ខ្ញុំបាទលោកគ្រូមហាជុំសូមគោរពជំរាបសួរដល់លោកអ្នកទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ដ៏ជ្រាលជ្រៅជាទីបំផុតណាបាទនៅរាត្រីថ្ងៃច័ន្ទ3កើតខែចែត្រឆ្នាំរោងឆស័កពុទ្ធសករាជ2568ត្រូវនឹងថ្ងៃទី31ខែមិនិនាឆ្នាំ2025ម៉ោង8:32នាទីបងប្អូនកូនក្មួយសិស្សគុណទាំងអស់ជាទីគោរពនិងជាទីស្រឡាញ់ខ្ញុំលោកគ្រូមហាជុំដោយការសន្យាពីម្សិលមិញថ្ងៃនេះខ្ញុំមក live ទូទាយនៅរាសីសម្រាប់ខែមេសាជូនដល់លោកអ្នកខែ4បាទអញ្ចឹងលោកអ្នកដែលបានឃើញនៅវីដេអូនេះសូមលោកអ្នកកុំភ្លេចជួយ share ពីព្រោះលោកគ្រូនឹងបានទូទាយនៅរាសីប្រចាំខែជូនមួយខែពេញណាបាទនៅក្នុងខែមេសាហ្នឹងយើងមានរឿងអីខ្លះដែលត្រូវជួបមានរឿងហេងមានរឿងសយមានរឿងឆុងមានរឿងអីត្រូវប្រុងប្រយ័ត្នហើយយើងមានលេខសំណាងលេខអ្វីខ្លះហើយយើងមានពណ៌សំណាងដែលជាពណ៌អីដែលយើងត្រូវប្រយ័ត្នប្រយែងទាំងអស់គ្នាចឹងសូមបងប្អូនកូនក្មួយសិស្សគុណទាំងក្នុងនិងក្រៅប្រទេសទាំងអស់ដែលកំពុងតាមដានទស្សនានេះត្រៀមឬមួយក៏អាចមានប៊ិចមានសភៅដើម្បីកត់ថាតើយើងជួបថ្ងៃណាហេថ្ងៃណាមិនល្អថ្ងៃណាដែលត្រូវប្រយ័ត្នបាទអញ្ចឹងជូនជូនជាទូទាយជូនលោកអ្នកបាទមួយខែពេញអញ្ចឹងលោកអ្នកសម្គាល់មើលខ្លួនឯងណាហើយកន្លងមកលោកអ្នកបានដឹងហើយព្រោះខ្ញុំទូទាយរាសីប្រចាំខែហ្នឹង4ឆ្នាំហើយអញ្ចឹងលោកអ្នកប្រហែលជាបានដឹងហើយណាបាទថាការទូទាយរបស់លោកគ្រូនឹងយ៉ាងម៉េចដែរត្រូវមិនត្រូវអានឹងអាស្រ័យលើលោកអ្នកអ្នកវិនិច្ឆ័យដោយខ្លួនឯងអញ្ចឹងខ្ញុំលោកគ្រូមហាជុំខ្ញុំនឹងមកបកស្រាយជូនដល់លោកអ្នកបាទរាល់ដងខ្ញុំកម្រឡាយម៉ោង8កន្លះណាដោយសារខ្ញុំជាប់រវល់ប៉ុន្តែឥឡូវនេះដោយសារតែការទូទាយរាសីប្រចាំខែវាត្រូវស៊ីពេលវេលាយូរដូច្នេះខ្ញុំក៏មករុះរាន់បញ្ញាប់ដើម្បីឲ្យឆាប់ចប់ហើយបងប្អូនកូនក្មួយសំណូមពរថាឲ្យលឿនបន្តិចបាទព្រោះរាសីប្រចាំខែឡាយទូទាយរាល់ដងដូចអូសបន្លាយដល់ម៉ោង2 10យប់អីក៏មានដែរចឹងអត់មានបញ្ហាអីទេណាបងប្អូនណាបាទអញ្ចឹងសូមបងប្អូនដែលបានចូលមកជួយ share ម្នាក់មួយម្នាក់មួយដើម្បីជាបុណ្យដើម្បីយកហេងទាំងអស់គ្នាហេតុអីបានថាជាបុណ្យយើង share ទៅឲ្យគេមើលគេឃើញគេដឹងអំពីរាសីហើយគេទទួលលៀបទទួលសំណាងយើងក៏ហេងទាំងអស់គ្នាណាបងប្អូនកូនក្មួយណាបាទអញ្ចឹងបងប្អូនកូនក្មួយខ្លះសួរឆ្នាំកុលបងប្អូនខ្លះសួរឆ្នាំមម៉ែបងប្អូនខ្លះសួរឆ្នាំរោងបងប្អូនខ្លះសួរឆ្នាំជូតបងប្អូនខ្លះសួរឆ្នាំឆ្លូវបាទជូតរោងមម៉ែឆ្លូវអីហ្នឹងមិនបាច់សួរទេឆ្លើយឲ្យទាំងអស់ប៉ុន្តែឆ្លើយតាមលេខរៀងណាឆ្លើយតាមលេខរៀងហ្នឹងគឺឆ្លើយពីឆ្នាំជូតទៅជូតឆ្លូវខាថោះរោងមួយសាញ់រហូតដល់កុលណាអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកមិនបាច់សួរទេទៅដល់លេខរៀងគឺចាំមើលទាំងអស់គ្នាអញ្ចឹងមិនបាច់ចាំសួរទេអ្នកឆ្នាំកុលសួរដល់ឆ្នាំកុលកាលអានឹងក៏មិនទាន់ដល់ដល់ពេលពីលេខរៀងទៅណាបងប្អូនណាបាទហើយខ្ញុំនិយាយនេះខ្ញុំនិយាយចង់ឲ្យបងប្អូនកូនក្មួយលោកចូលមកច្រើនបន្តិចអញ្ចឹងដើម្បីឲ្យខ្ញុំនឹងចាប់ផ្ដើមទូទាយជូនតែម្ដងកូនសុផលលៀបលោកគ្រូចង់ជាវកមួនស្នេហ៍បាទជាវបានកូនកមួនស្នេហ៍ប្រកែស័ក្តិសិទ្ធចិត្តអស់ហើយសល់សល់បន្តិចមែនតែនបាទសល់បន្តិចអត់សល់ច្រើនទេអញ្ចឹងបើចង់បានជាវឲ្យរួចណាបាទអញ្ចឹងកូនចៅទាំងអស់គ្នាណាជាទីស្រឡាញ់ជាទីគោរពអឺចិត្តដាច់ហើយបាទចិត្តដាច់ខែហើយថ្ងៃនេះថ្ងៃចុងក្រោយខែ3ណាស្អែកឡើងចូលដល់ខែ4ហើយអញ្ចឹងមកទូទាយទុកចាប់ពីស្អែកទៅយើងសម្គាល់មើលថាតើយើងយ៉ាងម៉េចអីយ៉ាងណាដែរណាបងប្អូនណាបាទហើយមួយវិញទៀតគឺចិត្តគៀកចូលឆ្នាំហើយបាទថ្ងៃនេះថ្ងៃ31អញ្ចឹងសល់5 10ថ្ងៃទៀតយើងចូលឆ្នាំថ្មីប្រពៃណីជាតិហើយអញ្ចឹងបងប្អូនកូនក្មួយសិស្សគុណទាំងក្នុងនិងក្រៅប្រទេសទាំងអស់គឺត្រៀមទទួលអំណរទេវតាឆ្នាំថ្មីឆ្នាំម្សាញ់បាទពុទ្ធសករាជ2569យើងឡើងមួយឆ្នាំទៀតអីបាទទេវតាឆ្នាំម្សាញ់ឆ្នាំនេះជីខ្លាបាទឆ្នាំនេះជីខ្លាណាអញ្ចឹងបងប្អូនកុំឆ្ងល់នេះម្សាញ់ត្រូវជីពោះហ៎មិនក៏អញ្ចឹងសង្ក្រានគេមានជីខ្លាបាទដូចយើងដាក់តាំងរូបនៅផ្ទះអញ្ចឹងក្បួនចិនណាបាទដាក់តាំងរូបអញ្ចឹងឆ្នាំម្សាញ់ប៉ុន្តែអត់តាំងរូបពស់ទេគេត្រូវតាំងរូបស្វាដើម្បីនាំលៀបនាំសំណាងហើយក៏ហេងហើយក៏កាក់កបហើយក៏ជោគជ័យទាំងអស់គ្នាណាបងប្អូនណាបាទអញ្ចឹងអ្នកដែលបានឃើញនៅវីដេអូនេះសូមកុំអស់រំលងខ្ញុំចាប់ផ្ដើមបើកក្បួននេះគឺចាប់ផ្ដើមទូទាយជូនតែម្ដងបាទអញ្ចឹងបងប្អូនទាំងអស់សូមកុំកុំទៅណាណាសូមកុំទៅណាលោកគ្រូនឹងទូទាយនៅរាសីជូនដល់លោកអ្នកទាំងអស់គ្នាទាំងបរោះទាំងស្ត្រីបាទឲ្យតែលោកអ្នកកំពុងទៅតាមដានទស្សនាគឺលោកគ្រូនឹងចាប់ផ្ដើមទូទាយជូនអញ្ចឹងសូមលោកអ្នកទាំងអស់ទទួលជួបទៅនឹងសេចក្តីសុខសេចក្តីចម្រើនបាទអញ្ចឹងឥឡូវនេះខ្ញុំគ្រូមហាជុំខ្ញុំនឹងទូទាយជូននៅឆ្នាំជូតបងប្អូនទាំងឡាយដែលកើតនៅឆ្នាំជូតសូមបងប្អូន comment លេខសំណាងគឺលេខ432 share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ432 លេខ432គឺជាលេខនាំលៀបនាំសំណាងអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំជូតឬមួយក៏មានបងប្អូនកើតឆ្នាំជូតឪពុកម្ដាយសាច់ញាតិកើតឆ្នាំជូតចង់ឲ្យរាសីឡើងចង់ឲ្យល្អសូមលោកអ្នក comment លេខសំណាងលេខ432 comment លេខ432ហើយ share វីដេអូលោកគ្រូមហាជុំ3ដងដាក់លេខ432ចំណែកពណ៌សំណាងគឺពណ៌ប្រផេះអញ្ចឹងពណ៌ប្រផេះណាហើយស្អែកថ្ងៃទី1លោកអ្នកអាចពាក់អាវពណ៌ប្រផេះដើម្បីនាំលៀបនាំសំណាងហើយហេងហើយក៏កាក់កបហើយក៏ជោគជ័យរីកចម្រើននៅក្នុងដួងជីវិតរបស់លោកអ្នកបាទអញ្ចឹងយើងផ្ដើមសម្រាប់លោកអ្នកដែលកើតឆ្នាំជូតលេខសំណាងលេខ432ពណ៌សំណាងគឺពណ៌ប្រផេះលោកអ្នកដែលកើតឆ្នាំជូតដើមខែមានលៀបចូលបងប្អូនណាបាទដើមខែមានលៀបចូលលៀបហ្នឹងគឺមានរបស់ចូលបាទលៀបនឹងលៀបរយៈយើងរបស់ណាចូលមកអញ្ចឹងអ្នកដែលកើតឆ្នាំជូតដើមខែ3សំទោសដើមខែ4ចូលមកគឺនឹងមានលៀបសំណាងហូរចូលមកភ្លាមគឺមានរបស់គឺមានទ្រព្យចូលមកយើងទិញបានយើងទិញទូរស័ព្ទបានយើងទិញឡានបានយើងទិញអ្វីក៏បានដែលជារបស់តិចឬច្រើនគឺដឹងថាចូលហើយអ្នកកើតឆ្នាំជូតដើមខែអញ្ចឹងដើមខែ4ចូលមកដល់គឺទទួលបាននៅរបស់បាននៅទ្រព្យគួរជាទីពេញចិត្តសម្រាប់យើងអញ្ចឹងអ្នកដែលកើតនៅឆ្នាំជូតលោកអ្នកនឹងទទួលបាននៅលៀបទទួលបាននៅសំណាងហើយលោកអ្នកហេងចូលមកអញ្ចឹងយើងចាំមើលទាំងអស់គ្នាមើលថាតើអ្នកកើតឆ្នាំជូតនឹងដើមខែមានលៀបចូលឬអត់ប៉ុន្តែលៀបនឹងមិនជាធំអីណាស់ណាទេហើយក៏ជាមិនតូចដែរយើងហៅថាលៀបអញ្ចឹងសូមជូនពរឲ្យលោកអ្នកមានលៀបមានសំណាងហើយក៏កាក់កបហើយក៏រីកចម្រើនទាំងអស់គ្នាអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំជូតដើមខែមានលៀបចូលហើយអ្នកកើតឆ្នាំជូតខ្លះមិនបាច់ចាំចូលដល់ដើមខែទេគាត់មានលៀបចាប់តាំងពីចុងខែ3នេះរួចទៅហើយអញ្ចឹងសូមជូនពរឲ្យលោកអ្នកដែលកើតឆ្នាំជូតសូមមានលៀបមានសំណាងហើយក៏ហេងហើយក៏រីកចម្រើននៅក្នុងឆ្នាំថ្មីនេះចឹងសូមបងប្អូនកូនក្មួយទាំងអស់ទទួលបាននៅពរជ័យសុខសប្បាយណាបាទហើយអ្នកដែលកើតឆ្នាំជូតពីថ្ងៃ6ដល់ថ្ងៃ9មានរឿងពិបាកចិត្តបាទពីថ្ងៃ6ដល់ថ្ងៃ9មានរឿងពិបាកចិត្តបងប្អូនណាបាទចឹងចាប់ពីថ្ងៃទី6ដល់ថ្ងៃទី9អ្នកកើតឆ្នាំជូតនឹងមានរឿងលំបាកចិត្តរឿងលំបាកចិត្តនេះសួរខ្ញុំថាតើរឿងលំបាកចិត្តនោះរឿងអីគេអញ្ចឹងពីថ្ងៃ6ដល់ថ្ងៃ9នឹងមានរឿងពិបាកចិត្តហើយបើសួរថារឿងពិបាកចិត្តនោះរឿងអ្វីគេគឺខ្ញុំអត់ដឹងថាវាមានរឿងអីដែលត្រូវពិបាកចិត្តទេប៉ុន្តែគ្រាន់តែថារឿងពិបាកចិត្តនឹងចូលមកសម្រាប់អស់លោកលោកស្រីអ្នកនាងកញ្ញាដែលកើតនៅឆ្នាំជូតអញ្ចឹងអ្នកដែលកើតឆ្នាំជូតគឺមានរឿងពិបាកចិត្តអញ្ចឹងបើមានរឿងពិបាកចិត្តយើងត្រូវត្រៀមមករួចណាលោកគ្រូមហាជុំបានទូទាយឲ្យអញរួចហើយនេះថាពីថ្ងៃ6ដល់ថ្ងៃ9មានរឿងពិបាកចិត្តអញ្ចឹងអញកុំពិបាកចិត្តពេលខ្លះអារឿងដែលយើងលំបាកចិត្តហ្នឹងវារឿងអត់ប្រយោជន៍ពេលខ្លះអារឿងដែលយើងគិតអារឿងដែលយើងលំបាកហ្នឹងវាមិនមែនជារឿងមួយដែលយើងត្រូវគិតអញ្ចឹងរឿងខ្លះដែលគួរគិតក៏គិតរឿងណាមិនគួរគិតយើងមិនបាច់គិតទេបងប្អូនកូនក្មួយណាបាទអញ្ចឹងសូមបងប្អូនកូនក្មួយទាំងឡាយដែលកំពុងតាមដានទស្សនានៅការផ្សាយផ្ទាល់របស់លោកគ្រូមហាជុំនេះសូមលោកអ្នកកុំភ្លេច comment លេខសំណាងគឺលេខ432ចំណែកពណ៌សំណាងពណ៌ប្រផេះអញ្ចឹងពីថ្ងៃ6ដល់ថ្ងៃ9ខែ4នេះគឺលោកអ្នកនឹងមានរឿងពិបាកចិត្តអញ្ចឹងរឿងពិបាកចិត្តយើងដឹងមុនអញ្ចឹងយើងអត់ពិបាកទេមិនមែនឲ្យតែខ្ញុំនិយាយហ្នឹងថាត្រូវពិបាកចិត្តលោកអ្នកត្រូវតែលំបាកចិត្តអត់ទេពេលខ្លះយើងអាចកែខៃបានពីព្រោះថាលោកគ្រូមហាជុំបានជំរាបប្រាប់លោកអ្នកឲ្យថាมันគួរពិបាកចិត្តទៀតទេអញ្ចឹងសូមលោកអ្នកទាំងអស់គ្នាត្រូវតែប្រយ័ត្នប្រយែងបាទកុំឲ្យអារឿងលំបាកចិត្តនេះកើតឡើងមកហើយអ្នកដែលកើតឆ្នាំជូតដដែលបាទអ្នកដែលកើតឆ្នាំជូតដដែលចន្លោះពីថ្ងៃទី17ដល់ថ្ងៃ21ពីថ្ងៃទី17ដល់ថ្ងៃទី21ពីថ្ងៃ17ដល់ថ្ងៃទី21អ្នកដែលកើតឆ្នាំជូតនឹងមានវិបត្តិសេដ្ឋកិច្ចបាទមានវិបត្តិសេដ្ឋកិច្ចមានវិបត្តិសេដ្ឋកិច្ចនឹងវិបត្តិយ៉ាងម៉េចគឺលោកអ្នកអាចខ្វះខាតលុយកាក់ឬមួយក៏បង្វិលអត់ជុំណែពីថ្ងៃ17ដល់ថ្ងៃទី21ខែមេសាលោកអ្នកដែលកើតនៅឆ្នាំជូតអាចនឹងមានវិបត្តិសេដ្ឋកិច្ចកើតឡើងចឹងវិបត្តិសេដ្ឋកិច្ចកើតឡើងនេះសំដៅទៅលើការបង្វិលលុយមិនទាន់ឬមួយក៏ការខ្វះខាតលុយកាក់ឬមួយក៏បញ្ហារាំងស្ទះចឹងលោកអ្នកដែលកើតឆ្នាំជូតថ្ងៃ17ចូលឆ្នាំថ្មីប្រពៃណីជាតិរួចដែរ ចឹងយើងត្រូវប្រយ័ត្នប្រយែងពេលដែលយើងធ្វើដំណើរកំសាន្តឬមួយក៏យើងទៅដើរលេងនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិហ្នឹងលោកអ្នកចាយវាយឲ្យត្រូវខ្ទង់លោកអ្នកចាយវាយឲ្យត្រូវខ្ទង់ណាកុំកុំកុំចាយវាយខុសខ្ទង់អញ្ចឹងកាលណាដែលយើងចាយវាយត្រូវខ្ទង់នោះយើងនឹងមិនមានវិបត្តិសេដ្ឋកិច្ចកើតឡើងទេបើសិនជាចាយវាយមិនត្រូវខ្ទង់នោះទេពីថ្ងៃ17ដល់ថ្ងៃ21លោកអ្នកនឹងមានវិបត្តិសេដ្ឋកិច្ចកើតឡើងអញ្ចឹងវិបត្តិសេដ្ឋកិច្ចហ្នឹងមិនមែនរឿងប្រទេសជាតិមិនមែនរឿងអ៊ុយក្រែនរុស្ស៊ីទេគឺវិបត្តិសេដ្ឋកិច្ចគឺបុគ្គលយើងតែម្ដងអញ្ចឹងយើងត្រូវរិះត្រូវធ្វើត្រូវចាំថាណអញវាអញ្ចេះអញវាចុះអញ្ចឹងត្រូវតែប្រយ័ត្នប្រយែងបន្តិចចន្លោះពីថ្ងៃទី17ដល់ថ្ងៃទី21មានវិបត្តិសេដ្ឋកិច្ចអញ្ចឹងអ្នកដែលកើតឆ្នាំជូតនៅចុងខែបាទអ្នកដែលកើតឆ្នាំជូតនៅចុងខែនឹងលក់របស់ដាច់បងប្អូនណាបាទអ្នកដែលកើតឆ្នាំជូតនៅចុងខែលក់របស់ដាច់អញ្ចឹងលោកអ្នកដែលកើតឆ្នាំជូតចុងខែ4លក់របស់ដាច់ណាបងប្អូនណាបាទហើយបងប្អូនសួរខ្ញុំថាលោកគ្រូលក់របស់ដាច់ហ្នឹងលក់អីគេដាច់អានឹងខ្ញុំអត់ដឹងដែរគ្រាន់តែគេថាលោកអ្នកដែលកើតនៅឆ្នាំជូតចុងខែលក់របស់ដាច់ណាបងប្អូនណាបាទអញ្ចឹងលក់របស់ដាច់ហ្នឹងគឺលក់អីគេខ្ញុំអត់ដឹងថាលក់អីទេដូចខ្ញុំបានជំរាបជូនលោកលោកស្រីអ្នកនាងកញ្ញាអញ្ចឹងថានឹងលក់របស់ដាច់នៅចុងខែ4ហ្នឹងអញ្ចឹងបើសិនជាលោកអ្នកមានរបស់ណាមួយដែលលក់មិនទាន់ដាច់ខ្ញុំសូមជូនពរឲ្យលោកអ្នកលក់ឲ្យដាច់បាទដូចអ្វីដូចចិត្តដូចបំពងដូចអ្វីដែលលោកអ្នកប៉ងប្រាថ្នាទៅចង់លក់អីឲ្យដាច់នងទៅដូចសក្តីដែលលោកអ្នកប៉ងអញ្ចឹងឆ្នាំជូតចុងខែលក់របស់ដាច់ប៉ុន្តែខ្ញុំសូមជំរាបជូនថាអ្នកដែលកើតនៅឆ្នាំជូតនៅក្នុងខែ4នេះក៏នឹងមានគេចំណែនក៏នឹងមានគេនិន្ទាក៏នឹងមានគេឈ្នាននេះផងដែរអញ្ចឹងអ្នកដែលកើតឆ្នាំជូតនៅក្នុងខែ4សូមរក្សាផ្លូវចិត្តឲ្យរឹងមាំគឺលោកអ្នកអាចមានគេចំណែនអាចមានគេឈ្នាននេះដោយសារតាមជើងលេខគេថាយើងវាមានលៀបចូលច្រើនអញ្ចឹងអាលៀបចូលច្រើនហ្នឹងហើយដែលអាចឲ្យគេអឺដែលអាចឲ្យគេចំណែននិន្ទាឈ្នាននេះយើងហើយអ្នកដែលចំណែននិន្ទាឈ្នានយើងនេះនេះយើងហ្នឹងអត់មានអ្នកឆ្ងាយទេគឺមានអ្នកដែលចិត្តចិត្តហ្នឹងបាទអញ្ចឹងយើងយើងក៏កុំទៅឈឺក្បាលហាលថ្ងៃជាមួយយើងកុំទៅខ្វល់ជាមួយអ្នកកើតឆ្នាំជូតនឹងបាទអញ្ចឹងកាលណាតែយើងមិនខ្វល់ជាមួយទេគឺយើងបានល្អជោគជ័យរីកចម្រើនមកវិញហើយប៉ុន្តែបើយើងខ្វល់ខ្វាយជាមួយគឺវាអត់មានបានសាច់ការអីកើតឡើងទេអញ្ចឹងអ្នកដែលកើតឆ្នាំជូតកុំខ្វល់នៅក្នុងខែ4ហ្នឹងគឺវាអាចមានវិបត្តិសេដ្ឋវាអាចមានការចំណែននិន្ទាឈ្នាននេះហើយក៏អាចមានបញ្ហាណាមួយពេលខ្លះយើងភ្លេចគិតយើងកន្លែងតែគិតកន្លែងតែខ្វល់រឿងអត់ប្រយោជន៍អញ្ចឹងយើងក៏អឺអត់បានផលប្រយោជន៍អីមកដល់យើងដែរអញ្ចឹងបងប្អូនកូនក្មួយអ្នកដែលកើតឆ្នាំជូតដូចខ្ញុំបានជំរាបជូនអញ្ចឹងលោកអ្នកបានឃើញហើយ comment លេខសំណាងលេខ432ចំណែកពណ៌សំណាងគឺពណ៌ប្រផេះណាបងប្អូនកូនក្មួយណាបាទហើយរឿងវិបត្តិសេដ្ឋកិច្ចគឺបងប្អូនកូនក្មួយមួយចំនួនគឺមានប៉ុន្តែបើយើងមានវិបត្តិសេដ្ឋកិច្ចហើយបើលោកអ្នកជឿជាក់លោកគ្រូមហាជុំសូមណែនាំនៅវត្ថុមង្គលមួយជូនដល់លោកអ្នកបាទលោកអ្នកទាំងអស់គ្នានេះគឺជាវត្ថុមង្គលមួយដែលគេហៅថាខ្សែដៃខ្សែដៃនេះគឺជាប្រភេទខ្សែដៃយុគ9នេះខ្សែដៃយុគ9នេះគឺខ្ញុំដាក់ពណ៌ស្វាយបាទពណ៌ស្វាយនេះគឺមាន5គ្រាប់ដែលតំណាងឲ្យវត្តនៃអាយុរបស់យើងអញ្ចឹងនៅក្នុងរយៈពេល20ឆ្នាំនេះយើងឲ្យលោកអ្នកពាក់ខ្សែដៃយុគ9នេះដើម្បីឈរជើងឲ្យនឹងដើម្បីឲ្យរាសីឡើងដើម្បីឲ្យកាក់កបដើម្បីឲ្យរីកចម្រើននៅខ្សែដៃយុគ9នេះហើយនេះគេហៅថាខ្សែដៃ5ធាតុខ្សែដៃ5ធាតុនេះគឺជាប្រភេទខ្សែដៃពាក់កាត់ឆុងលើករាសីនាំលៀបនាំសំណាងអញ្ចឹងបងប្អូនកូនក្មួយខ្សែដៃនេះគឺប្រភេទខ្សែដៃ VIP ដែលជាខ្សែដៃត្បូងធម្មជាតិពិត100%ពាក់មិនហើពណ៌ពាក់មិនស្លេកពាក់មិនស្លកនេះត្បូងធម្មជាតិណាបងប្អូនណាបាទក្រោយបងប្អូនយកទៅពាក់បងប្អូននឹងមានលៀបមានសំណាងបងប្អូននឹងហេកបងប្អូននឹងកាក់កបព្រោះខ្សែដៃនេះគេហៅថាខ្សែដៃដោះបំណុលហេតុអីបានខ្ញុំប្រើពាក្យដោះបំណុលដោយសារតែខ្សែដៃស្រូបលុយដោះបំណុលហេតុអីបានខ្ញុំប្រើពាក្យខ្សែដៃស្រូបលុយដោះបំណុលបែរថាតែយើងរាសីធ្លាក់យើងរកស៊ីអត់បានកាលណាយើងរកស៊ីអត់បានយើងប្រភពចំណូលយើងអត់មានទេហើយកាលណាទៅប្រភពចំណូលអត់មានយើងជពាក់គេគ្មានលុយសងគេទេប៉ុន្តែបើយើងពាក់ខ្សែដៃនេះហើយគឺរាសីយើងនឹងឡើងរាសីយើងឡើង គឺយើងមានលុយមានទ្រព្យមានសម្បត្តិយើងអាចសងគេវិញបានហើយអញ្ចឹងយើងហេងយើងកាក់កបអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកជឿលោកអ្នកអាចជាវនៅខ្សែដៃនេះយកទៅពាក់បានគឺខ្សែដៃឈុត VIP យើងពាក់ម្ដងទាំងពីរតែម្ដងសម្រាប់បងប្អូនមិត្តនារីយកទៅពាក់ទៅលក់ដូរដាច់រស់ស៊ីមានបានកាក់កបដោះបំណុលស្រូបលុយធ្វើអ្វីក៏កាក់កបរាសីឡើងហើយចឹងអត់មានវិបត្តិសេដ្ឋកិច្ចកើតឡើងទេហើយចូលឆ្នាំថ្មីប្រពៃណីជាតិលោកអ្នកធ្វើដំណើរទៅទីជិតទីឆ្ងាយក៏ជួបនៅសុខសប្បាយហើយក៏កាក់កបហើយក៏រីកចម្រើនផងដែរអញ្ចឹងលោកអ្នកអាចជាវនៅប្រភេទខ្សែដៃយុគ9និងខ្សែដៃអឺ5ធាតុកាត់ឆុងលើករិស័យនេះបានលោកអ្នកយកទៅពាក់ទៅគឺមិនខកបំណងទេហើយចំណែកបងប្អូនកូនក្មួយលោកអ្នកដែលមានវិបត្តិស្នេហាមានវិបត្តិស្នេហាមានបញ្ហាកើតឡើងប្តីមានស្រីប្តីរត់ចោលផ្ទះឬមួយក៏គេធ្វើស្នេហ៍យកប្តីយើងឬមួយក៏វាមានបញ្ហាណាមួយគ្រួសារមិនចុះសម្រុងគ្នានិយាយមិនស្ដាប់ឬមួយក៏វាមានបញ្ហាពាក់ព័ន្ធជាមួយចវាយនាយមិនអាណិតមិនស្រឡាញ់មិនពេញចិត្តធ្វើបាបចំណែននិន្ទាឈ្នានេះយើងលោកអ្នកអាចជាវកមួនស័ក្តិសិទ្ធិរបស់លោកគ្រូមហាជុំបានកមួនស្នេហ៍ស័ក្តិសិទ្ធិគឺប្រកែណាស់លោកអ្នកចង់ជាវគឺលោកអ្នកយកទៅពាក់ក្រោយទៅពីលោកអ្នកលៀបហើយគឺប្តីមានស្រីក៏ត្រឡប់មកស្រឡាញ់យើងចវាយនាយដែលគេមិនពេញចិត្តយើងក៏ត្រូវគ្នាមួយយើងវិញហើយអ្នកដែលថាទៅធ្វើការចវាយនាយគេស្អប់គេមិនស្រឡាញ់គេមិនពេញចិត្តលោកអ្នកក៏អាចត្រូវឲ្យគេស្រឡាញ់ពេញចិត្តអាណិតលើយើងដែរអញ្ចឹងវាជួយយើងបានកម្រួនស្នេហ៍ស័ក្តិសិទ្ធិនេះជាពិសេសរឿងស្នេហាប្តីប្រពន្ធប្តីនិយាយមិនស្ដាប់ប្តីរកលុយបានមិនដែលឲ្យអានឹងលោកអ្នកអាចជាវកម្រួនស្នេហ៍ស័ក្តិសិទ្ធិរបស់លោកគ្រូមហាជុំយកទៅលៀបលោកអ្នកនឹងបានល្អសប្បាយរីករាយលោកអ្នកលៀបប្រវេមាត់លើប្រវេមាត់ក្រោមចាមស្ដាំចាមឆ្វេងក្រោយទៅពីលោកអ្នកលៀបហើយគឺអ្វីអ្វីគ្រប់យ៉ាងល្អណាទោះបីត្រូវស្នេហ៍ត្រូវស្នូកឈាមរដូវឬមួយក៏ស្នេហ៍កម្រិតណាក៏លោកអ្នកអាចលៀបបានដែរហើយអត់បាបប្រកម្មទេណាមិនមែនយកទៅធ្វើស្នេហ៍ដាក់ឈាមរដូវធ្វើបាបដណ្ដើមប្តីគេទេព្រោះប្រសិទ្ធិនេះបើយកទៅដណ្ដើមប្តីគេយកអត់បានទេប៉ុន្តែបើយករកស៊ីយកឲ្យប្តីស្រឡាញ់យកឲ្យអីហ្នឹងគឺនឹងមានលៀបមានសំណាងអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកអាចជាវកមួនស្នេហ៍ស័ក្តិសិទ្ធិនេះបានណាបងប្អូនណាបាទ chat ចូល page ទៅឬមួយក៏តំណាក់តំណងតាមលេខ Telegram លោកអ្នក save លេខ Telegram សាត chat សួរណា07គុត29 29 38 099 40គុត86 37ហើយខ្ញុំសូមផ្ដាំទៅអ្នក TikTok ផងអ្នក TikTok chat មកលោកគ្រូច្រើនមែនតើប៉ុន្តែខ្ញុំអត់មានពេលតបទេអញ្ចឹងបើចង់តបកុំតបកុំ chat ក្នុង TikTok ណា chat តាមទូរស័ព្ទមកវិញទៅតាម Facebook ឬមួយក៏តាម page លោកគ្រូមហាជុំនឹងទៅបាទអញ្ចឹងអរគុណលោកអ្នកជាអណែកណាអ្នកដែលកើតឆ្នាំជូតរាសីរបស់លោកអ្នកល្អខ្លះអាក្រក់ខ្លះប៉ុន្តែមិនអីទេល្អច្រើននៅក្នុងខែ4នេះអញ្ចឹងលោកអ្នក comment លេខសំណាងគឺលេខ432ពណ៌សំណាងគឺពណ៌ប្រផេះអញ្ចឹងជូនពរឲ្យលោកអ្នកបានកាក់កបសុខសប្បាយណាអ្នកកើតឆ្នាំជូតបាទហេងហើយរីកចម្រើនទាំងអស់គ្នាហើយក៏ជោគជ័យទាំងអស់គ្នាបងប្អូនណាអ្នកកើតឆ្នាំជូតបាទអញ្ចឹងឥឡូវនេះខ្ញុំបញ្ចប់ពីឆ្នាំជូតខ្ញុំសូមចូលដល់ឆ្នាំឆ្លូវបាទឆ្នាំឆ្លូវលោកអ្នកដែលកើតនៅឆ្នាំឆ្លូវលោកអ្នកដែលបានឃើញនៅវីដេអូនេះសូមកុំអស់រំលងសូមលោកអ្នក comment លេខសំណាងគឺលេខ842ហើយពណ៌សំណាងពណ៌លឿងបាទលេខសំណាងលេខ842ពណ៌សំណាងពណ៌លឿងអញ្ចឹងបងប្អូនកូនក្មួយទាំងឡាយដែលកើតនៅឆ្នាំឆ្លូវលេខសំណាងលេខ842ចំណែកពណ៌សំណាងពណ៌លឿងលោកអ្នកដែលកើតឆ្នាំឆ្លូវឬមួយក៏លោកអ្នកដែលមានបងប្អូនស្វាមីកូនចៅដែលកើតនៅឆ្នាំឆ្លូវសូមបងប្អូន comment លេខ842ហើយ share វីដេអូលោកគ្រូមហាជុំដាក់លេខ842លេខ842គឺជាលេខនាំលៀបនាំសំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវបាទអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវរាសីរបស់លោកអ្នកស្អែកលោកអ្នកពាក់អាវពណ៌លឿងបាទពាក់អាវពណ៌លឿងគឺជាពណ៌លៀបពណ៌សំណាងរបស់លោកអ្នកបាទអញ្ចឹងឆ្នាំឆ្លូវ842លេខសំណាងណាដើមខែ4ចូលមកដល់លោកអ្នកដែលកើតនៅឆ្នាំឆ្លូវលោកអ្នកថែរក្សាសុខភាពបន្តិចណែដើមខែ4លោកអ្នកកើតឆ្នាំឆ្លូវថែរក្សាសុខភាពព្រោះថាចូលដល់ខែ4ភ្លាមលោកអ្នកនឹងឈឺបាទលោកអ្នកនឹងឈឺហើយហើយអ្នកខ្លះមិនបាច់ចូលដល់ខែ4ទេឈឺតាំងពីថ្ងៃទី31ខែ3នឹងទៅចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវដើមខែត្រូវថែរក្សាសុខភាពប្រយ័ត្នសុខភាពបន្តិចណាបាទប្រយ័ត្នសុខភាពបន្តិចបាទបើមិនប្រយ័ត្នសុខភាពទេជំងឺរបស់លោកអ្នកអាចវិវត្តទៅឈឺខ្លាំងចឹងអ្នកដែលកើតឆ្នាំឆ្លូវត្រូវថែរក្សាសុខភាពបាទត្រូវថែរក្សាសុខភាពបន្តិចព្រោះជើងលេខប្រាប់ថាខែ4នេះលោកអ្នកត្រូវប្រយ័ត្នសុខភាពណាដើមខែឈឺបាទចឹងធ្វើការធ្វើឲ្យស្មានកម្លាំងណាកុំឲ្យវាលឹះកម្លាំងទី1ទី2ត្រូវយកចិត្តទុកដាក់ខ្លួនឯងឲ្យបានច្រើនបន្តិចនោះនឹងល្អនឹងជោគជ័យមកវិញចឹងអ្នកដែលកើតនៅ អ្នកដែលកើតនៅឆ្នាំឆ្លូវដើមខែលោកអ្នកឈឺអត់សូវសប្បាយចិត្តទេអត់សូវរីករាយទេហេតុអីបានមិនសូវសប្បាយចិត្តហេតុអីបានមិនរីករាយអត់ទៅសប្បាយចិត្តទៅរីករាយយ៉ាងម៉េចកើតបើវាឈឺនោះអញ្ចឹងយើងយើងយើងថែរក្សាសុខភាពទៅយើងល្អមកវិញយើងជោគជ័យមកវិញឯណាបងប្អូនណាបាទអ្នកកើតឆ្នាំឆ្លូវដើមខែថែសុខភាពបាទហើយមិនមែនខ្ញុំទាយថាអូលោកអ្នកដើមខែឆ្នាំឆ្លូវឈឺហ្នឹងត្រូវតែឈឺទាំងអស់អត់ទេវាអាចមិនឈឺដែរប្រសិនបើយើងចេះថែរក្សាការពារនៅសុខភាពរបស់យើងចឹងសូមជូនពរឲ្យលោកអ្នកសុខសប្បាយកាក់កបឲ្យឲ្យជាសត្វបាត់ពីជំងឺចឹងអ្នកដែលបានឃើញ comment លេខសំណាង942ខែ1នេះថ្ងៃណាល្អថ្ងៃណាជោគជ័យចង់ឲ្យកាក់កបពាក់អាវពណ៌ពណ៌លឿងបាទព្រោះពណ៌លឿងគឺជាពណ៌សំណាងរបស់យើងហើយអ្នកដែលកើតនៅឆ្នាំឆ្លូវពីថ្ងៃទី7ដល់ថ្ងៃទី10បាទអ្នកដែលកើតឆ្នាំឆ្លូវពីថ្ងៃទី7ដល់ថ្ងៃទី10លោកអ្នកនឹងមានលៀបចូលលៀបមិនដឹងខ្លួនសុកសុកស្រាប់តែមានលៀបចូលមកបាទសុកសុកស្រាប់តែមានលៀបចូលមកនេះពីថ្ងៃទី7ដល់ថ្ងៃទី10ហ្នឹងមានលៀបចូលបងប្អូនណាបាទមិនដឹងមានលៀបអីទេលៀបគេឲ្យលៀបគេជូនឬមួយក៏លៀបអីអត់ដឹងទេប៉ុន្តែគ្រាន់តែថាពីថ្ងៃទី7ដល់ថ្ងៃទី10លោកអ្នកដែលកើតនៅឆ្នាំឆ្លូវហ្នឹងគឺមានលៀបចូលបាទមានលៀបចូលហើយសួរថាចូលចូលស្អីគេលៀបហ្នឹងគ្រូមហាជុំខ្ញុំអត់ដឹងប៉ុន្តែលៀបលៀបអត់ដឹងខ្លួនទៀតមិនមែនលៀបទៅអូអញដាក់លក់ផ្ទះយូរហើយលក់មិនដាច់អញធ្វើអីយូរអត់ទេលៀបហ្នឹងគឺសុកសុកគឺគេយកមកឲ្យហ្មងអង់គ្លេសគេថា surprise ណាបាទមក surprise ឬមួយមកប្រែងយើងយកហ្មងណាបាទអញ្ចឹងពីថ្ងៃទី7ដល់ថ្ងៃទី10លោកអ្នកដែលកើតនៅអឺឆ្នាំឆ្នាំឆ្លូវហ្នឹងគឺលោកអ្នកត្រូវមានលៀបចូលមកលៀបអត់ដឹងខ្លួនអញ្ចឹងសូមឲ្យលោកអ្នកដែលកើតឆ្នាំឆ្លូវយើងសប្បាយចិត្តយើងរីករាយហើយយើងនឹងទទួលបានលៀបទទួលបានសំណាងទាំងអស់គ្នាហើយយើងចង់ដឹងថាលៀបនឹងលៀបអីគេបាទខ្ញុំជូនពរឲ្យវាមានលៀបធំទាំងអស់គ្នាទៅព្រោះថាលៀបនឹងមិនមែនលៀបតូចទេគឺលៀបធំបាទចូលមកពីថ្ងៃ7ដល់ថ្ងៃទី10លោកអ្នកនឹងមានលៀបលោកអ្នកនឹងមានសំណាងចូលមកបាទអញ្ចឹងសូមជូនពរលោកអ្នកឲ្យបានកាក់កបរីកចម្រើនហើយរកស៊ីមានបានតិចតិជុំសុខដុមរមនាមានលៀបមានជ័យរហូតតរៀងទៅណាបងប្អូនកូនក្មួយណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំឆ្លូវដដែលពីថ្ងៃទី15ដល់ថ្ងៃទី18បាទពីថ្ងៃទី15ដល់ថ្ងៃទី18លោកអ្នកអឺលោកអ្នកប្រយ័ត្នមាត់កពាក្យសម្ដីបាទប្រយ័ត្នពាក្យសម្ដីបន្តិចណាបងប្អូនកូនក្មួយណាបាទពីថ្ងៃ15ដល់ថ្ងៃទី18បងប្អូនកូនក្មួយដែលកើតនៅឆ្នាំឆ្លូវសូមប្រយ័ត្នមាត់កពាក្យសម្ដីថ្ងៃ15ដល់ថ្ងៃ18ហ្នឹងគឺចំថ្ងៃចូលឆ្នាំខ្មែរមែនទេបងប្អូនណោះបាទអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកថ្ងៃចូលឆ្នាំហ្នឹងកុំឲ្យសប្បាយកើតជាទុក្ខកុំឲ្យក្តីរីករាយតហឹងអឿងកងអបអសាទរអំណរឆ្នាំថ្មីហ្នឹងវាคล้ายទៅជាការមានទុក្ខមានវិបត្តិកើតឡើងអញ្ចឹងលោកអ្នកពីថ្ងៃទី15និយាយរួមថ្ងៃចូលឆ្នាំថ្មីហ្នឹងសូមឲ្យលោកអ្នកប្រយ័ត្នរឿងពាក្យសម្ដីបន្តិចណារឿងដែលគួរនិយាយចាំនិយាយរឿងដែលគួរមាត់ចាំមាត់រឿងដែលមិនគួរនិយាយមិនបាច់និយាយទេព្រោះវាអត់បានប្រយោជន៍អីទេអញ្ចឹងពីថ្ងៃ15ដល់ថ្ងៃទី18សូមលោកអ្នកទាំងឡាយដែលកើតនៅឆ្នាំឆ្លូវហ្នឹងណាបាទសូមលោកអ្នកប្រយ័ត្នមាត់កពាក្យសម្ដីបន្តិចរឿងណានិយាយនិយាយរឿងណាអត់ធ្មត់អត់ធ្មត់រឿងណាអត់អោនអត់អោនពីព្រោះថាចូលឆ្នាំមែនទេបងប្អូនកូនក្មួយមួយចំនួនលោកអ្នកអញ្ជើញទៅជួបជុំមិត្តភ័ក្តិបងប្អូនអីលោកអ្នកតែងតែមានការជួបជុំហើយបាទហើយតែមានការជួបជុំមានទឹកបដូរនិស័យហើយហើយក៏តែមានទឹកបដូរនិស័យហ្នឹងវារៀងក្លាហានបន្តិចមាត់នឹងនិយាយទៅអញ្ចឹងវាអាចមានគេបកែប្រកាន់ណាបងប្អូនណាបាទអញ្ចឹងសូមលោកអ្នកប្រយ័ត្នប្រយែងបន្តិចរឿងមាត់ក៏រឿងពាក្យសម្ដីហ្នឹងសូមឲ្យបើថាបើគេមាត់ធំដាក់យើងយើងអត់ធ្មត់ទៅហើយយើងក៏អត់ធ្មត់ដាក់គេទៅអញ្ចឹងសំសុកណាបងប្អូនណាបាទព្រោះកាលណាទៅឆ្លោះគ្នាកាលណាទៅខឹងគ្នាវាអត់មានរឿងជាប្រយោជន៍អីទេអញ្ចឹងអ្នកដែលកើតឆ្នាំឆ្លូវសូមជូនពរឲ្យរួចទុករួចទោសរួចភ័យរួចព្រួយទាំងអស់គ្នាណាបាទពីថ្ងៃ15ដល់ថ្ងៃ18ពីថ្ងៃ23ដល់ថ្ងៃទី26បាទអ្នកកើតឆ្នាំឆ្លូវពីអ្នកពីថ្ងៃទី23ដល់ថ្ងៃទី26បាទពីថ្ងៃ23ដល់ថ្ងៃ26ប្តីឲ្យកាដូបាទប្តីឲ្យកាដូណែអីលយដល់ឆ្នាំឆ្លូវនេះប្តីឲ្យកាដូបាទបើលោកគ្រូខ្ញុំអត់ប្តីផងធ្វើម៉េចទៅអាសង្សារឲ្យកាដូឬមួយក៏អ្នកជាទីស្រឡាញ់អីចឹងទៅណាបាទហើយបើអត់សង្សារអត់ប្តីបានអ្នកណាឲ្យកាដូកូនចៅអីហ្នឹងវាយកកាដូយកមកឲ្យអញ្ចឹងនេះថ្ងៃ23ដល់ថ្ងៃទី26ប្តីឲ្យកាដូបានន័យថាអ្នកដែលជាទីស្រឡាញ់របស់យើងនឹងណាបាទគាត់នឹងឲ្យកាដូមកដល់យើងអញ្ចឹងយើងចង់ដឹងថាតើកាដូនេះជាកាដូអីតើចាំអ៊ុតមើលថ្ងៃ23ដល់ថ្ងៃ26ហើយបើសិនជា បើលោកគ្រូប្រាប់ថាស្អីនោះខ្ញុំមិនដឹងដែរកូនហើយខ្ញុំមិនដឹងទេបាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវពីថ្ងៃ23ដល់ថ្ងៃទី26លោកអ្នកនឹងមានអឺអឺអឺកាដូពីអ្នកដែលជាទីស្រឡាញ់របស់យើងអញ្ចឹងលោកគ្រូខ្ញុំខ្ញុំអត់ប្តីផងអ្នកណាទៅសង្សារហើយបើអត់សង្សារទៀតកូននៃហ្នឹងអាហ្នឹងសិតតែជាអ្នកដែលជាទីស្រឡាញ់របស់យើងហើយបាទអញ្ចឹងយើងចាំអ៊ុតមើលទាំងអស់គ្នាណាអ្នកដែលកើតឆ្នាំឆ្លូវហ្នឹងតើនឹងមានរឿងអីកើតឡើងហើយនឹងមានកាដូអីកើតឡើងចន្លោះពីថ្ងៃ23ដល់ថ្ងៃ26អញ្ចឹងលោកអ្នកជួយប្រាប់ខ្ញុំផងណាបងប្អូនណាបាទអញ្ចឹងហើយអ្នកដែលកើតឆ្នាំឆ្លូវចុងខែរឿងដែលដោះស្រាយយូរហើយមិនចេញបានន័យថាដោះចេញនេះបងប្អូនណាបាទឧទាហរណ៍ថាយើងឆ្នាំឆ្លូវយើងមានរឿងមួយចំនួនបាទដោះស្រាយអត់ចេញទេបាទចុងខែណាដោះអត់ចេញរឿងនោះវាកើតឡើងយូរយារណាស់មកហើយកើតឡើងមិនដឹងពេលណាពេលណីទេប៉ុន្តែស្រាប់តែដល់ចុងខែ4ហ្នឹងមិនដឹងយ៉ាងម៉េចស្រាប់តែវាដោះស្រាយចេញចឹងរឿងដែលកកស្ទះរឿងរឿងដែលរាំងស្ទះរឿងដែលធ្វើអ្វីមួយមិនមិនជោគជ័យកន្លងមកដែលយើងធ្វើឲ្យវាអត់ជោគជ័យធ្វើឲ្យវាវាបរាជ័យអីហ្នឹងណាបងប្អូនកូនក្មួយណាបាទអញ្ចឹងលោកអ្នកអាចអឺដោះស្រាយចេញនៅចុងខែអឺនៅចុងខែមេសាអញ្ចឹងនៅចុងខែមេសាលោកអ្នកកើតឆ្នាំឆ្លូវគឺនឹងត្រូវដោះស្រាយចេញនៅរឿងរ៉ាវមួយចំនួនដែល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 យើងនឹងកំពុងតែជួបប្រទះអ៊ំម៉ាថាយើងមានរឿងមួយវារាំងស្ទះយូរហើយវាដោះអត់ចេញទេវាមានបញ្ហាកើតឡើងអញ្ចឹងចាប់ពីចុងខែ4ហ្នឹងទៅស្រាប់តែវាដោះចេញអញ្ចឹងអ្វីដែលដែលរាំងស្ទះអ្វីដែលមិនដូចបំណងគឺវានឹងប្រែមកដូចបំណងមកវិញអញ្ចឹងខ្ញុំសូមគោរពជូនពរជូនជ័យសិរីសួស្តីវិបុលសុខមហាប្រសើរជូនចំពោះអស់លោកអ្នកទាំងអស់គ្នាសូមជួបប្រទះទៅនឹងសេចក្តីសុខគ្រប់យ៉ាងណាបងប្អូនណាបាទរ៉ូស៊ីមានបានហើយជាតិជុំគ្រប់ប្រការទាំងអស់អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំឆ្លូវលោកអ្នកកុំភ្លេចលេខសំណាងណាបងប្អូនណាបាទលេខ842ពណ៌សំណាងគឺពណ៌លឿងលោកអ្នកទាំងអស់ជាទីគោរពលោកអ្នកទាំងអស់គ្នាជាទីអឺស្រឡាញ់ណាបងប្អូនណាបាទអឺលោកអ្នកឆ្នាំថ្មីនេះឆ្នាំនេះឆ្នាំនេះឆ្នាំ2025បើលោកអ្នកចង់រកស៊ីមានបើលោកអ្នកចង់រកស៊ីកាក់កបបើលោកអ្នកចង់រកស៊ីឲ្យរីកចម្រើនណារឿងឆេងមេងមួយគឺសំខាន់ណាស់បងប្អូនណាបាទហុងស៊ុយគឺគិតរឿង3យ៉ាងប៉ុន្តែបើយើងធ្វើរឿងនឹង3យ៉ាងបានណាបងប្អូននឹងរកស៊ីមានបានតជំនាន់អញ្ចឹងបងប្អូនស្ដាប់លោកគ្រូមហាជុំមើលបន្តិចមើលថាតើបងប្អូនកូនក្មួយបានធ្វើនៅរឿង3យ៉ាងនេះរួចឬនៅបាទពាក្យចិនណាបាទអ្នករៀនហុងស៊ុយដឹងហើយបាទអ្នករៀនហុងស៊ុយគឺដឹងហើយថាអឺការដែលការដែលយើងចង់ឲ្យយើងមានបានរហូតតជំនាន់ណាកុំឲ្យក្រណាបាទព្រោះចិនគឺគេគិតថាបើអ្នកឯងមានឲ្យមាន3ជំនាន់បាទបានគេហៅអ្នកមានមិនមែនជំនាន់យើងជាឪពុកនឹងមានឲ្យកូនមកក្រហ្នឹងគេអត់ហៅអ្នកមានទេអញ្ចឹងអ្នកមានតើតែតើតែយើងធ្វើបាន3បានយើងជោគជ័យបានអញ្ចឹងឧទាហរណ៍ថាយើងយើងគ្រូមហាជុំហ្នឹងពងពងតែរកស៊ីមានហើយប៉ុន្តែកូនលោកគ្រូមហាជុំអាហ្នឹងក៏រកមានដែរហើយគ្រូមហាជុំមានគេមិនទាន់ថាមានទេតើតែកូនមានហើយកូនលោកគ្រូមានហើយតតែចៅលោកគ្រូមានទៀត3ចំនួនអាហ្នឹងបានជោគជ័យអញ្ចឹងក្រុមនៅស្រុកចិនក្រុមហ៊ុនមួយដំណើរការបានមិនមែនតែមួយចំនួនយើងហើយយើងងាប់ទៅអាលាយអត់ទេណាគេមិនហៅទេប៉ុន្តែតតែ3ចំនួនបែរថាចំនួនយើងចំនួនកូនយើងចំនួនចៅយើងអាហ្នឹងមានដែរប៉ុន្តែក្បួនហុងស៊ុយថាដើម្បីឲ្យយើងមានតពូជ3ចំនួនហ្នឹងឯងតែយើងត្រូវធ្វើម៉េចយើងក៏គិតរឿង3យ៉ាងដែរបងប្អូនណាបាទចឹងធាតុផ្សំនៃហុងស៊ុយបើបងប្អូនបានដឹងបងប្អូននឹងអាចធ្វើឲ្យខ្លួនឯងហ្នឹងរកស៊ីមានបានតពូជតពងវងតកូលបាទបើបើកហាងកាហ្វេហាងកាហ្វេរាប់រយឆ្នាំណាមិនបើកបានមួយឆ្នាំដួលអាលំហាងឆេងបាត់មែនទេបាទចឹងរឿងរឿងហុងស៊ុយមួយគឺគេគិតរឿង3យ៉ាងទី1ថ្ងៃខែឆ្នាំកំណើតទី2ផ្ទះនៅទី3កន្លែងកន្លែងចុងក្រោយចឹងថ្ងៃខែឆ្នាំកំណើតនឹងមុនការមុនយកគ្នាយើងត្រូវមើលខែមើលឆ្នាំហើយពេលយកគ្នាហើយមានកូនត្រូវមើលខែមើលឆ្នាំទៀតទៅយកកូនឆ្នាំអីឲ្យវាមានលៀបមានសំណាងហើយបើមានលុយទិញផ្ទះនៅត្រូវត្រូវទិញផ្ទះយ៉ាងម៉េចបាទទិញផ្ទះយ៉ាងម៉េចដើម្បីឲ្យផ្ទះហ្នឹងវានៅទៅសុខដុមរមនាហើយចុងក្រោយដល់ពេលងាប់ទៅនោះដល់ពេលស្លាប់ទៅនោះត្រូវយកទៅបញ្ចុះត្រូវយកទៅបូជានៅកន្លែងណាដែលវាមានហុងស៊ុយល្អដើម្បីឲ្យវាជួយដល់កូនចៅរកស៊ីមានបានអញ្ចឹងបើយើងធ្វើនៅរឿង3យ៉ាងនេះបានណាយើងមានតពូជឯអត់ខ្ចីគ្រាប់ដាច់ខាតប៉ុន្តែអារឿងយកគ្នាប្តីប្រពន្ធភាកច្រើនយើងរកខែឆ្នាំមើលហើយបាទត្រូវទិញផ្ទះក៏យើងរកថ្ងៃខែល្អមើលដែរប៉ុន្តែនោះឪពុកម្ដាយចាស់ទុំដែលលោកបាក់បែកចែកឋានទៅ នោះយើងអត់បានមើលឲ្យបានត្រឹមត្រូវទេអញ្ចឹងបានម្នាក់ម្នាក់ក្រោយពីឪពុកម្ដាយយាយតាចាក់បាក់បែកចែកឋានទៅយកទៅកប់យកទៅបញ្ចុះយកទៅបូជាកូនចៅឆ្លោះគ្នាកូនចៅក្រកូនចៅរោស៊ីអត់មានវាមានតែកូនមួយវាមានតែចៅមួយអាចៅនៅភ្នំពេញអត់មានវាមានអាចៅនៅបាត់ដំបងនៅប៉ោយប៉ែតអានឹងឯគឺជាសញ្ញាណមួយដែលថាយើងបានរៀបចំបញ្ចុះសពឬមួយបូជាសពដូនតាយើងនឹងមិនត្រឹមត្រូវដាក់មិនត្រឹមត្រូវតាមក្បួនតាមខ្នាតហើយអ្វីដែលបងប្អូនយល់ខុសមួយទៀតខ្ញុំសូមជម្រាបជូនដល់បងប្អូនថាសូមជម្រាបជូនណាណាបាទអ្នកខ្លះដល់ពេលឃើញតែគេសែនមានពេកអញមិនខ្ចីទៅសែនអញលួចទៅសែនមុនគេមកទេសួរថាអូនណាថ្ងៃ4យើងសែនឆេងមេងជុំគ្នាណាអឺអើអឺអើតាមគេទៅលួចទៅសែនតាំងពីថ្ងៃ30ទៅសែនបាត់សែនដើម្បីអីចង់ទៅសែនមុននឹងឲ្យវារ៉ូស៊ីមានបានអញ្ចឹងតើអាការទៅសែនមុនគេនឹងវាជួយឲ្យរ៉ូស៊ីមានបានឬអត់វាអត់ទេវាគ្មានរ៉ូស៊ីមានបានអីទេបើភ្នោសពដូនតាដែលយើងយកទៅបញ្ចុះនោះវាគ្មានហុងស៊ុយនោះបាទប៉ុន្តែបើសិនជាភ្នោសពដូនតាវាមានហុងស៊ុយហើយគឺទៅសែនថ្ងៃណាក៏វាមានដែរបាទអញ្ចឹងអ្វីដែលខ្ញុំចង់ជំរាបជូនណាកុំទៅកដៀតកុំទៅកដៀតកជើលួចទៅសែនម្នាក់ឯងបើអ្នកឯងក្រនឹងភាកច្រើនមកពីភ្នោវាធ្វើមិនត្រូវអ្នកឯងចង់ទៅសែនមួយឆ្នាំមុនក៏វាមិនមានដូចគេដែរអញ្ចឹងអ្វីដែលយើងត្រូវគិតគឺយើងត្រូវកែខៃភ្នោដូនតាយើងដើម្បីតម្រូវឲ្យត្រូវហុងស៊ុយទាំងអស់គ្នាអញ្ចឹងតើភ្នោដូនតានោះវាបានជួយយើងឬអត់ចម្លើយស្រួលនិយាយទេមើលទៅក្រោយពីដូនតាស្លាប់ទៅយើងវារកស៊ីមានអត់ហើយបើរកស៊ីមានអានឹងវាជួយបើរកស៊ីក្រអានឹងដឹងថាលោកអត់ជួយហីមិនលោកអត់ជួយទេមកពីយើងវាដាក់មិនត្រឹមត្រូវមិនចំកន្លែងល្អអញ្ចឹងដើម្បីដាក់ឲ្យត្រឹមត្រូវចំកន្លែងល្អគេមានរបៀបនៅក្នុងការកែខៃរបៀបនៅក្នុងការខែបងប្អូនអត់មានចំណាយលុយទេក្បួនណាស់វាស្រួលទេប៉ុន្តែអ្នកធ្វើវាពិបាកបងប្អូនគ្រាន់តែយកដីហុងស៊ុយ5ធាតុដែលជាដីពិតប្រកបល្អយកទៅរយពីលើភ្នោនឹងហើយគឺបងប្អូនកែមកវិញបានផ្លែតណាភ្នោដែលធ្វើឲ្យកូនចៅរកស៊ីដាក់រកស៊ីធ្លាក់ឆ្លោះគ្នាមានជំងឺឈឺថ្កាត់លែងលះគ្នារឿងអ្វីអ្វីដែលមិនល្អនោះគឺនឹងអាចកែខៃបានភ្លាមអញ្ចឹងយើងកែខៃបានភ្លាមនឹងកែខៃបានយ៉ាងម៉េចខ្ញុំសូមជម្រាបជូនលោកលោកស្រីថាឧទាហរណ៍ថាក្រោយពីដាក់ហើយវាអត់ល្អអញ្ចឹងយើងយើងដាក់ដីហុងស៊ុយ5ធាតុទៅគឺយើងនឹងបានល្អប្រសើរមកវិញអញ្ចឹងបងប្អូនរឿងឆេងមេងនេះជាឱកាសឲ្យទោះបីភ្នោយើងជួយឲ្យកូនចៅមានក៏ដោយឬមួយក៏ក្រក៏ដោយគ្រាន់តែដាក់ដីហុងស៊ុយ5ធាតុហើយគឺល្អដាក់យ៉ាងម៉េចពេលដែលយើងទៅសែនយើងត្រូវពូនភ្នោឲ្យរួចពេលទៅដល់សែនយើងយកដីហុងស៊ុយ5ធាតុនឹងរួយពីលើភ្នោទៅយើងនិយាយឧបកិច្ចទៅថាឥឡូវយើងយកដីហុងស៊ុយ5ធាតុមកដាក់អញ្ចឹងដូនតាជួយឲ្យកូនចៅរកស៊ីមានអញ្ចឹងមិនមែនយើងអ្នកដាក់មានតែយើងគឺមានទាំងអស់គ្នាទាំងកូនទាំងចៅទាំងពូជទាំងផៅទាំងសម្ដានអញ្ចឹងភ្នោដែលខុសគឺយើងអាចកែខៃបានហើយអញ្ចឹងណាបងប្អូនយកដីហុងស៊ុយ5ធាតុយកទៅរួយពីលើភ្នោហើយនឹងជួយឲ្យកូនចៅរកស៊ីមានគ្រប់គ្នាអត់មានអាណាក្រមួយទេបាទឡើងទាំងអស់គ្នាអត់មានអ្នកមួយធ្លាក់អត់មានអ្នកមួយចុះទេហើយការដីហុងស៊ុយ5ធាតុបកែឲ្យដាក់បាននៅក្នុងរដូវឆេងមេងហ្នឹងអញ្ចឹងអ្នកដែលមិនទាន់មានដីហុងស៊ុយ5ធាតុយកទៅដាក់អាច chat ចូល page ជាវយកទៅដាក់ទៅអត់មានខុសទេដាក់ឲ្យរកស៊ីមានបានកាក់កបហើយមួយទៀតការសែនឆេងមេងនេះខ្ញុំសូមចម្លែកបន្តិចទៅព្រោះរដូវសែនឆេងមេងការសែនឆេងមេងបងប្អូនណារឿងមហូបបាយសម្លនំចំណីជ្រូកខ្វៃត្រីសាច់មាន់ទីអត់សូវសំខាន់ទេយើងស៊ីអីយើងសែននោះទៅលោកដូនតាលោកមិនប្រកាន់ទេអ្វីដែលត្រូវចាំបាច់ក្រដាសសែនបើសិនជាបងប្អូនដាក់ដីហុងស៊ុយ5ធាតុហើយបងប្អូនរៀបចំក្រដាសសែនសែនជូនដូនតាត្រឹមត្រូវពិតប្រាកដហើយខ្ញុំធានាថាបងប្អូនសែនហើយដឹងមានបាទដឹងថាមានមកអត់ក្រដាច់ខាតព្រោះថាហុងស៊ុយចូលឆ្នាំសែនឆេងមេងនេះគឺសំខាន់បំផុតហើយក្នុងឆ្នាំ2025នេះពិសេសជាងឆ្នាំណាណាទាំងអស់បាទពិសេសជាងឆ្នាំណាណាទាំងអស់អញ្ចឹងបងប្អូនកូនក្មួយបងប្អូនខ្ញុំប្រាប់ជំរាបជូនណាណាបងប្អូនណាបាទបងប្អូនណាក្រដាសសែនសំខាន់អញ្ចឹងបងប្អូនណាខ្ញុំបានរៀបចំក្រដាសសែនបើបងប្អូនជឿជាក់ជាវក្រដាសសែនលោកគ្រូយកទៅសែនជូនដូនតាទៅគឺកាក់កបអីព្រោះថាខ្ញុំរៀបចំមិនមែនរៀបចំដូចគេលក់តាមផ្សារទេព្រោះខ្ញុំគ្រូចិនសែខ្ញុំដឹងក្បួនថាគេរៀបចំយ៉ាងម៉េចមានខោអាវមានលុយមានកាក់មានមានមានប្រាក់មានសម្លៀកបំពាក់មានអីសពគ្រប់នៅក្នុងហ្នឹងហើយអត់បាច់បងប្អូនទៅទិញឡានទិញម៉ូតូទិញស៊ីក្រូទិញវីឡាទេព្រោះថាលុយនៅក្នុងហ្នឹងវាមានច្រើនរួចទៅហើយចឹងដូនតាគាត់ចង់ទិញអីទិញទៅកាក់កបតម្រូវតាមចិត្តគាត់ណាគាត់ចង់ទិញរយគាត់ជិះរយទៅគាត់ចង់ទិញ Mazda គាត់ជិះ Mazda ទៅអត់មានបញ្ហាឲ្យកូនចៅទៅពិបាកទៅភ័យទៅព្រួយទៅរំជួលចិត្តទេចឹងក្រដាសសែននេះឆ្នាំនេះវារៀបតិចទៅទៀតណាវាមានច្រើនណារៀបបានតែប្រហែលឈុតទៅចិត្តអស់ហើយចឹងបងប្អូនចង់បានលោកអ្នកអាចជាវក្រដាសសែនពីលោកគ្រូបានហើយយកទៅសែនតាមគ្រូមហាជុំម្ដងមើលតើវាជោគជ័យវារីកចម្រើនដល់ទៅកម្រិតណាចឹងបងប្អូនជាវទៅបាទយើងមានក្រដាសសែនណាប៉ុន្តែមានតិចអ្នកទិញតាន់តាន់អ្នកទិញតាន់គឺអស់ហើយហើយឱកាសលក់លក់តែ2ថ្ងៃទៀតទេលក់ត្រឹមថ្ងៃ2គឺឈប់លក់ហើយបាទខ្លាច់ផ្ញើអត់តាន់អញ្ចឹងបងប្អូនណាចង់បានក្រដាសសែននេះបងប្អូនយកទៅហើយដីហុងស៊ុយ5ធាតុជួយការពារជួយកែខៃហើយ គឺជួយឲ្យលោកអ្នកដែលទៅសែនទាំងអស់សុខសប្បាយទាំងអស់បាទមិនបាច់ពាក់ខ្សែដៃ5ធាតុក៏ទៅបានដែរទៅទៅអត់ឆុងទេឲ្យតែមានដីហុងស៊ុយ5ធាតុសុខសប្បាយកាក់កបទាំងអស់គ្នាឆុងទិសឆុងអីគឺมันអាចមកយាយីយើងបានទេបាទចឹងដោយសារសុំទោសខ្ញុំជ្រៀតវីដេអូនេះជូនបន្តិចដោយសារអីដោយសារតែរដូវឆេងមេងចឹងចង់ជំរាបជូនលោកអ្នកឲ្យដឹងកុំឲ្យមានការភ័យព្រួយទៅសែនទៅណាហេងហេងកាក់កបរីកចម្រើនទៅហើយមិនបាច់ទុយចិត្តស្អិតទ្រូងទេអាណាទៅសែនមុនសែនអាណាទៅសែនក្រោយសែនអញមិនខ្វល់អញទៅសែនក្រោយគេក៏បានដែរស្រួលបាទដូនតាលោកអលោកសបាយផងហីគេសែនដល់2ដងគាត់បានទទួលទាន2ដងវាមិនល្អចឹងបងប្អូនចង់បានដីហុងស៊ុយ5ធាតុចង់បានកដាស់សែនជាវឲ្យរួចណាហើយយកទៅដាក់ទៅគឺកាក់កបរីកចម្រើនត្រឡប់មកវិញហើយចឹងខ្ញុំអរគុណបងប្អូនកូនក្មួយត្រឹមប៉ុណ្្នឹងចោះណាបងប្អូនណាបាទចឹងខ្ញុំផ្ដើមដំបូងទៀតគឺខ្ញុំសុំទូទាយជាបន្តបងប្អូនកាន់តែវែងកាន់តែឆ្ងាយកាន់តែអស់កាន់តែបន្លាយហើយបាទឥឡូវសុំទូទាយជូនដល់ឆ្នាំខាលលោកអ្នកដែលកើតនៅឆ្នាំខាល comment លេខ588ពណ៌សំណាងគឺពណ៌ទឹកប៊ិចបាទលោកអ្នកដែលកើតនៅឆ្នាំខាលលេខសំណាងគឺលេខ588ពណ៌សំណាងពណ៌ទឹកប៊ិចលោកអ្នកដែលកើតឆ្នាំខែលោកអ្នកដែលកើតឆ្នាំខាលដើមខែមានវិបត្តិស្នេហាបាទមានវិបត្តិស្នេហាណាគេឆេងមេងគ្រប់ដូនតាលាន់ហេតុអីបានឯងមានវិបត្តិស្នេហាអញ្ចឹងលោកគ្រូមហាជុំនឹងជម្រាបប្រាប់លោកអ្នកថាតើយើងនឹងមានវិបត្តិស្នេហាយ៉ាងដូចម្ដេចបាទឆ្នាំខាលបងប្អូនដែលបានទស្សនាហើយលោកអ្នក comment លេខ588បាទលោកអ្នកដែលកើតឆ្នាំខាលក្តីលោកអ្នកមានស្វាមីមានកូនមានបងមានប្អូនមានកូនមានក្មួយកើតឆ្នាំខាលចង់ឲ្យហេងចង់ឲ្យកាក់ចង់ឲ្យកបយើង comment ជំនួសគាត់បានដាក់លេខ588ពណ៌សំណាងពណ៌ទឹកប៊ិចដើមខែមានវិបត្តិស្នេហាអ្នកកើតឆ្នាំខាលហេតុអីបានដើមខែមានវិបត្តិស្នេហាខ្ញុំមិនដឹងដែរវិបត្តិស្នេហាសំដៅទៅលើការក្បត់ផិតឬមួយក៏ការឆ្លោះប្រកែកគ្នាអញ្ចឹងលោកអ្នកដែលកើតឆ្នាំខែលោកអ្នកដែលកើតនៅឆ្នាំខាលដើមខែនឹងមានវិបត្តិស្នេហាឆ្លោះប្រកែកគ្នាឬមួយក៏មានការមើលមុខគ្នាមិនត្រង់ឬមួយក៏វាមានអ្នកទី3ចូលមកជ្រៀតជ្រែកអញ្ចឹងលោកអ្នកដែលកើតឆ្នាំខាលលោកអ្នកមានការប្រុងប្រយ័ត្នតមមាត់តមកតមពាក្យតមសម្ដីមិនមែនឲ្យតែខ្ញុំនិយាយនឹងវាវាត្រូវតែកើតឡើងទេរឿងនេះបាទប៉ុន្តែបើយើងប្រយ័ត្នវាអត់វាវានឹងមិនអាចកើតឡើងពិតមែនប៉ុន្តែបើសិនជាយើងអត់ប្រយ័ត្នទេវាកើតឡើងមែនណាបងប្អូនណាបាទអញ្ចឹងបើយើងមិនដឹងអានឹងយើងអត់ប្រយ័ត្នប៉ុន្តែឥឡូវនេះយើងដឹងហើយអញ្ចឹងសូមបងប្អូនកូនក្មួយអ្នកកើតឆ្នាំខាលសូមឲ្យមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់បន្តិចដើមខែនេះចូលមកប្រយ័ត្នចំនួនឆ្លោះទាស់តែងគ្នាប្រយ័ត្នការផិតក្បត់តាមដានប្តីឲ្យមែនតែនតាមដានប្រពន្ធឲ្យមែនតែនកុំទុកចិត្តមេឃកុំទុកចិត្តផ្កាយកុំទុកចិត្តប្រពន្ធថាគ្មានសហាយកុំទុកចិត្តម្ដាយថាគ្មានគុណចឹងលោកអ្នកត្រូវប្រយ័ត្នប្រយែងបន្តិចដើមខែហ្នឹងរឿងស្នេហាហើយបើមានយើងអត់ធ្មត់ណាបងប្អូនណាខុសត្រូវទីងទួចយើងអត់ធ្មត់អត់អត់អធិស្ឋានឲ្យគ្នាយើងយល់ចិត្តគ្នាយើងជជែកគ្នាយើងនិយាយគ្នាហើយបើយើងអត់សង្សារល្មិចទៅគ្រូរងថ្ងៃខ្ញុំមិនម៉ាយ25ឆ្នាំឯងគ្មានសង្សារវាមានរឿងអីកើតឡើងវាអាចយើងឆ្លោះគ្នាជាមួយកូនជាមួយចៅជាមួយក្មួយណាវាអត់សូវជាល្អប្រហែលទេឆ្នាំខាលដើមខែនេះចូលមកដល់អញ្ចឹងសូមឲ្យលោកអ្នកមានការប្រយ័ត្នប្រយែងបាទមានការប្រយ័ត្នប្រយែងបន្តិចរឿងណាដែលគួរនិយាយចាំនិយាយរឿងណាដែលមិនគួរនិយាយមិនបាច់និយាយទេបងប្អូនណាបាទវាគ្មានប្រយោជន៍កោចជាអីទេចឹងសូមជូនពរឲ្យកាក់កបឲ្យរីកចម្រើនគ្រាន់តែជម្រាបប្រាប់លោកអ្នកថាលោកអ្នកដែលកើតនៅឆ្នាំខាលដើមខែសូមឲ្យមានការប្រយ័ត្នវាអាចមានវិបត្តិស្នេហាកើតឡើងចឹងវិបត្តិស្នេហាហ្នឹងប្រុសក៏ប្រយ័ត្នស្រីក៏ប្រយ័ត្នភេទទី3ក៏ប្រយ័ត្នយាយក៏ប្រយ័ត្នតាក៏ប្រយ័ត្នពូក៏ប្រយ័ត្នមីងក៏ប្រយ័ត្នអ៊ីក៏ប្រយ័ត្នធាក៏ប្រយ័ត្នប្រយ័ត្នទាំងអស់អាចិចអាប៉េអាស៊ីមអាអឹមអាកុងអាចេបាទប្រយ័ត្នទាំងអស់គ្នាណាបើអត់ប្រយ័ត្នទេអត់បានទេណាបាទហើយបន្ទាប់មកទៀតអ្នកដែលកើតឆ្នាំខាលពីថ្ងៃ5ដល់ថ្ងៃទី9បើមានអ្នកណាមកខ្ចីលុយបើមានអ្នកណាមកខ្ចីលុយបើមានអ្នកណាមកលួងលោមអណ្ដាក់ទុនរកស៊ីហាមហាមដាក់ដាច់ខាតព្រោះលេខត្រូវចាញ់បោកគេអ្នកកើតឆ្នាំខាលពីថ្ងៃ5ដល់ថ្ងៃ9ខ្ញុំសូមជម្រាបជូនដល់បងប្អូនកូនក្មួយថាបើសិនជាមានគេមកខ្ចីលុយប្រសិនបើមានគេមកបវល់បណ្ដាក់ទុនរកស៊ីឬមួយក៏ពាក់ព័ន្ធមួយបញ្ហាលុយកាក់គេឲ្យទៅធានាលុយកាក់ឲ្យគេគេឲ្យទៅធ្វើអីមួយភ្នាក់ពាក់ព័ន្ធមួយលុយកាក់នេះសូមជម្រាបជូនដល់លោកអ្នកថាប្រយ័ត្នប្រយែងបន្តិចរឿងចាញ់បោកគេណាបើយល់ល្អមិនបាច់ធ្វើអីទាំងអស់ណាអាណាប្រវល់ដាក់ទុនអាណាប្រវល់រយរស៊ីអីពីថ្ងៃ5ដល់ថ្ងៃ9ហាមបាទហាមហេតុអីបានហាមព្រោះថាលេខហ្នឹងបើមិនហាមទេគឺអត់បានទេណាចឹងសូមបងប្អូនកូនក្មួយលោកអ្នកដែលកំពុងតាមដានទស្សនាសូមលោកអ្នកមានការប្រុងប្រយ័ត្នបាទប្រយ័ត្នឲ្យមែនតែនពីថ្ងៃ5ដល់ថ្ងៃ9ប្រយ័ត្នចាញ់បោកគេតិចគេមកខ្ចីលុយបន្តិចគេមកប្រវល់ដាក់ទុនរស៊ីតិចគេឲ្យទៅធានាលុយឲ្យគេ តិចគេយកអីមួយប្រយ័ត្នប្រយែងតិចដែររឿងលុយកាក់ប្រយ័ត្នចាញ់បោកគេខ្ញុំប្រាប់ឲ្យប្រាប់ទៀតកុំទុកចិត្តអ្នកណាទាំងអស់ហើយប្រាប់ខ្លួនឯងអត់មើលពីថ្ងៃ5ដល់ថ្ងៃ9ប្រយ័ត្នចាញ់បោកគេពីថ្ងៃ12ដល់ថ្ងៃទី16អ្នកដែលកើតឆ្នាំខាលមានលុយ បាទដើមខែតឹងចុងខែដើមខែតឹងដល់ពេលពាក់កណ្ដាលខែគឺធូបាទធូវិញហើយពីថ្ងៃទី12ដល់ថ្ងៃទី16អ្នកដែលកើតឆ្នាំខាលមានលុយចូលបាទមានលុយចូលមានលុយនឹងបានមកពីណាបានមកពីគេរ៉ូស៊ីណាបាទខ្ញុំអត់ដឹងពីប្រភពនៃលុយនឹងដែរអត់ដឹងថាលុយនឹងគឺបានមកពីណាទេប៉ុន្តែគ្រាន់តែជើងលេខគេបានប្រាប់ថា គឺលោកអ្នកដែលកើតនៅឆ្នាំខាលនឹងដើមខែពីថ្ងៃ12ដល់ថ្ងៃទី16លោកអ្នកមានលុយចូលហើយសួរលុយបានមកពីណាខ្ញុំមិនដឹងមិនដឹងគេសងមិនដឹងបងប្អូនឲ្យមិនដឹងរកស៊ីអីចំណេញគាត់ណាដឹងថាមានលុយចូលពីថ្ងៃ12ដល់ថ្ងៃទី16អញ្ចឹងខ្ញុំសូមជូនពរដល់លោកអ្នកដែលកើតនៅឆ្នាំខាលទាំងអស់មានលៀបមានសំណាងហើយរកស៊ីមានបានហើយកាក់កបរីកចម្រើនបាទរឿងណាដែលដែលមិនល្អឲ្យវាវិនាសសាបសូន្យទៅហើយបើសិនជារឿងណាល្អឲ្យចូលមកបាទរឿងអាក្រក់ឲ្យវាចេញទៅរឿងល្អឲ្យវាចូលមកអញ្ចឹងលោកអ្នកពីថ្ងៃទី12ដល់ថ្ងៃទី16លោកអ្នកដែលកើតឆ្នាំខាលមានលៀបមានសំណាងចូលមកបាទពីថ្ងៃទី22ដល់ថ្ងៃទី24លោកអ្នកដែលកើតឆ្នាំខាលលក់របស់ដាច់បាទលក់របស់ដាច់ពីថ្ងៃទី22ដល់ថ្ងៃទី24លោកអ្នកដែលកើតឆ្នាំខាលលក់របស់ដាច់បាទលក់របស់ដាច់លក់អីគេដាច់បាទលក់អីដាច់លោកគ្រូមហាជុំខ្ញុំអត់ដឹងដែរមិនដឹងថាលោកអ្នកលក់ស្អីផងបាទមិនដឹងលក់ចានមិនដឹងលក់ឆ្នាំងមិនដឹងលក់គោមិនដឹងលក់កបីមិនដឹងលក់ជ្រូកមិនដឹងលក់មាន់មិនដឹងលក់ទាឬមួយក៏លក់ស្អីដែលលោកអ្នកចង់លក់អញ្ចឹងពីថ្ងៃទី22ដល់ថ្ងៃទី24លោកអ្នកដែលកើតនៅឆ្នាំខាលលោកអ្នកនឹងលក់របស់ដាច់ប៉ុន្តែបើសួរខ្ញុំថាអូលោកគ្រូមហាជុំជំរុំចិត្តសូមផ្ញើជីវិតរឿងពិតនឹងស្រីលក់អីដាច់ខ្ញុំឆ្នាំខាលហ្នឹងអត់ដឹងប៉ុន្តែដឹងតែលក់របស់ដាច់អញ្ចឹងសូមជូនពរឲ្យអ្នកកើតឆ្នាំខាលបានល្អបានជោគបានជ័យណាបងប្អូនណាធ្វើអីបានកាក់កបរីកចម្រើនហើយសូមជូនពរឲ្យឆ្នាំខាលនឹងលក់របស់ឲ្យដាច់ទៅឲ្យដាច់ដូចចិត្តដូចបំណងដែលប៉ងលោកអ្នកដែលកើតឆ្នាំខាលចុងខែបានទៅឆ្ងាយបានទៅឆ្ងាយឆ្លងប្រទេសបាទបានទៅឆ្ងាយឆ្លងប្រទេសណែជើងលេខគេថាអញ្ចឹងបាទចឹងអ្នកដែលកើតឆ្នាំខាលចុងខែបាទចុងខែ4បានទៅឆ្ងាយឆ្លងប្រទេសបាទទៅណាទៅទៅដឹងតែទៅឆ្ងាយឆ្លងប្រទេសទៅប្រទេសចិត្តប្រទេសឆ្ងាយអាហ្នឹងគឺនឹងបានទៅឆ្លងប្រទេសបាទចុងខែ4ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលចុងខែ4នឹងបានធ្វើដំណើរឆ្លងប្រទេសបាទឆ្លងប្រទេសហ្នឹងអត់ដឹងថាឆ្លងប្រទេសណាទេប៉ុណ្ណឹងតែបានទៅហើយអ្នកខ្លះវាមិនទាន់បានទៅទេប៉ុន្តែក៏អាចមានឱកាសគេធានាគេជួយយកអាសាបានទៅប្រទេសណាមួយមួយចំនួនអញ្ចឹងទៅអញ្ចឹងអ្នកដែលកើតឆ្នាំខាលគឺលោកអ្នកនឹងបានទៅឆ្ងាយឆ្លងប្រទេសបាទអញ្ចឹងយំជូនពរណាអ្នកកើតឆ្នាំខាលចាំមើលមើលបានទៅណាខ្លះហើយគឺមួយក្តីរំពឹងយើងយើងចង់ទៅលេងណាបាទទៅលេងថៃទៅលេងភូមាទៅលេងស្អីទៀតអ៊ុយក្រែនឬមួយរុស្ស៊ីអាហ្នឹងទៅទៅបាទប៉ុន្តែបើសួរលោកគ្រូមហាជុំទៅអត់ទៅទេផ្អាកទៅសិនបាទទាន់ទៅទេទៅសិនទៅបាទចឹងអញ្ចឹងជូនពរឲ្យបានសុខសប្បាយកាក់កបរីកចម្រើនហើយឲ្យល្អឲ្យជោគជ័យឲ្យមានលៀបមានសំណាងទាំងអស់គ្នាសម្រាប់លោកអ្នកកើតឆ្នាំខាលអញ្ចឹងលោកអ្នកកើតឆ្នាំខាលលេខសំណាងមិញលោកអ្នកដឹងហើយមែនទេលេខ588ហើយពណ៌សំណាងគឺពណ៌ពណ៌ពណ៌ទឹកប៊ិចបងប្អូនណាបាទពណ៌ទឹកប៊ិចគឺជាពណ៌លៀបពណ៌សំណាងសម្រាប់លោកអ្នកដែលកើតនៅឆ្នាំខាលហើយឆ្នាំខាលនៅក្នុងខែនៅក្នុងខែមេសានេះគឺលោកអ្នកអាចមានវិបត្តិស្នេហាកើតឡើងរឿងវិបត្តិស្នេហាកើតឡើងហ្នឹងគឺអាចមានចូលមកប្រឈមខ្លាំងបន្តិចនៅឆ្នាំខាលហ្នឹងបាទអញ្ចឹងបើសិនជាមានវិបត្តិស្នេហាកើតឡើងយើងត្រូវធ្វើម៉េចបងប្អូនកូនក្មួយមិនបាច់ខ្វល់ទេវាមានអីមានទៅវាសំខាន់អីជាងយើងអត់ធ្មត់អត់អោនអត់ជាស្រ័យប៉ុន្តែតែពេលវេលាវាមកដល់ហើយតែត្រូវឆ្លោះហើយទោះបីជាលោកអ្នកប្រយ័ត្នប្រយែងយ៉ាងដូចម៉េចក៏វាត្រូវតែមានវិបត្តិស្នេហាកើតឡើងដែរអញ្ចឹងបើសិនជាមានវិបត្តិស្នេហាកើតឡើងបងប្អូនកូនក្មួយប្រើកមួនស្នេហ៍លោកគ្រូមហាជុំបកែស័ក្តិសិទ្ធណាស់បាទក៏មួនស្នេហ៍លោកគ្រូមហាជុំបកែប្តីមានស្រីអប្តីមានស្រីប្តីនិយាយមិនស្ដាប់ប្តីដើរចោលប្តីមិនឲ្យលុយ មានបញ្ហាចបាយនាយមិនអាណិតមិនស្រឡាញ់លក់ដូរមិនដាច់លៀបកមួនស្នេហ៍ស័ក្តិសិទ្ធិលោកគ្រូមហាជុំទៅគឺនឹងជួយឲ្យយើងនឹងបានល្អបានកាក់កបបានរីកចម្រើនហើយយើងរកស៊ីមានបានជោគជ័យប្តីមានស្រីក៏លែងមានប្តីមិនឲ្យលុយក៏ឲ្យលុយប្តីមិនស្ដាប់ក៏ប្រែមកស្ដាប់ណាបាទគឺល្អតម្រងអ្នកផងអ្នកទាំងពួងយើងមានចំណែននិន្ទាឈ្នាននេះនៅក្រុមការងារធ្វើការអីជាមួយមិនសូវល្អមិនសូវគប់ហារតីគឺយើងអាចប្រើកមួនស្នេហ៍ស័ក្តិសិទ្ធិរបស់លោកគ្រូមហាជុំបានកមួនស្នេហ៍នេះមិនត្រឹមតែបានជួយជំរុញឲ្យយើងមានលៀបមានសំណាងហើយជួយឲ្យយើងមានស្នេហាហើយជួយលើករាសីជួយជំរុញជោគលាភឲ្យយើងទៅទៀតចឹងបងប្អូនកូនក្មួយលោកអ្នកដែលកំពុងតាមដានទស្សនាការ live របស់លោកគ្រូមហាជុំនៅក្នុងរាត្រីដ៏សែនមនោរម្យនេះគឺបងប្អូនកូនក្មួយនឹងទទួលបានលៀបសំណាងហើយបាទក្រោយទៅពីទទួលបានលៀបសំណាងហើយយើងកាក់កបអញ្ចឹងឲ្យយើងមានវិបត្តិស្នេហាក្តីយើងមានក្តីយើងប្រើកមួនឲ្យហើយពេលទេពេលខ្លះយើងមិនទាន់មានវិបត្តិស្នេហាទេប៉ុន្តែយើងប្រើកមួនឲ្យរួចប្រើទៅដើម្បីឲ្យយើងលើករាសីប្រើទៅដើម្បីឲ្យយើងឈ្នះអស់មាសត្រូវប្រើទៅដើម្បីការពារដើម្បីឲ្យអ្នកតូចអ្នកធំគេអាណិតគេស្រឡាញ់យើងហើយប្រើទៅដើម្បីឲ្យយើងនឹងលក់ដូរដាច់ភ្ញៀវពលឺនិយាយទៅគេស្ដាប់គេអីចឹងណាបាទអ្នកលក់ដីឡូអ្នកលក់អនឡាញអ្នកលក់អីវ៉ៃអីវ៉ាន់អ្នកអីហ្នឹងគឺត្រូវប្រើហើយកូនចៅកូនក្មួយស្រីស្រីនារីធ្វើការនៅកន្លែងកំសាន្តអីអាហ្នឹងក៏ប្រើទៅនឹងមានលៀបមានសំណាងចូលមកបាទហើយកមួននេះស័ក្តិសិទ្ធិហើយខ្ញុំផ្ដាំដល់អ្នកដែលកើតឆ្នាំខាលមួយទៀតអ្នកដែលកើតឆ្នាំខាលមួយទៀតណាបាទកុំតន់អកុំតន់សបាយឆ្នាំនេះខាលមិនតន់រួចខ្លួនទេនៅឆុងនៅឡើយទេហើយក៏មិនមែនឆុងតែឆ្នាំខាលដែរបងប្អូនណាឆ្នាំម្សាញ់ឆ្នាំកុលឆ្នាំរោងឆ្នាំវោកឆ្នាំខាលម្សាញ់ម្សាញ់កុលវោកខាលរោងម្សាញ់កុលវោកខាលរោងឆ្នាំទាំង5នេះគឺឆុងអញ្ចឹងបងប្អូនកូនក្មួយម្សាញ់វោកខាលកុលហើយនឹងរោងលោកអ្នកបើដឹងស្នៀតលោកអ្នកផ្ទុះរកស៊ីមានបានកាក់កបប៉ុន្តែបើមិនដឹងបើមិនដឹងស្នៀតទេអូធ្វើមាត់ស្ញិញបាទស្នៀតនឹងស្នៀតយ៉ាងម៉េចឥឡូវបងប្អូនមិនបាច់ចាំសួរខ្ញុំបងប្អូនសម្គាល់មើលខ្លួនឯងតើឥឡូវនឹងអ្នកដែលកើតឆ្នាំម្សាញ់ឆ្នាំកុលឆ្នាំវោកឆ្នាំខាលឆ្នាំរោងនេះវាសบายចិត្តអត់វារីករាយអត់ចម្លើយឆ្លើយថាគ្មានសบายចិត្តហើយក៏គ្មានរីករាយស្អីដែរបាទវារលុយអត់បានវាពិបាកចិត្តវាវេទនាអានឹងមកពីអីមកពីម្សាញ់កុលវោកខាលរោងវាឆុងចឹងធ្វើម៉េចបានបាត់ឆុងយកឆុងកវត្តចោលក្រោយទៅពីយកឆុងកវត្តចោលហើយអ្នកឯងនឹងបានល្អកាក់កបរីកចម្រើនមកវិញផ្ទុះហេងកាក់កបមកវិញចឹងត្រូវធ្វើម៉េចព្រោះឆ្នាំអ្នកទាំង5ហ្នឹងឆុងប៉ុនឆុងហេងទាំងអស់ចឹងត្រូវធ្វើម៉េចត្រូវកាត់ឆុងកវត្តចោលចឹងយើងកាត់ឆុងចេញទៅអ្នកឯងនឹងផ្ទុះលៀបផ្ទុះហេងកើតឡើងមកហើយចឹងលោកអ្នកត្រូវធ្វើម៉េចកាត់ឆុងនឹងគឺគេមានយ័ន្តសម្រាប់សែនកាត់ឆុងបាទអញ្ចឹងបងប្អូនកូនក្មួយបើចង់កាត់ឆុងចេញឲ្យត្រឹមត្រូវតាមក្បួនតាមខ្នាតបងប្អូនអាចមកកាត់ឆុងដោយផ្ទាល់ជាមួយលោកគ្រូមហាជុំឬមួយបងប្អូនអាចជាវនៅយ័ន្តសែនកាត់ឆុងយកទៅកាត់ឆុងដោយខ្លួនឯងទៅយើងមានយ័ន្ត7មុខឲ្យបងប្អូនកាត់ឆុងឲ្យដាក់ការពារខ្លួនយើងមានបតោងសោយើងមានយ័ន្តបិទតាមទូរស័ព្ទជួយឲ្យមានលៀបមានសំណាងណាចឹងកុំកើតទុកកុំលអ៊ូណាបាទរោងវោកខាលម្សាញ់កុលហ្នឹងកុំលអ៊ូណាអូយខ្ញុំកើតឆ្នាំម្សាញ់ខ្ញុំកើតឆ្នាំកុលខ្ញុំកើតឆ្នាំខាលខ្ញុំកើតឆ្នាំវោកខ្ញុំកើតឆ្នាំរោមវេទនាលំបាកកុំទៅលំបាកកុំទៅវេទនាកុំទៅកើតទុកកាត់ទៅឆុងចេញទៅហេងត្រឡប់មកវិញហើយណាកុំលអ៊ូថាក្តៅទៅមួយទឹកទៅកុំលអ៊ូថាត្រជាក់ប្រកាត់ភ្លើងអាំងទៅចឹងអ្វីអ្វីគ្រប់យ៉ាងវាអត់មានអីវាមានដំណោះស្រាយខៃលោតែវាឆុងវាវេទនាអត់ដំណោះស្រាយអានេះមានដំណោះស្រាយកាត់ឆុងទៅគឺហេងគឺកាក់កបល្អមកវិញហើយចឹងបងប្អូនកូនក្មួយលោកអ្នកចង់កាត់ឆុងមកកាត់ផ្ទាល់ក៏បាននៅខេត្តមិនបានមកទេអាចជាវឈុតកាត់ឆុងយកទៅកាត់ឆុងជាមួយខ្លួនឯងបានយើងមានវិធីសាស្ត្រនៅក្នុងការណែនាំអញ្ចឹងបងប្អូនដែលកើតនៅឆ្នាំខាលលេខសំណាងមិញបងប្អូនដឹងហើយគឺលេខ588ពណ៌សំណាងពណ៌ទឹកប៊ិចបងប្អូនណាបាទឥឡូវនេះសូមបញ្ចប់ណាបាទឆ្នាំខាលសូមទូទាយប៉ុណ្្នឹងចោះបាទហើយបើសិនជាបងប្អូនណាដែលមិនទាន់បានមើលមើលមិនទាន់ទេស្ដាប់ឆ្នាំគេផ្សេងសិនទៅចាំ live ចប់ចាំស្ដាប់ម្ដងទៀតព្រោះខ្ញុំអត់លុបវីដេអូនឹងចោលទេបាទអញ្ចឹងបន្តមកទៀតគឺលោកអ្នកដែលកើតនៅឆ្នាំថោះលោកអ្នកដែលកើតឆ្នាំថោះលោកអ្នក comment លេខ149ហើយពណ៌សំណាងពណ៌ស្វាយបាទអញ្ចឹងបងប្អូនណាដែលកើតនៅឆ្នាំថោះលោកអ្នកបានឮបានឃើញនៅវីដេអូនេះហើយកុំអស់រំលងលោកអ្នក comment លេខសំណាងទៅគឺលេខ149ហើយពណ៌សំណាងគឺពណ៌ស្វាយបាទស្អែកពាក់អាវពណ៌ស្វាយណោះថ្ងៃដើមទ្របគប់ចិន្តាអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំថោះលោកអ្នក comment លេខសំណាងលេខ149ពណ៌សំណាងពណ៌ស្វាយដើមខែមានអារម្មណ៍ធូរចិត្តបាទលោកអ្នកដែលកើតឆ្នាំថោះដើមខែមានអារម្មណ៍ធូរចិត្ត ធូរចិត្តនឹងធូររឿងអីព្រោះថាខែ3មួយខែពេញហ្នឹងអ្នកកើតឆ្នាំថោះហ្នឹងយំក៏មិនចេញសោយក៏មិនចេញបាទហេតុអីបានយំមិនចេញសោយមិនចេញព្រោះវាចិត្តឈួតហេតុអីបានវាចិត្តឈួតព្រោះវាអត់សូវកាក់កបព្រោះវាអត់សូវរីកចម្រើនព្រោះវាអត់សូវល្អអញ្ចឹងចូលមកដល់ខែ4វាធូរចិត្តហើយបាទយំក៏ចេញសោយក៏ចេញដែរអញ្ចឹងវាលែងឈួតហើយអញ្ចឹងដើមខែចូលមកអ្នកដែលកើតឆ្នាំថោះទោះបីមិនទាន់មានលុយក៏ដោយក៏វាមានអារម្មណ៍ថាសប្បាយចិត្តរីករាយដែរណាមានអារម្មណ៍ថាសប្បាយចិត្តមានអារម្មណ៍ថារីករាយមានអារម្មណ៍ថាល្អមានអារម្មណ៍ថាអូជីវិតនឹងស្រស់បំព្រងឡើងវិញហើយមានរស្មីមានពន្លឺល្អមកវិញហើយព្រោះថាកាលពីខែ3ហ្នឹងអ្នកដែលកើតឆ្នាំថោះហ្នឹងងងឹតឈឹងដូចផ្កាក្រៀមគ្មានទឹកសន្សើបដូចស្រែខែប្រាំងរាំងរឹសគ្មានទឹកប្រេះបែកក្រហែងអញ្ចឹងលោកអ្នកដែលកើតនៅអឺឆ្នាំអឺថោះហ្នឹងគឺចូលមកដល់ខែ4គឺលោកអ្នកល្អលោកអ្នកជោគជ័យលោកអ្នករីកចម្រើនត្រឡប់មកវិញសប្បាយចិត្តរីករាយអញ្ចឹងកាលណាតែមនុស្សសប្បាយចិត្តហើយផ្លូវចិត្តរឹងមាំហើយលុយចូលមកតាមក្រោយទេអញ្ចឹងសូមអបអរសាទរដល់លោកអ្នកដែលកើតនៅឆ្នាំថោះអញ្ចឹងឆ្នាំថោះរីកចម្រើនកាក់កបណាស់លោកអ្នកទាំងអស់គ្នាអញ្ចឹងដើមខែសប្បាយចិត្តរីករាយបាទអញ្ចឹងអ្នកដែលកើតឆ្នាំថោះដើមខែសប្បាយចិត្តរីករាយហើយអញ្ចឹងបន្តពីថ្ងៃ7ដល់ថ្ងៃ11ពីថ្ងៃ7ដល់លោកដល់ថ្ងៃ11លោកអ្នកដែលកើតឆ្នាំថោះមានដំណឹងល្អដល់គូហើយបាទដល់គូហើយចឹងអ្នកណាដែលអត់ប្តីអ្នកណាដែលអត់ប្រពន្ធអ្នកណាដែលមេម៉ាយអ្នកណាដែលពោះម៉ៃបាទអត់យូរជូរមាត់ណាចង់បានប្តីគេដើរលេងទៅសងបដើគ្នានៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិហ្នឹងគឺចាប់ពីថ្ងៃទី7ដល់ថ្ងៃទី11ហ្នឹងណាបាទលោកអ្នកដែលកើតនៅឆ្នាំថោះហ្នឹងគឺដល់គូបាទដល់គូហើយបាទអ្នកដែលមិនទាន់មានស្នេហាអ្នកដែលគិតនឹងតើថ្ងៃណាបានមានគូមានសកលនឹងគេហ្នឹងណាឥឡូវហ្នឹងគឺដល់ហើយពីថ្ងៃ7ដល់ថ្ងៃ11ប៉ុន្តែជើងលេខគេថាដល់ប៉ុន្តែយើងវាគិតផងវាមើលផងតើវាគួរយកឬអត់ប្រយ័ត្នទៅដល់គូនោះប្រយ័ត្នអ្នកដែលមិនល្អប្តីគេអីមកមកស្រឡាញ់ទៅទទួលយកទៀតហ្នឹងអាហ្នឹងអត់បានទេអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំកុលអូសំទោសលោកអ្នកដែលកើតនៅឆ្នាំថោះហ្នឹងពីថ្ងៃ7ដល់ថ្ងៃ11ដល់គូណែបាទដល់គូហើយបាទបាទដល់គូអញ្ចឹងយើងមើលមើលគូនោះវាដល់មែនឬអត់ប៉ុន្តែគុំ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 ស្ដាប់ហើយថាដល់គូហើយចេះតែមកស្រឡាញ់ទៅប្តេសទៅប្រាស់ណាអត់បានទេណាមើលមុខមើលក្រោយផងបាទមើលមុខមើលក្រោយហ្នឹងបានន័យថាម៉េចមើលទៅស្រឡាញ់ឬមួយមិនស្រឡាញ់ល្អឬមួយមិនល្អព្រោះថាគូហ្នឹងមកជីវិតណាមិនមែនយកថ្ងៃហ្នឹងឲ្យបោះចោលល្ងាចបានទេបាទអញ្ចឹងយើងមើលផងណាបងប្អូនណាបាទកុំចេះថាគ្រូមហាជុំថាអញដល់គូអាមួយនោះប្តីគេសោះមកយកដែរអត់បានទេមកជីវិតកុំយកប្តីគេឲ្យសោះបាទហើយបើមកយកប្តីគេហើយគឺទៅរកប្រពន្ធគេវិញមកសួរលោកគ្រូមហាជុំលោកគ្រូអើយជួយខ្ញុំអត់បាទអូសុំទោសមិនជួយទេបាទមកជីវិតមិនជួយទេអ្នកយកប្តីគេនោះអ្នកដណ្ដើមរបស់គេនោះបាទហើយបើគេដណ្ដើមយើងអានឹងជួយលឿនណាស់ក៏មួនស្នេហ៍លៀបខ្វាច់អឺហើយមានស្រីមិនក៏ត្រូវត្រឡប់មកវិញដែរចង់ធ្វើស្នេហ៍ទៅដល់គ្រូឋានលើឋានកណ្ដាលអីក៏ជួយបានដែរអត់មានបញ្ហាទេណាបងប្អូនណាបាទចឹងលោកអ្នកដែលកើតឆ្នាំថោះពីថ្ងៃ7ដល់ថ្ងៃ11ដល់គូហើយអ្នកដែលកើតឆ្នាំថោះដដែលពីថ្ងៃ14ដល់ថ្ងៃទី18បាទពីថ្ងៃ14ដល់ថ្ងៃទី18អ្នកដែលកើតឆ្នាំថោះហ្នឹងណាបាទគឺលោកអ្នកថែរក្សាសុខភាពបន្តិចណាបាទអ្នកដែលកើតឆ្នាំថោះពីថ្ងៃ14ដល់ថ្ងៃ18លោកអ្នកត្រូវថែរក្សាសុខភាពព្រោះសុខភាពអត់សូវល្អទេណែបាទពីថ្ងៃ14ដល់ថ្ងៃ18អ្នកដែលកើតឆ្នាំថោះហ្នឹងសុខភាពអត់សូវល្អទេបាទអញ្ចឹងសូមប្រយ័ត្នប្រយែងថែរក្សាសុខភាពបន្តិចកុំអឺប្រហែសរឿងសុខភាពនេះមួយគឺសំខាន់អ្នកឯងមានលុយ1លានដុល្លារក៏ដោយអ្នកឯងមានលុយ100លានដុល្លារក៏ដោយតែសុខភាពអត់ល្អហើយគឺគ្មានសេចក្តីសុខទេជីវិតអត់ន័យបាទប៉ុន្តែយើងមានលុយតិចប៉ុន្តែសុខភាពល្អអានឹងជីវិតមានន័យអញ្ចឹងអ្នកដែលកើតនៅឆ្នាំថោះពីថ្ងៃ19ដល់ថ្ងៃអឺពីថ្ងៃ14ដល់ថ្ងៃ18គឺថែរក្សាសុខភាពលោកអ្នកដែលកើតនៅឆ្នាំថោះដដែលបាទលោកអ្នកដែលកើតនៅឆ្នាំថោះដដែលពីថ្ងៃ23ដល់ថ្ងៃទី27ពីថ្ងៃ23ដល់ថ្ងៃទី27អ្នកដែលកើតឆ្នាំថោះលក់របស់ដាច់ណែបាទអ្នកដែលកើតឆ្នាំថោះលក់របស់ដាច់បាទអ្នកដែលកើតឆ្នាំថោះលក់របស់ដាច់ណាពីថ្ងៃ23ដល់ថ្ងៃ27ចឹងបងប្អូនកូនក្មួយបើកើតឆ្នាំថោះដាក់លក់របស់លក់យូរឲ្យមិនដាច់ណាបាទឥឡូវហ្នឹងពីថ្ងៃ23ដល់ថ្ងៃទី27លោកអ្នកនឹងលក់របស់ដាច់ ចឹងរបស់ដែលលោកអ្នកចង់លក់ខ្ញុំជូនពរឲ្យលោកអ្នកលក់ដាច់ដូចចិត្តដូចបំណងដែលលោកអ្នកប៉ងប្រាថ្នាពីថ្ងៃ23ដល់ថ្ងៃទី27ហើយអារឿងលក់ដីលក់ធ្លីហ្នឹងសម័យឥឡូវនេះវារៀងតឹងតែងបន្តិចបាទលក់ដីលក់ធ្លីហ្នឹងវារៀងតឹងតែងបន្តិចណាបងប្អូនកូនក្មួយណាបាទមិនសូវជាអឺមានហាងឆេងដូចមុនទេមុនណាកក់លុយល្ងាចព្រលឹមឡើងគេមកទិញណាចំណេញភ្លាមឥឡូវកុំសង្ឃឹមមកបាទកាលមុនហាងឆេងមួយលាននៅលក់បានតែ50ម៉ឺនគេមិនទិញទៀតបាទប៉ុន្តែបើវាតល់ហើយត្រូវតែលក់ហើយអាវាតល់ហើយលក់លក់ឡៃឡុងហើយគេមិនទិញទៅទៀតអាហ្នឹងត្រូវធ្វើយ៉ាងម៉េចបាទចម្លើយឆ្លើយថាអត់មានលំបាកទេកូនចៅកូនក្មួយរឿងលក់ដីលក់ធ្លីនេះបើយើងចង់លក់ហើយយើងលក់ដលងមូលលក់អត់ចេញទេនៅក្នុងដំណាក់កាលនេះប៉ុន្តែបើយើងដឹងយើងឆ្លាតយើងអាចលក់បានដូចខ្ញុំលោកគ្រូមហាជុំអីអញ្ចឹងខ្ញុំមានយ័ន្តសម្រាប់ជួយជំរុញយ័ន្តស្នេហ៍សម្រាប់ដាក់កន្លែងលក់ដីសម្រាប់ដាក់កន្លែងផ្ទះសម្បែងកាលណាទៅដាក់ទៅគឺលក់ដាច់ហើយបាទអ្នកខ្លះលក់យូរហើយមិនដាច់យើងយកយ័ន្តលោកគ្រូទៅដាក់ទៅគាត់លក់បានបងអាហ្នឹងជាការមួយដែលយើងអាចជួយគាត់បានណាហើយបងប្អូនមិនបាច់ជឿទេបាទមិនបាច់ជឿទេកុំជឿកុំជឿដល់គ្រូមហាជុំនិយាយថាមានយ័ន្តដាក់លក់ដីលក់ធ្លីអីកុំជឿបាទហើយបើអ្នកជឿគួរសាកទៅបាទគួរសាកព្រោះលក់យូរហើយមិនដាច់ទៅរកគ្រូអស់រាប់រយរាប់ពាន់ដុល្លារលក់មិនបានប៉ុន្តែឥឡូវហ្នឹងបាទគួរចំណាយថវិកាបន្តិចបន្តួចទៅជាវយ័ន្តលោកគ្រូយកទៅដាក់មើលលក់ដាច់ទេអត់បាទសាកលបងមើលទៅព្រោះថាខ្ញុំជួយគេបានច្រើនរឿងលក់ដីលក់ធ្លីលក់ផ្ទះលក់សំបែងហ្នឹងពីមុនខ្ញុំមិនចង់ធ្វើទេខ្ញុំមិនចង់រវល់ទេប៉ិនកូនចៅចេះសំណូមពរចេះតែប៉ុនអង្វរហើយខ្ញុំធ្វើធ្វើទៅវាលក់បានអញ្ចឹងទៅបាទលក់បានអញ្ចឹងទៅក៏ខ្ញុំជួយកូនសិស្សទៅបាទចឹងតម្លៃយ័ន្តហ្នឹងវាមានតម្លៃបន្តិចបន្តួចទេមិនថ្លៃទេគ្រាន់តែយកមកសម្រាប់ខ្ញុំគូខ្ញុំវាសតែប៉ុណ្្នឹងទេហើយយកទៅដាក់ទៅបងប្អូនលក់បានលុយច្រើនទៅបងប្អូនគិតទៅបងប្អូនយកមកជូនលោកគ្រូទៅតាមសទ្ធាទៅណាអូលោកគ្រូខ្ញុំលក់ដីដាច់ហើយខ្ញុំមានសទ្ធាជ្រះថ្លាជូនលោកគ្រូជូនមិនបានជូនទៅបាទចឹងបងប្អូនចំណាយថវិកាបន្តិចបន្តួចទៅចង់បានយ័ន្តលក់ដីលក់ផ្ទះលក់សម័យអាចយកទៅដាក់បានណាបងប្អូនណាប៉ុន្តែសូមនិយាយគ្នាឲ្យមែនតើណាប្រយ័ត្នយកយ័ន្តខ្ញុំទៅដាក់ឲ្យលក់លើសហាងឆេងគ្មានអាណាទិញទេលក់ឲ្យតម្រូវត្រូវហាងឆេងត្រូវស្ថានភាពចឹងបងប្អូនអាចធ្វើបានណាបងប្អូនណាបាទចឹងជូនពរឲ្យបានជោគជ័យរីកចម្រើនអញ្ចឹងពីថ្ងៃទី23ដល់ថ្ងៃទី27លក់របស់ដាច់ឆ្នាំថោះបាទលក់របស់ដាច់ណាបងប្អូនណាបាទដល់ពេលឆ្នាំថោះចុងខែឆ្នាំថោះចុងខែចុងខែហ្នឹងចុងខែអីគេចុងខែមេសាចុងខែ4ហ្នឹងលោកអ្នកដែលកើតនៅឆ្នាំថោះហ្នឹងបងប្អូនណាបាទលោកអ្នកដែលកើតនៅឆ្នាំថោះចុងខែ4ចូលមកដល់គឺអឺលោកអ្នកបើនិយាយពីអ្នកធ្វើការឡើងបុណ្យស័ក្តិឋានៈទូនាទីបើនិយាយពីអ្នករស់ស៊ីបានផលចំណេញបាទអញ្ចឹងល្អណាអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំខាលឆ្នាំថោះអឺបើនិយាយពីអ្នកធ្វើការឡើងបុណ្យស័ក្តិឋានៈទូនាទីហើយបើអ្នករស់ស៊ីអានឹងគឺនឹងទទួលបាននៅអឺផលចំណេញពីចំនួនជួញដូរពីកិច្ចការងារអ្វីអ្វីផ្សេងផ្សេងណាចឹងលោកអ្នកដែលកើតនៅឆ្នាំថោះជើងលេខគេបានបញ្ជាក់នេះគេថាអឺចុងខែបាទចុងខែ4ចូលមកដល់ណាបាទចុងខែហ្នឹងលោកអ្នកបើអ្នកធ្វើការឡើងបុណ្យស័ក្តិឋានៈតួនាទីហើយបើអ្នករស់ស៊ីបានផលចំណេញហើយចំណេញហ្នឹងចំណេញច្រើនទៅទៀតអ្នកកើតឆ្នាំថោះហ្នឹងចឹងសូមជូនពរឲ្យអ្នកកើតឆ្នាំថោះហ្នឹងបានល្អប្រសើរហើយរកស៊ីមានបានហើយកកបដូចចិត្តដូចបំណងដែលលោកអ្នកប៉ងប្រាថ្នាចឹងអ្នកកើតឆ្នាំថោះចុងខែយើងចាំអ៊ុតមើលទាំងអស់គ្នាយើងទទួលបានលៀបទទួលបានសំណាងទទួលបានផលចំណេញយ៉ាងដូចម្ដេចយើងអាចអឺតំណាក់តំណងមើលបានណាយើងចាំអ៊ុតមើលមើលទាំងអស់គ្នាហើយលោកអ្នកទាំងអស់គ្នាណាខ្ញុំនិយាយពីរឿងខ្សែដៃខ្ញុំមិនចង់និយាយរឿងខ្សែដៃទេប៉ុន្តែខ្សែដៃនេះបងប្អូនជួយបងប្អូនច្រើនជួយបងប្អូនច្រើនបងប្អូនយកខ្សែដៃយកទៅពាក់ឲ្យជួយបានច្រើនមែនតើនេះអាឈុត VIP នេះហ่ะបងប្អូនណាបាទឈុត VIP នេះគឺជួយបងប្អូនបានច្រើនមែនតើណាបាទឈុត VIP នេះអានេះគេហៅខ្សែដៃយុគ9អានេះគេហៅខ្សែដៃហុងស៊ុយ5ធាតុចឹងខ្សែដៃយុគ9និងខ្សែដៃ5ធាតុនេះហ่ะគឺយកទៅពាក់ជួយលើករាសីជួយនាំលៀបសំណាងជួយឲ្យកកបជួយឲ្យហេងជួយឲ្យល្អចឹងបងប្អូនកូនក្មួយណាអ្នកដែលមិនទាន់មានខ្សែដៃនេះទេប្រញាប់ជាវយកទៅពាក់ណាខ្សែដៃឈុត VIP យកទៅពាក់នាំលៀបនាំសំណាងជួយជំរុញជោគលាភជាពិសេសនៅក្នុងយុគ9ហ្នឹងការពាររុកគ្រប់រឿងមិនល្អទាំងឡាយហើយបើបងប្អូន ចង់បានខ្សែដៃនេះអាច chat ចូល page ជាងបានឬមួយក៏បងប្អូនគិតថាអូលោកគ្រូខ្ញុំមិនសូវមានធនធានទេចឹងលោកអ្នកអាចប្រើខ្សែដៃ5ធាតុនេះបានខ្សែដៃ5ធាតុនេះគឺខ្សែដៃធម្មតាមិនមែន VIP ទេអានេះ VIP នេះបាទនេះ VIP ហើយនេះធម្មតាណាចឹងបងប្អូនចង់ចង់បានអាធម្មតាក៏បានចង់បានអា VIP ក៏បានប៉ុន្តែបងប្អូនសួរខ្ញុំថាលោកគ្រូអា VIP អាធម្មតាអាណាល្អជាងអាចជាទូទៅអា VIP គេល្អជាងហើយបាទ VIP ហ្នឹងគឺល្អជាងហើយប៉ុន្តែបើថាអូលោកគ្រូខ្ញុំអត់សូវមានបច្ច័យទេលោកអ្នកជាវអាធម្មតាយកទៅពាក់អាហ្នឹងក៏ល្អដែរជួយជំរុញកាក់កបជួយជោគលាភមកដល់យើងណាគឺបានល្អប្រសើរដូចគ្នាបាទអញ្ចឹងស្រឡាញ់មួយណាជាមួយនឹងណាចង់បាន VIP ប្រើ VIP ហើយបើស្ទើប្រើអាធម្មតាសិនណាបងប្អូនណាបាទអញ្ចឹងខ្សែដៃនេះជួយរកស៊ីមានបានកាក់កបរីកចម្រើនហើយជួយឲ្យយើងបានផលបានលៀបបានសំណាងចូលមកអញ្ចឹងបងប្អូនចង់បានខ្សែដៃបងប្អូន chat ចូល page យកទៅយកជាវណាបាទជាវខ្សែដៃនេះយកទៅពាក់ធ្វើដំណើរទៅចូលឆ្នាំថ្មីប្រពៃណីជាតិអីហ្នឹងក៏នឹងទទួលបាននៅសវត្ថភាពហើយក៏អត់មានបញ្ហាកើតឡើងដែរហើយរកស៊ីមានបានហើយក៏កាក់កបហើយក៏ជោគជ័យហើយក៏ល្អប្រសើរនៅគ្រប់រឿងរ៉ាវទាំងឡាយទាំងពួងដែលលោកអ្នកនឹងនឹងទទួលបានចឹងលោកអ្នកចពាក់គេលោកអ្នកមានលុយសងគេលោកអ្នកលក់អត់ដាច់លោកអ្នកលក់ដាច់លោកអ្នករកអត់បានលោកអ្នករកបានមកវិញលោកអ្នកចពាក់លុយអត់សងលោកអ្នកពាក់ទៅនឹងមានលុយគេសងព្រោះខ្សែដៃនេះគេហៅថាខ្សែដៃស្រូបលុយខ្សែដៃដោះបំដុលណាបងប្អូនណាបាទអញ្ចឹងបងប្អូនអាចជាវនៅខ្សែដៃនេះពាក់បានណាបងប្អូនណាបាទចឹងមិញនេះខ្ញុំនិយាយប៉ុណ្្នឹងចោះឥឡូវនេះអ្នកដែលកើតឆ្នាំថោះណាកុំអាលទៅណាណា comment លេខសំណាងគឺលេខអឺ149ចំណែកពណ៌សំណាងគឺពណ៌ស្វាយបាទពណ៌ស្វាយណាបងប្អូនណាបាទអញ្ចឹងសូមជូនពរឲ្យលោកអ្នកបានកាក់កបឲ្យលោកអ្នកបានជោគជ័យឲ្យលោកអ្នកបានរីកចម្រើនបាទបន្ទាប់ពីឆ្នាំថោះយើងចូលដល់ឆ្នាំរោងបាទបងប្អូនលោកអ្នកដែលកើតនៅឆ្នាំរោងសូមលោកអ្នក comment នៅលេខសំណាងបាទគឺលេខ929ពណ៌សំណាងគឺពណ៌ក្រហមបងប្អូនណាបាទចឹងលោកអ្នកដែលកើតនៅឆ្នាំរោងលោកអ្នកបានឃើញនៅវីដេអូនេះសូមលោកអ្នក comment នៅលេខសំណាងគឺលេខអឺ929ចំណែកពណ៌សំណាងគឺពណ៌ក្រហមបាទដើមខែលោកអ្នកដែលកើតឆ្នាំរោងគឺហត់នឿយបន្តិចបាទហត់នឿយបន្តិចអ្នកដែលកើតនៅឆ្នាំរោងដើមខែហត់នឿយបាទហត់នឿយមែនតែនហើយសួរហត់នឿយហត់នឿយរឿងអីបាទរឿងហត់គ្រប់ចម្ពោះនៅលើយើងទាំងអស់យើងចាត់យើងចែងយើងខ្នះយើងខ្នែងគឺនៅលើយើងទាំងអស់បាទយើងកើតនៅឆ្នាំរោងហ្នឹងអញ្ចឹងឆ្នាំរោងខែ4គឺតឹងមែនតែនហើយជីវិតរបស់យើងហត់ណាស់បាទអញ្ចឹងបើមិនដកឃ្លាទេរោងដួលព្រុសបាទដួលព្រុសហ្នឹងមិនមែនទៅនិព្វានទេដួលព្រុសហ្នឹងគឺវាឈឺបាទអញ្ចឹងអ្នកដែលកើតឆ្នាំរោងដើមខែនេះចូលមកដល់គឺថែរក្សាសុខភាពបន្តិចព្រោះថាលេខគឺហត់នឿយជាអតិបរមាអញ្ចឹងអ្នកដែលកើតឆ្នាំរោងគឺហត់ហើយហត់ហើយគេអត់ប្រសើរទៀតហត់ហើយនឹងមានគេនិយាយមិនល្អដាក់យើងទៀតពេលខ្លះខកចិត្តអេអញខំផត់ចង់ងាប់ហើយអាឡែងទៅរវល់មករករឿងស្អីខោកងាប់ឥឡូវហ្នឹងចឹងអ្នកដែលកើតឆ្នាំរោងត្រូវជួបហើយមកជីវិតអ្នកកើតឆ្នាំរោងធ្វើល្អគ្មានអ្នកមើលឃើញទេប៉ុន្តែបើខុសគេមើលឃើញលឿនហើយម្នាក់ឆ្នាំរោងកាន់តែជួយគេកាន់តែមានរឿងហើយអ្នកកើតឆ្នាំរោងមិនដែរចំណែនមិនដែរឈ្នានេះមិនដែរចេះលៀបពណ៌អ្នកណាទេប៉ុន្តែគេចំណែនគេឈ្នានេះគេលៀបពណ៌យើងរហូតអ្នកកើតឆ្នាំរោងហ្នឹងចឹងអ្នកកើតឆ្នាំរោងគឺនឹងនឹងបានល្អមកវិញដរាបណាយើងកុំសូវគិតអ្នកដតីច្រើនពេកណាប៉ុន្តែមួយជីវិតគេហៅថាទេវតាមកចាប់ជាតិអ្នកកើតឆ្នាំរោងនោះបើមិនជួយគេអត់បានទេដោយគេនិយាយចឹងដឹងថាជក់បរិយវាខូចសុខភាពប៉ុន្តែនៅតែជក់ហើយដឹងថាជួយគេវាអត់បានប៉ុនហើយវាអត់បានគុណហើយវានៅតែជួយចិត្តវាមិនដាច់អញ្ចឹងអ្នកកើតឆ្នាំរោងល្មមគិតល្មមពិចារណាហើយអញ្ចឹងដើមខែជួមកដល់គឺហត់នឿយបន្តិចអ្នកកើតឆ្នាំរោងប៉ុន្តែហត់យ៉ាងម៉េចក៏ដោយគឺនៅតែតស៊ូបានដែរមួយជីវិតឆ្នាំរោងគេមកឲ្យស្លាប់ទេព្រោះមនុស្សកម្មគេឲ្យធ្វើការរហូតបាទតតែអស់ជីវីបាទអញ្ចឹងអ្នកកើតឆ្នាំរោងដើមខែគឺហត់នឿយណាស់បាទមិនសូវជារីកមិនសូវជាសុបាយហ្មងទេព្រោះវាហត់បាទហើយអ្នកដែលកើតឆ្នាំរោងថាធ្វើអីមួយគឺកុំធ្វើតែឯងឲ្យគេជួយធ្វើខ្លះទៅកុំរ៉ាប់រងតែឯងពេកបាទព្រោះយើងវាមិនមែនចេះគ្រប់10ពេកអីជួយឲ្យគេចេះខ្លះទៅបាទទៅចេះច្រើនពេកគេយកលុយយើងមិនបានអញ្ចឹងមានតែយើងនឹងឲ្យគេធ្វើទៅដើម្បីគេបានលុយខ្លះមែនទេកុំស្អីក៏ចេះដែរណាឆ្នាំឆ្នាំរោងណាបាទអញ្ចឹងតាបាទអញ្ចឹងអឺ បងប្អូនកូនក្មួយដែលកើតនៅឆ្នាំរោងបន្តទៀតចន្លោះពីថ្ងៃ6ដល់ថ្ងៃទី8លោកអ្នកមានគេសងលុយបាទលោកអ្នកមានគេសងលុយណាបាទអ្នកកើតឆ្នាំរោងខែនេះរៀងមានលៀបបន្តិចបាទដោយសារអីដោយសារវាមានគេសងលុយព្រោះមកជីវិតអ្នកកើតឆ្នាំរោងបើឲ្យលុយគេខ្ចីគឺកម្រគេសងណាស់បាទមិនថាតិចមិនថាច្រើនទេគឺគេមិនសងត្មងបាទប៉ុន្តែឥឡូវនេះអ្នកកើតឆ្នាំរោងពីថ្ងៃ6ដល់ថ្ងៃទី18គឺលោកអ្នកគឺមានគេសងលុយបាទអញ្ចឹងអឺលោកអ្នកដែលកើតឆ្នាំរោងគេជពាក់លុយគឺអាចមានគេសងពីថ្ងៃទី6ដល់ថ្ងៃទី8បាទហើយចាំទៅអ្នកកើតឆ្នាំរោងមកជីវិតគឺបើគេជពាក់លុយគេអត់សងទេប្រាប់ត្រង់ហ្មងបងប្អូនណាជឿមិនជឿទេហើយទៅមិនជឿមិនជឿមិនជឿពិសោធន៍មើលខ្លួនឯងបាទគឺគេមិនសងដាច់ខ្លាតអ្នកកើតឆ្នាំរោងគឺគេមិនសងដាច់ខាតបាទសូមប្រាប់ត្រង់ហ្មងបើឲ្យលុយគឺគេខ្ចីគឺគេអត់សងទេប៉ុន្តែបើសិនជាចិត្តល្អមិនបាច់ឲ្យខ្ចីឲ្យហ្មងអានឹងស្រួលកុំឲ្យឈឺចិត្តប៉ុន្តែបើថាសង្ឃឹមតែគេសងគ្មានសង្ឃឹមទេបាទអ្នកកើតឆ្នាំរោងនោះបាទប៉ុន្តែវារៀងសំណាងបន្តិចពីថ្ងៃទី6ដល់ថ្ងៃទី8អ្នកកើតឆ្នាំរោងគឺគេសងលុយអញ្ចឹងគេសងលុយឯអ្នកកើតឆ្នាំរោងបាទសងតិចសងច្រើនខ្ញុំមិនដឹងទេដឹងតែគេសងលុយបាទពីថ្ងៃ14ដល់ថ្ងៃ16បាទខែ4រយៈពេល14 15 16ហ្នឹងចំថ្ងៃចូលឆ្នាំហ្មងប្រយ័ត្នបន្តិចរឿងធ្វើដំណើរបាទប្រយ័ត្នបន្តិចរឿងធ្វើដំណើរមិនថាធ្វើដំណើរទៅទីចិត្តទីឆ្ងាយឬមួយក៏ដំណើរទៅកន្លែងណាទេគឺត្រូវមានការប្រុងប្រយ័ត្នឆ្នាំរោងពីថ្ងៃ14ដល់ថ្ងៃទី16ប៉ុន្តែបើឆ្នាំរោងបានកាត់ឆុងចេញជាមួយលោកគ្រូឬមួយមានខ្សែដៃហុងស៊ុយអីយកទៅពាក់អានឹងអាចការពារកាយខែកបានអញ្ចឹងឆ្នាំរោងពីថ្ងៃ14ដល់ថ្ងៃ16លោកអ្នកគឺប្រយ័ត្នបន្តិចបាទប្រយ័ត្នបន្តិចរឿងការធ្វើដំណើរហើយទៅធ្វើម៉េចទៅលោកគ្រូម៉ាជុំបើចំថ្ងៃចូលឆ្នាំត្រូវទៅស្រុកផងហើយមិនឲ្យធ្វើដំណើរមិនកើតមិនមែនមិនឲ្យធ្វើដំណើរទេប៉ុន្តែឲ្យធ្វើដំណើរឲ្យមានការប្រុងប្រយ័ត្នបាទឲ្យមានការប្រុងប្រយ័ត្នបន្តិចអញ្ចឹងពីថ្ងៃ14ដល់ថ្ងៃ16អស់លោកលោកស្រីដែលកើតនៅឆ្នាំរោងគឺសូមឲ្យមានការប្រុងប្រយ័ត្នបន្តិចបងប្អូនណាបាទប្រុងប្រយ័ត្នបាទប្រយ័ត្នរឿងអីប្រយ័ត្នរឿងការធ្វើដំណើរអញ្ចឹងប្រយ័ត្នប្រយែងបន្តិចណាបងប្អូនណាបាទចឹងសូមជូនពរឲ្យបានសុខសប្បាយណាការធ្វើដំណើរទៅទីចិត្តទីឆ្ងាយសូមឲ្យមានលៀបមានសំណាងឲ្យកាក់កបឲ្យរីកចម្រើនឲ្យហេងឲ្យអឺជោគជ័យសម្រាប់លោកអ្នកដែលកើតឆ្នាំរោងបាទលោកអ្នកដែលកើតឆ្នាំរោងពីថ្ងៃ20ដល់ថ្ងៃ24មានគេលៀបពណ៌មានគេនិយាយបង្ខូចមានគេនិយាយដើមណែពីថ្ងៃ20ដល់ថ្ងៃទី24អ្នកកើតឆ្នាំរោងគឺមានគេលៀបពណ៌មានគេចំណែនមានគេនិយាយដើមមួយជីវិតអ្នកកើតឆ្នាំរោងបាទខ្ញុំសូមជម្រាបជូនលោកអ្នកថាមិនដែលគិតអាក្រក់ដាក់អ្នកណាមួយទេមិនដែលសាងមិនល្អលើអ្នកណាមួយទេគឺគិតល្អធ្វើល្អជារៀងរហូតប៉ុន្តែអ្នកកើតឆ្នាំរោងទាំងអស់បាទគឺអាមិននិយាយដើមគេគេនិយាយដើមយើងអាមិនឆ្លៀនពៀនគេគេឆ្លៀនពៀនយើងអាមិនររឿងគេគេររឿងយើងចឹងមកជីវិតអ្នកកើតឆ្នាំរោងបើថាកម្មក៏ថាបានដែរមិនដែលធ្វើអីអាណាទេប៉ុន្តែគេនិយាយដើមឯងហើយទម្រាំទេវតាដឹងទម្រាំគេដឹងហ្នឹងឯងគេស្អប់អស់មួយចំហៀងប្រទេសអញ្ចឹងអ្នកកើតឆ្នាំរោងប៉ុន្តែអ្នកណាក៏ដោយឲ្យតែចំណែនឲ្យតែនិន្ទាឲ្យតែឈ្នាននេះអ្នកកើតឆ្នាំរោងអ្នកនោះមុននឹងក្រោយគង់តែវិនិច្ឆ័យទេព្រោះមនុស្សកើតឆ្នាំរោងគឺជាមនុស្សមានឫទ្ធិមានអំណាចមានដេកជះគេថាឆ្នាំនិករាជអញ្ចឹងអ្នកណាក៏ដោយតែប៉ះរោងហើយគឺអាលីអីបាទចឹងអ្នកកើតឆ្នាំរោងគឺជាមនុស្សមិនធម្មតាទេប៉ុន្តែពូជប្រធិនវង្សវាមិនស្លាប់ទេប៉ុន្តែវាកំសត់វាកំសត់ឃើញហ៎កំសត់រឿងអីសំណប់ចិត្តសំណប់បេះដូងថ្លើមប្រមាត់សួតគេនិយាយដើមគេចំណែនហ្នឹងណាឥឡូវទៀតនេះពីថ្ងៃ20ដល់ថ្ងៃ24គេនិយាយដើមគេចំណែនគេឈ្នានេះប៉ុន្តែមិនបាច់ខ្វល់កុំកើតទុកព្រោះមកជីវិតអ្នកកើតឆ្នាំរោងវារឿងធម្មតាវាស៊ាំហើយរឿងគេនិយាយដើមរឿងគេលៀបពណ៌ហ្នឹងអញ្ចឹងមិនបាច់គិតទេមែនទេកុំគិតគិតអត់ប្រយោជន៍វាគ្មានអាណាខ្វល់ទេបាទនិយាយនិយាយទៅវានិយាយហត់វាឈប់និយាយតែឥឡូវមកមើលចុងខែវិញបាទចុងខែលោកអ្នកដែលកើតឆ្នាំរោងលក់របស់ដាច់ណែលក់របស់ដាច់ណាអញ្ចឹងមិនថាអ្វីក៏ដោយគឺដូចខ្ញុំបានជំរាបជូនលោកអ្នកអញ្ចឹងថាវាមិនដែលមាន3តក្រ3ជាតិទេពាក្យខ្មែរគេថាអញ្ចឹងបាទអញ្ចឹងឥឡូវនេះអញពិបាកដើមខែពិតមែនប៉ុន្តែចុងខែអញលក់របស់ដាច់អញ្ចឹងអ្នកណាដែលនិយាយដើមអញថាអញពិបាក ថាអញមិនល្អឥឡូវនេះចុងខែគឺយើងល្អបានត្រឡប់មកវិញហើយអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកដែលកើតនៅឆ្នាំរោងគឺលោកអ្នកដើមខែអឺចុងខែអឺចុងខែ5អឺសំទោសបងប្អូនវាវល់បន្តិចចុងខែ4ណាបងប្អូនណាបាទអ្នកកើតឆ្នាំរោងគឺល្អជោគជ័យរីកចម្រើនដោយសារយើងលក់របស់ដាច់អញ្ចឹងម្នាក់ម្នាក់ឥឡូវនេះសិតតែចង់លក់របស់ដាច់ទេទាំងគេទាំងខ្ញុំមែនទេបាទប៉ុន្តែខ្ញុំយកមានអីលក់គេទេប៉ុន្តែបងប្អូនមានអ្នកខ្លះចង់លក់ដីអ្នកខ្លះចង់លក់ផ្ទះអ្នកខ្លះចង់លក់ឡានប៉ុន្តែលក់យូរហើយលក់មិនដាច់ឥឡូវនេះលក់ដាច់ទេនេះឆ្នាំរោងនេះគេថាចុងខែលក់ដាច់ចឹងអត់មានបញ្ហាទេអត់មានកើតទុកទេចឹងចុងខែលោកអ្នកកើតឆ្នាំរោងលក់របស់ដាច់ជោគជ័យរីកចម្រើនត្រឡប់មកវិញចឹងលោកលោកអ្នកដែលកើតឆ្នាំរោងគឺសบายចិត្តហើយរីករាយហើយ comment នៅលេខសំណាងណាឲ្យបានដូចចិត្តដូចបំណងគឺលេខ929លោកអ្នកនឹងលក់របស់ដាច់នៅចុងខែអញ្ចឹងលក់របស់អីដាច់ខ្ញុំមិនដឹងដឹងលក់របស់ដាច់ជូនពរឲ្យបានកាក់កបឲ្យបានរីកចម្រើនឲ្យបានរស់ស៊ីមានបានជោគជ័យដូចចិត្តដូចបំណងប៉ងប្រាថ្នាលោកអ្នកកើតឆ្នាំរោគដឹងថាថាមួយជីវិតគេលៀបពណ៌មួយជីវិតគេចំណែនមួយជីវិតគេឈ្នាននេះហើយពេលខ្លះទឹកមាត់វាសាបទៅនិយាយជាមួយអាណាក៏គេមិនស្ដាប់ដែរនិយាយមួយកូនក៏គេមិនស្ដាប់និយាយមួយប្រពន្ធក៏គេមិនស្ដាប់និយាយជាមួយអាណាក៏គេមិនស្ដាប់ដែរអញ្ចឹងបើគេនិយាយមិនស្ដាប់បើគេនិយាយមិនមិនដូចចិត្តទឹកមាត់វាសាបទឹកមាត់វាមិនប្រៃកូនមិនស្ដាប់បង្គាប់ហើយវាចេះតែឈឺវាចេះតែអត់ល្អវាចេះតែសុខភាពមិនរីកវាចេះតែឈឺចេះមិនស្រួលខ្លួនចេះអីអីអីហ្នឹងណាបងប្អូននេះបាទខ្ញុំណែនាំតិចណាអានេះគេហៅថាភូគុកបាទភូគុក5ធាតុនេះគឺបកែស័ក្តិសិទ្ធបាទអញ្ចឹងបងប្អូនកូនក្មួយលោកអ្នកទាំងឡាយទាំងពួងណាបាទដែលនិយាយទៅកាន់កូនចៅមិនស្ដាប់បង្គាប់កូនចៅមិនប្រឹងរៀនហើយចេះតែឈឺចេះតែមិនសំណុកចេះតែមិនសុខចេះតែមិនស្រួលនៅក្នុងខ្លួនចេះតែមានគេចំណែនចេះតែមានគេឈ្នាននេះចេះតែមានគេរករឿងចេះតែពិបាកចិត្តចេះតែគិតចេះតែមានគេលៀបពណ៌ចេះតែមានគេប្រកាច់ចេះតែមានគេប្រខូចបងប្អូនកូនក្មួយណាជាវភូគុកយុគ9 5ធាតុនេះយកទៅដាក់នៅកន្លែងដេករបស់យើងបាទបើអ្នកធ្វើការឯកឧត្តមលោកជំទាវរដ្ឋមន្ត្រីកហបតីសេដ្ឋីលោកអ្នកយកទៅដាក់នៅតុធ្វើការហើយបើសិនជាយើងជាអឺមិនមែនជាអ្នកធ្វើការគ្រាន់តែជាអ្នករកស៊ីចំនួនជួញដូរយើងគ្មានប្រូគ្មានការិយាល័យទេយើងអាចដាក់នៅក្រោមគ្រែយើងដេកក្រោយពីដាក់ឲ្យឥទ្ធិពលនៃភូគុកនេះដែលមានយ័ន្ត8ទិសនៅខាងក្រោមនេះគឺនឹងជួយជំរុញជោគលាភឲ្យយើងឈ្នះអស់រឿងមិនល្អកំចាត់ចោលនៅខ្មាំងសត្រូវទាំងឡាយទាំងពួងឲ្យវិនាសសាបសូន្យហើយជួយឲ្យយើងមានទឹកមាត់ប្រៃនិយាយទៅកាន់អ្នកណាក៏ស្ដាប់ដែរកូនដែលវាមិនស្ដាប់បង្គាប់វាមិនសូវខ្វល់ខ្វាយជាមួយយើងក៏យើងអាចជួយបានដែរតាមក្បួនហុងស៊ុយមួយនេះគឺវត្ថុមង្គលភូគុកធាតុទាំង5យុគ9នេះដែលមានរំលេចនៅធម៌ពលយន្តនៅក្នុងនេះគឺនឹងជួយឲ្យបងប្អូនបានកាក់កបអញ្ចឹងរីកចម្រើនអ្នកណាខ្លះដែលគេឈ្នានេះអ្នកណាខ្លះដែលសបោគេនិយាយដើមគេចំណែនទៅធ្វើការសបោទៅគេរករឿងអញ្ចឹងចង់បង្ក្រាបចង់កំចាត់ពួកនងចោលកុំឲ្យគេធ្វើបាបយើងទៀតហើយចង់ឲ្យកូនចៅយើងស្ដាប់បង្គាប់យើងស្រឡាញ់តែយើងជួយយើងប្រពន្ធយើងប្តីយើងលោកអ្នកយកភូគុកយុគ9នេះដាក់នៅកន្លែងធ្វើការដាក់នៅក្នុងផ្ទះដាក់នៅក្រោមខែដេកសុខភាពល្អគិតច្រើនក៏លែងគិតក៏លែងខ្វល់ក៏លែងព្រួយអញ្ចឹងបងប្អូនណាចង់បានណាបងប្អូនអាចជាវភូគុកនេះយកទៅបានបាទគឺប្រកែណាបាទអញ្ចឹងលោកអ្នកអាចជាវបានណាវាសមតលនៃធាតអញ្ចឹងកាលណាវាសមតលនៃធាតបងប្អូនធ្វើអីក៏កាក់កបធ្វើអីក៏ក៏រីកចម្រើនដែរបងប្អូនណាបាទលោកអ្នកអាចជាវបានណាភូគុកនេះបាទយើងអត់មានច្រើនទេយើងមានដូចជា5 6គ្រាប់ឯមែនទេកូនអញ្ចឹងយើងអាចជាវបានណាបងប្អូនណាបាទអញ្ចឹងអ្នកដែលកើតឆ្នាំរោងលោកអ្នកបានឃើញនៅវីដេអូនេះ comment លេខ929ហើយលេខពណ៌សំណាងគឺពណ៌ក្រហមលោកអ្នកអាចជាវបានណាបាទភូគុកសំទោសអាច comment លេខសំណាងទាំងអស់គ្នាបានបាទមិញនេះវាមានអ្នកចូលមក comment ថាលោកគ្រូមិនសង្ហាហើយខ្ញុំដែរខ្ញុំមិនមែនបរោះឯកឯណាគ្រាន់តែជាគ្រូហុងស៊ុយហ្នឹងបាទព្រោះឥឡូវហ្នឹង Facebook វាអត់ឲ្យ filter អញ្ចឹង live មុខស៊ីនតែវាទៅបានស្អាតសង្ហាទៅណាហើយបើមិនជឿខ្ញុំទៅទៅមើលអ្នកលក់លេទៅម្នាក់ម្នាក់ខំ make up ដាក់ម្សៅ3តោននៅតែអាក្រក់ជាងខ្ញុំផងខ្ញុំមុខខ្ញុំធម្មជាតិអត់មានលាបលេអត់មានលាបម្សៅផងហ្នឹងហើយឲ្យទៅស្អាតទៅណាព្រះអង្គហើយទេវតាហើយឲ្យទៅបានទុយរាសីឲ្យស្ដាប់ហ្នឹងវាសំណាងធំហើយបាទព្រោះអាវនេះពាក់តាំងពីព្រឹករហូតដល់យប់នេះម៉ោង10មិនទាន់បានមួយទឹកដូរផងព្រោះដល់មនុស្សកូនសិស្សមកច្រើនណាស់កូនអើយកូនគេមកទោះគេមកទាញអញ្ចឹងទៅបាទ ហើយអ្នកខ្លះហ្នឹងជំទាវមួយនោះក៏អាណិតខ្ញុំហ្នឹងលោកគ្រូឲ្យទាយបកែល្បីពេញពិភពលោកពេញ Facebook ឲ្យមិនបានយកទៅនឹកអីក៏ថោកមកខ្ញុំថាលោកជំទាវហើយបើលោកជំទាវមានចិត្តករណាហ្នឹងឲ្យច្រើនទៅបាទប៉ុន្តែខ្ញុំនឹងខ្ញុំទស្សទាយជូនអ្នកមានអ្នកក្រមើលបានទាំងអស់គ្នាហើយបើយកថ្លៃអ្នកមានវាបានមើលហើយបើអ្នកក្រគ្នាបានអីមើលអញ្ចឹងខ្ញុំខ្ញុំយកអ្នកក្រជាធំខ្ញុំមិនមែនយកអ្នកមានជាធំទេបាទអញ្ចឹងសូមជម្រាបអញ្ចឹងនិយាយប៉ុណ្្នឹងចោះណបាទអញ្ចឹងមានអីតាក់ទងតាមលេខទូរស័ព្ទ Telegram ណាបាទគេដាក់ឲ្យនៅលើនឹងស្រាប់ហើយ07គុត29 29 38 099 40គុត86 37 07គុត29 29 38ហើយ099 40គុត86 37បាទតាក់តងតាមលេខនឹងទៅបាទហើយកុំទេមកណាយប់ប្រលប់អីនោះអាណិតគ្នាទៅនោះបាទទេមកក៏ទេមិនចូលពួកនឹងបិទបាត់ហើយហ្នឹងបាទតើបងប្អូននេះទៅអឺអេត Telegram ទៅផ្ញើសំឡេងមកតែគេនេះគេចូលមើលឲ្យបងប្អូនណាបាទអញ្ចឹងអរគុណណាបាទអ្នក chat មកច្រើនណាបងប្អូនអូយផ្ទុះពេកហើយបាទហើយតបយឺតយ៉ាវអីកុំប្រកាន់កុំខឹងពេលខ្លះបុគ្គលិកកូនចៅកូនសិស្សនឹងវាលើកទៅប្រើពាក្យសម្ដីមិនសមរម្យអីក៏កុំខឹងដែរបាទមិនដឹងធ្វើម៉េចទេគ្នាវាហត់ដែរខ្ញុំមិនបន្ទោសទេបាទអញ្ចឹងអរគុណណាអរគុណបាទអឺលោកគ្រូឆេងមេងសែនជ្រូកខ្វៃបានអត់ចង់សែនសែនទៅបាទហើយបើយើងចង់សែនក៏សែនទៅហើយបើយើងមិនចង់សែនទេក៏ហីទៅអត់មានប្រកាន់ទេព្រោះឆ្នាំនេះគេអត់ប្រកាន់ដោយសារឆ្នាំម្សាញ់ម្សាញ់វាឆុងមួយកុលចឹងបើយើងចង់សែនជ្រូកខ្វៃក៏សែនទៅហើយបើយើងមិនចង់សែនទេក៏ហីទៅវាអត់មានប្រកាន់ខុសអីទេកុំថាអូរាល់ឆ្នាំសែនឆ្នាំនេះអត់សែនអត់អីទេអត់ខុសទេបាទអត់ឆ្នាំនឹងមួយឆ្នាំក៏មិនអីដែរព្រោះថាឆ្នាំនេះដូចខ្ញុំជម្រាបជូនលោកអ្នកអញ្ចឹងថាឆ្នាំម្សាញ់វាឆុងកុលអ្នកខ្លះគេអត់សែនទេគេខ្លាចឆុងប៉ុន្តែបើយើងចង់សែនក៏សែនទៅវាគ្មានណាហាមទេបាទខ្ញុំប្រាប់អញ្ចឹងប៉ុន្តែបើយោបល់ខ្ញុំបើសែនកាប់ជាពីរទៅកាប់ជាដុំជាដុំទៅបាទអញ្ចឹងតោះជូនពរសុខសប្បាយណាខ្ញុំប្រាប់ប៉ុណ្្នឹងចង់សែនក៏បានមិនសែនក៏បានបាទនិយាយឆាប់ចប់ហ៊ាននិយាយច្រើនណាស់ខ្លាចគេជេរបាទព្រោះម្នាក់ម្នាក់នឹងតាំងខ្លួនធ្វើគ្រូឲ្យចេះជាងគ្រូទៀតបាទប៉ុន្តែខ្ញុំនិយាយត្រង់ណាមិនគួរទេជ្រូកខ្វៃឆ្នាំនេះនោះបាទប៉ុន្តែបើសែនហើយក៏សែនទៅបើមិនសែនទេក៏ហីទៅប៉ុន្តែអ្នកខ្លះហ្នឹងដាក់អត់ដាក់ជ្រូកខ្វៃអត់កើតព្រោះវាមិនបានហឹកហាក់វាមិនបានថតបង្ហោះ Facebook បាទហើយពាក្យខ្មែរគេថាបើថតថតទៅភ្នោដូនតាឯងទៅហេតុអីបានបានបានអឺបានអឺគេឆេងមេងគេមិនឲ្យយើងថតរូបគេមិនមែនថាហាមមិនឲ្យយើងថតរូបទេយើងថតក៏ថតទៅមិនថតទេក៏ហីទៅប៉ុន្តែគេខ្លាចយើងថតវាប៉ះភ្នោអ្នកដតីណោះបើថតតែភ្នោម៉ែយើងថតតែភ្នោឪយើងភ្នោថតតែភ្នោកុងយើងម៉ាយើងអាចចិចអាទីអាប៉ែអាស៊ីមអាអឹមអីហ្នឹងថតទៅប៉ុន្តែគេលោថតទៅវាចំធ្នោអ្នកដតីវាជាការមួយអសិលធម៌ទៅថតអូម៉ាថាខ្ញុំទៅថតភ្នោជីតាខ្ញុំស្រាប់តែវាទៅចំថតប៉ះភ្នោអាសៀងហងអាសៀងហងអាចប្តឹងខ្ញុំបានហេតុអីបានឯងទៅថតភ្នោជីដូនជីតាខ្ញុំយកមកបង្ហោះអញ្ចឹងអានឹងឯងបានគេហាមមិនឲ្យយើងថតនោះវាប៉ះពាល់ដល់ភ្នោគេហើយពេលខ្លះទៅថតដល់ភ្នោគេទៅយករូបថតយកមកដាក់តាំងវាមានរឿងទៅទៀតព្រោះភ្នោគេហ្នឹងវាមិនមែនភ្នោដូនតាយើងផងហ្នឹងអើបើដីលោមួយភ្នោតែឯងទេថតទៅមានតែស្អីហើយបើថតទៅវាយកទៅប៉ះគេអាហ្នឹងអត់បានទេណាហាមដាច់ខាតណាប្រាប់ឲ្យប្រាប់ទៀតណារឿងរឿងរឿងថតរូបហ្នឹងគ្រូចិនខ្សែខ្លះគេថាវាមិនតែគ្រាន់ថតរូបមិនបានអាថតតាណាគេហាមមិនឲ្យថតប៉ុនកុំឲ្យប៉ះភ្នោគេបាទបើបើថាភ្នោដូនតាយើងថតតែភ្នោដូនតាយើងហ្នឹងកុំឲ្យថតភ្នោដូនតាគេប៉ុន្តែកន្លែងបញ្ចុះសពហ្នឹងនៅមុងនៅកន្លែងសមាគមនៅកន្លែងបញ្ចុះសពវាមិនមែនមានតែយើងណាវាមានគេដែរហើយបើថតទៅប៉ះគេទៅទៅធ្វើម៉េចបាទវាអញ្ចេះបានគេមិនឲ្យថតនោះបាទចឹងណាមិនមែនណាគេហាមព្រះអង្គឲ្យទេវតាឲ្យកូនអើយនងមិនគេថាឯងអត់សង្ហាយមើលទៅមកឲ្យអាក្រក់មែនហ្នឹងនៅក្នុងហ្នឹងអូយណោះមិនគួរឲ្យជឿគួរអាសូនេះខឹង Facebook ដល់ណាវាអត់ដាក់ filter ឲ្យណោះអាណិតអាសូរដល់ខ្លួនឯងកាលមុនគេសើគ្រូមហាជុំក្មេងណាអត់ក្មេងហើយដោយសារមាន filter ឥឡូវក្មេងតាមប្រឡោះណាចិត្តហាយទៅក្មេងណាទៀតអូយលោកតាកុំមកមើលសម្រស់ណាប្រាប់ឲ្យហើយអ្នកមើលសម្រស់ចេញអាមិនមកទាញមិនមកអីអមិនមកមើលទេអ្នកមកនិយាយរឿងសម្រស់កុំមកមើលបាទហាមដាច់ខាតហើយបើសិនជាអ្នកដែល មកទូទារាសីអាហ្នឹងចូលមកមើលនិយាយគ្នាច្បាស់លាស់បាទបើមើលមើលកយគុណវងភ័ក្រហ្នឹងមិនបាច់មកមើលមិនស្អាតទេថ្ងៃហ្នឹងវាហត់បាទហើយ live 2ម៉ោងឯងវាបានទៅល្អស្រួលណាទៀតបាទចឹងទៅអា Facebook ណាទូរស័ព្ទ iPhone ហ្នឹងវាអាក្រក់ទៅទៀតមិនមែននិយាយខឹងហ្មងអញមុខខាងក្រៅស្អាតសខ្ចីដល់ចូលក្នុងហ្នឹងវាដាក់ឯងខ្មៅអើអែណាអឺមកធ្វើយើងយើងសេរីសក់បន្តិចឲ្យគេឃើញយើងស្អាតសាច់ឯងខ្ចីដូចពងបនបកដល់ពេលចូលអាកាមេរ៉ា iPhone ទៅមុខឯងវាទៅជាខ្មៅអែតាស្អាតស្អាតទេហីទៅបាទណែប្រាប់ឲ្យហើយកូនចៅនិយាយលេងមែននិយាយអត់លេងសោះនិយាយមែនហ្មងណាបើសិនជាមកមើលរាសីមកមើលបាទប៉ុន្តែមកមើលរឿងសម្រស់មិនបាច់មើលថយចេញឲ្យឆ្ងាយទៅមើលតារាទៅទៅមើលស្អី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 មង្គលនោះស្អីជ័យមង្គលស្អីសេងមង្គលឲ្យតែមើលសេងមង្គលទៅបាទមុខគ្រូមហាជុំវាមិនស្អាតដូចសេងមង្គលទេប្រាប់ទៅបាទវាមិនស្អាតដូចសេងមង្គលទេសេងមង្គលគេ model ឯងគ្រូហុងស៊ុយហ៊ានតែឯងទៅហាត់ប្រានលើកសាច់ដុំសាច់ពេកស្អាតដូចសេងមង្គលប្រយ័ត្នឈប់ទាយឲ្យទៅធ្វើ model បាត់លើហ្នឹងតែនិយាយលេងឯងកូនចៅវារៀងហត់ដល់ចឹងទៅនិយាយលេងណាសុំទោសណាបងប្អូនណាបាទតាបានហើយតាយើងបន្តទៅទៀតបើមិនចឹងទេងាយចប់ទេអ្នកទៅបានដល់ឆ្នាំរោងឯណាទៅបាន5ឆ្នាំឯនៅ7ឆ្នាំទៀតបាទអាឆ្នាំដំបងដំបងរៀងទុះទាយទៅវាវែងវាងឡាយហើយប៉ុន្តែដល់ឆ្នាំក្រោយហ្នឹងដូចមិនទាន់អឺឡាយអីប្រហែលទេបាទរៀងយឺតបន្តិចទេដោយសារវាហត់បាទតែឥឡូវអ្នកឆ្នាំម្សាញ់ហ្នឹងកំពុងចាំជេរឯងផងមិនដឹងនឹងគ្រូមហាជុំហ្នឹងសាំលបលកាច់គ្មានគិតទោះទាយគិតតែនិយាយរឿងអត់ប្រយោជន៍អញពងស្ដាប់ហើយឲ្យប្រាក់ខែគ្រូមហាជុំប្រមាណនោះបានហ៊ានមកនិយាយនោះបាទទៅកុំទៅខ្វល់មកឥឡូវនេះដល់ឆ្នាំម្សាញ់ម្សាញ់លេខសំណាងលេខ512ពណ៌សំណាងពណ៌ត្នោតបាទអញ្ចឹងអ្នកកើតឆ្នាំម្សាញ់លោកអ្នកដែលកើតឆ្នាំម្សាញ់លេខសំណាងលេខ512ពណ៌សំណាងពណ៌ត្នោតអញ្ចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់ក្តីលោកអ្នកដែលមានបងប្អូនឪពុកម្ដាយអីដែលកើតឆ្នាំម្សាញ់លោកអ្នកចង់ឲ្យគាត់មានលៀបមានសំណាងឬមួយចង់ឲ្យខ្លួនឯងមានលៀបមានសំណាងសូមលោកអ្នក comment លេខសំណាងលេខ512លេខ512គឺជាលេខលៀបលេខសំណាងលេខ512គឺជាលេខហេងចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់ដើមខែអត់លុយបាទអ្នកដែលកើតឆ្នាំម្សាញ់2 3ខែណាអត់សូវមានលុយខ្ញុំប្រាប់ឲ្យត្រង់ហ្មងបងប្អូនណាមិនដឹងយ៉ាងម៉េចលុយវាមានណាមិនចេះត្រូវការទៅអស់លីងបាទណែអ្នកកើតឆ្នាំម្សាញ់ដើមខែអត់មានលុយទេបាទឆ្នាំថ្មីហ្នឹងមិនដឹងបានលុយណាឆេងមេងមិនដឹងបានលុយណាចូលឆ្នាំគេទេព្រោះអត់មានលុយឥឡូវនេះទេនេះចំណាយចាយវាច្រើនជាងចំណូលឥឡូវអ្នកកើតឆ្នាំម្សាញ់ហ្នឹងហើយមកជីវិតអ្នកកើតឆ្នាំម្សាញ់ធ្វើអីក៏រ៉ាប់រងជាងគេដែរបាទអាគេអ្នកមានគេអត់ចេញលុយឯងអ្នកអត់នឹងចេញលុយជាងគេរហូតអាគេអ្នកមានគេមិនដែលមើលម៉ែទេអញអ្នកមានហ្នឹងអាអ្នកក្រហ្នឹងមើលម៉ែរហូតហើយដល់ពេលខុសម៉ែជេរតែឯងមើលអាគេគេអត់ជេរសោះបាទម្នាក់ម្នាក់ដណ្ដើមគ្នាយកមុខយកមាត់អស់ដល់ពេលអាយើងអ្នកធ្វើវាខុសរហូតអញ្ចឹងមកជីវិតអ្នកកើតឆ្នាំម្សាញ់ហ្នឹងកុំសង្ឃឹមថាមានគេទៅសើនោះកាន់តែធ្វើកាន់តែខុសបាទអញ្ចឹងអ្នកកើតឆ្នាំម្សាញ់រៀងតឹងតែងចំបែងចិត្តបន្តិចអញ្ចឹងមិនបាច់ខ្វល់មិនបាច់ភ័យមិនបាច់ព្រួយទេណាធ្វើអានោះបានណោះបាទអញ្ចឹងតាយើងទាំងអស់គ្នាអ្នកកើតឆ្នាំម្សាញ់ដើមខែអត់លុយបាទតឹងតែងមែនតើណាឥឡូវអ្នកកើតឆ្នាំម្សាញ់ណាខ្លះដែលដើមខែអត់លុយនេះហើយហេតុអីបានអត់លុយមកពីឆុងឆ្នាំឆ្នាំហ្នឹងឆ្នាំអីឆ្នាំម្សាញ់អញ្ចឹងយើងម្សាញ់យើងជន់ម្សាញ់អញ្ចឹងវាអត់លុយហើយអញ្ចឹងអ្នកដែលកើតឆ្នាំម្សាញ់អត់សូវមានលុយទេដើមខែចូលមកដល់អញ្ចឹងបើអត់មានលុយស្លាប់ឲ្យអត់អត់ស្លាប់ទៅទេប៉ុន្តែវារស់ទាំងលំបាកបាទអញ្ចឹងយើងប្រឹងយើងប្រែងទៅណាយើងខ្នះយើងខ្នែងទៅហើយយើងរិះយើងធ្វើទៅអញ្ចឹងល្អមកវិញនេះទោះបីអត់លុយជាក៏វាអាចទៅរួចដែរគេហៅថាវារស់ដែររស់ដោយវេទនាជីតាខ្ញុំមកពីស្រុកចិនគៀមទៅជើងក្តាមនឹងបបសគាត់រស់បានរត់ពីចិនមកបាទអញ្ចឹងតម្រាំយើងសម័យដេជោសន្តិភាពហើយយើងឲ្យវាចេះរិះចេះធ្វើទៅវាសល់ហើយវាគ្មានតែស្អីទេអញ្ចឹងអ្នកដែលកើតឆ្នាំម្សាញ់គឺដើមខែរឿងតឹងតែងបន្តិចប៉ុន្តែមិនមែនតឹងតែងរឿងចំនួនឆ្លោះអីទេណាបាទគឺតឹងតែងរឿងអត់លុយចឹងអ្នកដែលកើតឆ្នាំម្សាញ់ដើមខែតឹងតែងរឿងអត់លុយបងប្អូនណាអញ្ចឹងបើអត់លុយក៏អត់ទៅវាមិនអីទេយើងចាំមើលទៅមុខទៀតថាតើវាមានលុយដែរឬអត់បាទអញ្ចឹងខ្ញុំចាំអ៊ុតមើលឲ្យជូនណាអញ្ចឹងដើមខែអត់លុយប៉ុន្តែអ្នកដែលកើតឆ្នាំម្សាញ់ពីថ្ងៃទី4ដល់ថ្ងៃទី7ពីថ្ងៃទី4ដល់ថ្ងៃទី7មានគេឲ្យលុយណឃើញទេមានគេឲ្យលុយ ចឹងពីថ្ងៃទីដើមខែចូលមកដល់អត់លុយប៉ុន្តែពីថ្ងៃ4ដល់ថ្ងៃទី7មានគេឲ្យលុយឬគេសងលុយចឹងយើងអាចនឹងសប្បាយចិត្តអាចនឹងរីករាយត្រឡប់មកវិញព្រោះថាដើមខែយើងអត់លុយពិតមែនប៉ុន្តែដល់ពេលថ្ងៃ4ដល់ថ្ងៃ7យើងមានលុយមកវិញចឹងលុយនឹងបានត្រឡប់មកវិញបាទទោះបីតិចទោះបីច្រើនវាមានតម្លៃបំផុតនៅពេលដែលយើងមានលុយនៅក្នុងកំពុងដែលអត់ហើយបើយើងមានហើយលុយយើងអត់ខ្វល់ទេប៉ុន្តែបើយើងអត់ហើយស្រាប់តែបានលុយមកគឺយើងនឹងសប្បាយចិត្តយើងនឹងរីករាយចឹងយើងចាំអត់មើលមើលថាតើពីថ្ងៃ4ដល់ថ្ងៃ7ហ្នឹងអ្នកកើតឆ្នាំម្សាញ់ហ្នឹងនឹងមានលុយបានមកពីណាហើយចម្លើយឆ្លើយថាមិនដឹងបានមកពីណាទេប៉ុណ្ណឹងថាបានចឹងសូមជូនពរឲ្យអ្នកកើតឆ្នាំម្សាញ់ហ្នឹងបានសម្រេចដោយក្តីបំណងពងប្រាថ្នាលោកអ្នកធ្វើអ្វីក៏កាក់កបលោកអ្នកធ្វើអ្វីក៏រីកចម្រើនចឹងពីថ្ងៃ4ដល់ថ្ងៃទី7អ្នកកើតឆ្នាំម្សាញ់មានលុយហើយបើសិនបើចង់ឲ្យមានលុយរហូតកុំឲ្យវាជួបអវិបត្តិអត់លុយកុំឲ្យវាជួបអាជំងឺឈឺថ្កាត់កុំឲ្យជួបអាគេចំណែនឈ្នាននេះអ្នកកើតឆ្នាំម្សាញ់លោកអ្នកត្រូវកាត់ឆុងចេញអ្នកដែលបានកាត់ឆុងមួយលោកគ្រូមហាជុំឲ្យសិតតរិកចម្រើនសិតតហេងសិតតកាក់កបប៉ុន្តែនៅអ្នកមួយចំនួនបានកាត់ឆុងដែរកាត់មិនត្រូវកាត់មិនចំលោកអ្នកនៅវេទនានៅឡើយម្សាញ់តាមពិតទៅបើនិយាយទៅឆុងហេងណាបាទឆុងហេងកុលក៏ឆុងហេងវោកក៏ឆុងហេងខាលក៏ឆុងហេងរោងក៏ឆុងហេងប៉ុន្តែយើងអត់បានយកឆុងចេញហើយចឹងបើឆុងវាបាំងមុខអីហ្នឹងតើយកឆុងចេញចឹងយកឆុងចេញទៅហេងយកចូលហើយបាទចឹងបើយើងបានកាត់ឆុងចេញឲ្យបានត្រឹមត្រូវអានឹងយើងហេងផ្ទុះលៀបមកវិញហើយចឹងមួយឆ្នាំពេញមួយជីវិតសឹងនិយាយថាវាលែងមានបញ្ហាអីកើតឡើងទៀតហើយបាទឥឡូវឃើញប្រកាច់ប្រកិនបាយបិណ្ឌទៅជាបាយបាតហ្នឹងលុយរកបានរកអត់សល់គេនិយាយគេនិយាយដើមគេឈ្នាននេះគេអីអញ្ចឹងទៅបាទអញ្ចឹងឥឡូវនេះបាទឥឡូវហ្នឹងខ្ញុំសូមជម្រាបជូនដល់លោកអ្នកថាពីថ្ងៃ4ដល់ថ្ងៃទី7អ្នកកើតឆ្នាំម្សាញ់វាមានគេឲ្យលុយប៉ុន្តែដើមខែអត់លុយអាហ្នឹងមកពីអីវាលិចវាដណ្ដែតហ្នឹងដោយសារយើងវាឆុងប៉ុន្តែបើយើងបានកាត់ឆុងចេញត្រឹមត្រូវទៅយើងល្អហើយហើយការកាត់ឆុងគេមានក្បួនរបស់គេកាត់ណាបងប្អូនណាមិនមែនចេះតែកាត់ទេណាគឺគេមានយ័ន្តសម្រាប់សែនកាត់ឆុងចឹងបើយើងមានយ័ន្តសម្រាប់សែនកាត់ឆុងយើងយកទៅកាត់ឆុងទៅគឺយើងហេងយើងកាក់កបមកវិញហើយអញ្ចឹងបងប្អូនណាដែលមិនទាន់មានយ័ន្តសែនកាត់ឆុងមិនទាន់រៀបចំកាត់ឆុងបានត្រឹមត្រូវលោកអ្នកនៅពេញលោកអ្នកឆ្លៀតពេលមកជួបលោកឪលោកឪកាត់ឆុងជូនប៉ុន្តែបើលោកអ្នកនៅខេត្តឆ្ងាយពេលឆ្ងាយវេលាមិនបានមកលោកអ្នកអាចតំណាក់តំណងយកយ័ន្តកាត់ឆុងទៅកាត់ឆុងដោយខ្លួនឯងបានមួយឈុតមានយ័ន្ត7មុខដើម្បីដាក់ការពីខ្លួនហើយមានបតោងសោមានសម្រាប់បិទទូរស័ព្ទបាទអញ្ចឹងលោកអ្នកអាចធ្វើបានណាខ្ញុំសូមជម្រាបប្រាប់បន្តិចទៅអ្នកកើតឆ្នាំម្សាញ់អញ្ចឹងអ្នកកើតឆ្នាំម្សាញ់ពីថ្ងៃទី12ដល់ថ្ងៃទី16លោកអ្នកដែលកើតឆ្នាំម្សាញ់គឺថែរក្សាសុខភាពបន្តិចព្រោះជើងលេខគេថាសុខភាពអត់សូវល្អពីថ្ងៃ12ដល់ថ្ងៃ16បាទគឺលោកអ្នកសុខភាពអត់សូវល្អទេកូនអឺមេងហួរគាត់ថាងាមេងហួរគាត់ថាទៅដល់ផ្ទះលោកគ្រូកាត់ឆុងហើយឥឡូវហេងពិតមែនឃើញទេបាទបើមិនហេងមិនមែនមេងហួរមកនិយាយទេគឺហេងពិតមែនមិនខ្ញុំចេះថាទេបាទចឹងពីថ្ងៃ12ដល់ថ្ងៃទី16លោកអ្នកដែលកើតនៅឆ្នាំម្សាញ់អាចឈឺបាទអាចឈឺប៉ុន្តែឈឺនឹងអត់ធ្ងន់ធ្ងរទេគ្រាន់តែវាថាសុខភាពនឹងវាអាចទ្រុឌទ្រោមវាអាចប្រែប្រួលអាកាសធាតុអីជាដើមចឹងពីថ្ងៃ12ដល់ថ្ងៃ16លោកអ្នកដែលកើតនៅឆ្នាំម្សាញ់ហ្នឹងសូមលោកអ្នកថែរក្សាសុខភាពបន្តិចបាទថែរក្សាសុខភាពបន្តិចណាចឹងចំថ្ងៃចូលឆ្នាំហ្មងហើយបើមិនថែរក្សាសុខភាពទេចូលឆ្នាំអត់ជាអត់ជាបានមិនបានសបាយរីករាយគេចឹងយើងថែសុខភាពបន្តិចទៅពីថ្ងៃ2 10ដល់ថ្ងៃ16ខែ4ហ្នឹងហើយបើថែសុខភាពបានគឺអ្វីអ្វីបានហើយចឹងមិនមែនថាលោកគ្រូទាយថាពីថ្ងៃ12ដល់ថ្ងៃ16លោកអ្នកឈឺលោកអ្នកត្រូវតែឈឺទេលោកអ្នកអាចប្រយ័ត្នលោកអ្នកអាចការពារទៅលោកអ្នកលែងឈឺអញ្ចឹងខ្ញុំជូនពរឲ្យលោកអ្នកលែងឈឺអញ្ចឹងឲ្យសុខសប្បាយឲ្យហេងឲ្យកាក់កបឲ្យរីកចម្រើនបាទលោកអ្នកដែលកើតនៅឆ្នាំម្សាញ់ដដែលពីថ្ងៃទី21ដល់ថ្ងៃទី25បាទពីថ្ងៃទី1ដល់ថ្ងៃទី25លោកអ្នកដែលកើតឆ្នាំម្សាញ់មានគេកោតសរសើរបាទមានគេកោតសរសើរហើយបើអ្នកធ្វើការគឺបានចវាយនាយគេសរសើរនៅក្នុងកន្លែងធ្វើការនឹងអ៊ុំម៉ារ៉ាយើងធ្វើការសុកសុក ស្រាប់តែមានចវាយនាយមានថ្នាក់លើគេមកសរសើរយើងគេថាអូណែអ្នកឯងធ្វើការល្អណាស់អ្នកឯងប្រកែណាស់អញ្ចឹងទោះបីជាវាមិនបានលុយក៏ដោយវាបានកិត្តិយសអញ្ចឹងពីថ្ងៃ21ដល់ថ្ងៃទី25អ្នកដែលកើតឆ្នាំម្សាញ់គឺមានគេកោតសរសើរអញ្ចឹងកាលណាតអ្នកធំសរសើរហើយយើងរាសីឡើងហើយហើយកាលណាតែរាសីឡើងហើយគឺយើងនឹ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 ងធ្វើអីក៏បានកាក់កបដែរណោះអញ្ចឹងមនុស្សយើងប្រកែណាបើលឺសពឃើញស្ដេចបើលឺសពឃើញនាយករដ្ឋមន្ត្រីអ្នកអីរាសីឡើងជឿហើយអ្នកខ្លះមួយជីវិតមិនដែលលឺសពឃើញនាយករដ្ឋមន្ត្រីម្ដងទេបាទមួយជីវិតមិនដែលលឺសពឃើញសម្ដេចម្ដងទេប៉ុន្តែបើលោកអ្នកលឺសពឃើញសម្ដេចលោកអ្នកហេងហើយកាក់កបហើយព្រោះសម្ដេចលោកអ្នកមានបុណ្យបាទលោកអ្នកមានបុណ្យណាអ្នកធំហ៎បាទគេអ្នកមានបុណ្យហើយបើគេអ្នកមានបុណ្យយើងយល់សពឃើញលោកអានឹងយើងរាសីឡើងហើយអញ្ចឹងបែរថាតែអ្នកធំតសើហើយអ្នកនោះនឹងរាសីឡើងហើយនេះអញ្ចឹងអ្នកកើតឆ្នាំម្សាញ់ពីថ្ងៃ21ដល់ថ្ងៃ25រាសីអ្នកឯងនឹងឡើងបាទដោយសារមានគេកោតសរសើរមានគេលើកទឹកចិត្តយើងអញ្ចឹងអ្នកកើតឆ្នាំម្សាញ់នឹងហេងនឹងល្អនឹងកាក់កបចឹងសូមជូនពរឲ្យអ្នកកើតឆ្នាំម្សាញ់ហេងកាក់កបរីកចម្រើនមានគេកោតសរសើរឲ្យលុយចូលមកក្រោយទេបាទអត់មានបញ្ហាអីកើតឡើងទេអ្នកដែលកើតឆ្នាំម្សាញ់ចុងខែបាទអ្នកដែលកើតឆ្នាំម្សាញ់ចុងខែលុយចូលបាទលុយចូលណែអ្នកដែលកើតឆ្នាំម្សាញ់ចុងខែលុយចូលសួរថាតើអ្នកកើតឆ្នាំម្សាញ់ចុងខែនឹងលុយចូលចូលដោយសារអីគឺប្រភពចំណូលរបស់យើងនឹងឡើងគុណនឹង2អ៊ំម៉ាណាមួយខែយើងរកបានតែ1000ទេចុងខែ4កាក់ចូលមកអ្នកដែលកើតឆ្នាំម្សាញ់ណាលុយអាចចូលមកគុណនឹង2ធ្លាប់តែបាន1000គឺឡើងដល់2000បាទធ្លាប់តែឡើង2000ធ្លាប់តែបាន2000ចូលមកដល់3000បាទអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំម្សាញ់ចុងខែ4លោកអ្នកនឹងមានចំណូលចូលមកគុណនឹង2មួយខែធ្លាប់តែរកបាន1000ទេស្រាប់តែរកបាន2000មួយខែធ្លាប់តែរកបាន2ឡើងដល់4000អញ្ចឹងអ្នកដែលកើតនៅឆ្នាំម្សាញ់ពីថ្ងៃទីចុងខែ4ហ្នឹងគឺមានលៀបមានសំណាងហូរចូលហើយអញ្ចឹងអ្វីអ្វីគ្រប់យ៉ាងគឺនឹងបានល្អប្រសើរណាបងប្អូនណាបាទអញ្ចឹងខ្ញុំសូមជូនពរឲ្យបងប្អូនបានកាក់កបរីកចម្រើនអញ្ចឹងអ្នកដែលកើតឆ្នាំម្សាញ់ចង់ឲ្យបានចំណូលគុណនឹង2ចង់ឲ្យបានលៀបចង់ឲ្យបានសំណាងលោកអ្នក comment លេខសំណាងគឺលេខ512ចំណែកឯពណ៌សំណាងគឺពណ៌ត្នោតបងប្អូនណាបាទអញ្ចឹងលោកអ្នក comment លេខសំណាងទៅ512លេខសំណាងហើយពណ៌សំណាងគឺពណ៌ត្នោតលោកអ្នកដែលកើតឆ្នាំម្សាញ់ឆ្នាំនេះយើងដូចជារៀងប្រយ័ត្នជាងឆ្នាំអស់នឹងគេឆ្នាំអស់នឹងគេគេអត់សូវប្រយ័ត្នទេដោយសារគេវាមិនសូវឆុងប៉ុន្តែយើងយើងឆុងបាទប៉ុន្តែយើងយើងឆុងណាបងប្អូនកូនក្មួយណាបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំម្សាញ់គឺលោកអ្នកត្រូវតែប្រយ័ត្នប្រយែងបន្តិចបាទប្រយ័ត្នជាងគេទៅហើយសម្រាប់អ្នកដែលកើតឆ្នាំម្សាញ់បាទអ្នកដែលមានផ្ទះបែរមុខទៅកើតអ្នកដែលមានផ្ទះបែរមុខទៅលិចអាហ្នឹងគឺត្រូវប្រយ័ត្នបន្តិចរឿងសុខភាពអ្នកត្រូវប្រយ័ត្នបន្តិចរឿងជំងឺបាទហើយអ្នកដែលកើតឆ្នាំម្សាញ់ក៏ដោយអ្នកដែលកើតឆ្នាំអ្វីក៏ដោយរឿងផ្ទះនេះមួយយើងត្រូវមានយន្តការពារបាទហើយខ្ញុំណែនាំយន្តមួយឲ្យបងប្អូនដាក់នៅមុខផ្ទះការពារក្រោយតែពីដាក់ហើយរឿងអ្វីក៏មិនអាចចូលបានដែរផ្ទះយើងខុសហុងស៊ុយផ្ទះយើងមានអមនុស្សខ្មោចព្រាយបិសាចផ្ទះយើងមានរឿងមិនល្អផ្ទះយើងមានគេចំណែននិន្ទាឈ្នាននេះផ្ទះយើងមានគេធ្វើបាបអំពើអំព័ន្ធផ្លូវក្នុងផ្លូវងងឹតផ្ទះយើងចំផ្លូវបុកផ្ទះយើងនៅពីមុខបកគោលភ្លើងផ្ទះយើងនៅមុខមន្ទីរពេទ្យផ្ទះយើងនៅមុខកន្លែងដុតសពផ្ទះយើងមានភ្នោខ្មោចកប់នៅពីមុខទាំងអស់នេះគឺជាសិទ្ធិដែលជាធម៌ពលអវិជ្ជមានចឹងវាមិនបានជះជំរុញជោគលាភមកដល់យើងទេវាធ្វើឲ្យយើងមានបញ្ហាមានវិបត្តិយើងអាសាឈឺយើងអាសាគ្រុនយើងអាសាមានរឿងរ៉ាវកើតឡើងហើយមនុស្សយើងយើងកុំទុកចិត្តណាកុំជឿថាសម័យឥឡូវអត់មានអំពើអំព័ន្ធផ្លូវក្នុងផ្លូវងឹតមានប៉ុន្តែបើយើងមានយន្តដើម្បីដាក់ការពារឲ្យទោះបីអំពើមកពីឋានណាក៏អាចជួយចូលយើងបានដែរបាទនេះគឺជាយន្ត8ទិសបាទយន្ត8ទិសនេះគឺជាប្រភេទយន្តដែលលោកគ្រូមហាជុំបានធ្វើឡើងដោយផ្ទាល់បាទហើយខ្ញុំធ្វើឡើងយ៉ាងត្រឹមត្រូវហើយមានក្បួនមានខ្នាតយ៉ាងពិតប្រាកដហើយបកែស័ក្តិសិទ្ធសម្រាប់យើងភ្ជួរនៅក្នុងផ្ទះដើម្បីកែខៃនៅហុងស៊ុយផ្ទះរបស់យើងហើយថែមទាំងជួយការពារនៅអំពើអំព័ន្ធផ្លូវក្នុងផ្លូវងឹតហើយជួយឲ្យលក់ដូររកស៊ីមានបាន ចឹងការប្រកួតប្រជែងត្រូវតែមានចឹងកាលណាមានការប្រកួតប្រជែងគឺមានការគៀបសង្កត់កាលណាតែមានការគៀបសង្កត់មនុស្សចាប់ដើមខូចហ៎បាទទៅរកគ្រូរកមកធ្វើបាបយើងបំបិតយើងឲ្យយើងរកស៊ីដាក់រកស៊ីធ្លាក់ចឹងលោកអ្នកយកយន់8ទិសនេះយកទៅភ្ជួរនៅមុខផ្ទះរបស់យើងបើទោះបីជាមានធម៌ពលមិនល្អយ៉ាងម៉េចក៏ដោយក៏យើងអាចការពារបានដែរហើយថែមទាំងជួយការពារយើងចេញពីអមនុស្សខ្មោចព្រាយបិសាចអំពើអំព័ន្ធទៀតអញ្ចឹងអូម៉ាថាផ្ទះយើងវាចំនៅទិសមិនល្អផ្ទះយើងគេធ្វើអំពើដាក់ផ្ទះយើងមានពលឹងមិនល្អផ្ទះយើងមានធម៌ពលអវិជ្ជមានចំផ្លូវបុកណោផ្ទះផ្លូវបុកផ្ទះអសរទេផ្ទះមានបកគោលភ្លើងអីជាដើមណាបងប្អូនយកយន់8ទិសនេះយកទៅភ្ជួរគឺលែងភ័យលែងព្រួយលែងកើតទុកហើយយន់8ទិសនេះទៀតសោតណាតែមានភ្ជួរឲ្យរឿងឆុងទិសមកជីមកមករហូតមួយខែមួយឆ្នាំពី10ខែអត់មានឆុងទិសតទៅទៀតទេកុំសង្ឃឹមថានឹងឆុងទិសកើតឡើងអត់មានដាច់ខាតប្រសិនបើមានយន់នេះដាក់ប្រៀបបានដូចជាមានអង្គរៈយ៉ាងពិសេសដើម្បីជួយការពារយើងចឹងចឹងលោកអ្នកណាដែលមានបញ្ហាអាចជាវយន់8ទិសនេះយកទៅភ្ជួរនៅមុខផ្ទះរបស់យើងបានមុខផ្ទះហ្នឹងគឺសំដៅលើទ្វារផ្ទះណាក៏មានទ្វារចូលដែរមែនទេចឹងយើងភ្ជួរពីលើទ្វារហ្នឹងទៅកាលណាតែយើងភ្ជួរពីលើទ្វារហ្នឹងហើយគឺយើងបានសុខសប្បាយកាក់កបរីកចម្រើនត្រឡប់មកវិញហើយចឹងបងប្អូនដែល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 កំពុងតែមានបញ្ហាថានៅមិនសូវសុខនៅមិនសូវចម្រើនបងប្អូនអាចជាវយន់8ទិសនេះយកទៅភ្ជួរនៅផ្ទះបងប្អូនបានណាបាទចឹងបងប្អូនចង់បាន chat ចូល page ឬមួយក៏តំណាក់តំណងតាមលេខទូរស័ព្ទយើងមានលេខ Telegram 07គុត29 29 38 07គុត29 29 38 099 40គុត86 37ណាបងប្អូនណាបាទចឹងលោកអ្នកអាចជាវបានណា chat ចូល page ជាវទៅបាទយើងអត់មានច្រើនទេយន់ហ្នឹងមានតិចបំផុតបងប្អូនណាលោកចង់បានក៏បានទៅហើយបងប្អូនលោកណាមិនចង់បានទេអាហ្នឹងក៏ខ្ញុំមិនហាមគាត់ដែរព្រោះរបស់មានតិចនេះខ្ញុំប្រសិទ្ធិមានកំណត់របស់ខ្ញុំបាទអញ្ចឹងអរគុណបងប្អូនកូនក្មួយយើងបញ្ចប់ឆ្នាំអឺអឺម្សាញ់យើងចូលដល់មមីមមីលេខសំណាងលេខ771បាទលេខអឺសំណាងលេខ771ពណ៌សំណាងគឺពណ៌ផ្កាឈូកបាទរាសីប្រចាំខែ4យ៉ាងម៉េចលោកអ្នកចាំស្ដាប់ទាំងអស់គ្នាលោកអ្នកដែលកើតនៅឆ្នាំមមីលេខសំណាងលេខ771ពណ៌សំណាងពណ៌ផ្កាឈូកដើមខែមេសាចូលមកដល់អ្នកកើតឆ្នាំមមីនឹងគេហៅថាលោកអ្នកដើមខែមេសាចូលមកដល់អ្នកដែលកើតឆ្នាំមមីមានលៀបចូលបាទមានលៀបចូលនឹងសំដៅទៅលើយើងមានរបស់យើងមានលៀបចូលលៀបនឹងសំដៅលើលុយក៏លៀបសំដៅលើរបស់ដែលយើងទិញបានក៏លៀបសំដៅទៅលើអំណោយដែលជាកាដូក៏លៀបដែរអញ្ចឹងលោកអ្នកដែលកើតឆ្នាំមមីគឺចូលមកដល់ដើមខែភ្លាមលោកអ្នកមានលៀបចូលហើយសួរខ្ញុំថាលៀបនឹងលៀបអីគេខ្ញុំអត់ដឹងប៉ុន្តែលោកអ្នកចាំមើលទៅអ្នកកើតឆ្នាំមមីខ្លះមិនទាន់ដល់ស្អែកផងព្រោះស្អែកចូលដល់ខែថ្មីហើយខែ4ហើយអញ្ចឹងគាត់បានលៀបតាំងពីចុងខែ3ទៅអញ្ចឹងអ្នកកើតឆ្នាំមមីអូអ្នកកើតឆ្នាំមមីដើមខែលោកអ្នកមានលៀបចូលបាទមានលៀបចូលអញ្ចឹងសួរខ្ញុំថាដើមខែនឹងលៀបអីខ្ញុំអត់ដឹងប៉ុន្តែខ្ញុំគ្រាន់តែជម្រាបប្រាប់លោកអ្នកថាអ្នកកើតឆ្នាំមមីដើមខែនឹងមានលៀបចូលមិនថាលៀបតូចមិនថាលៀបធំទេប៉ុន្តែនឹងមានលៀបចូលអញ្ចឹងខ្ញុំសូមជូនពរឲ្យបានសុខសប្បាយកាក់កបរីកចម្រើនហើយសូមឲ្យលៀបដែលខ្ញុំទូទាយសម្រាប់លោកអ្នកដែលកើតនៅឆ្នាំមមីហ្នឹងឲ្យបានដូចបំណងប៉ងប្រាថ្នាអ្នកដែលកើតឆ្នាំមមីពីថ្ងៃទី6ដល់ថ្ងៃទី9បាទប្រយ័ត្នពាក្យសម្ដីមាត់កបាទប្រយ័ត្នពាក្យសម្ដីគឺលោកអ្នកត្រូវប្រយ័ត្នរាល់ការនិយាយរាល់ការធ្វើអ្វីមួយ គឺត្រូវមានការប្រុងប្រយ័ត្នពីថ្ងៃ6ដល់ថ្ងៃ9បាទពីថ្ងៃ6ដល់ថ្ងៃ9លោកអ្នកត្រូវប្រយ័ត្នបន្តិចពាក្យសម្ដីបាទរឿងដែលគួរនិយាយចាំនិយាយរឿងដែលមិនគួរនិយាយមិនបាច់និយាយទេព្រោះអ្នកកើតឆ្នាំមមីមួយជីវិតគឺ3ដាស់ត្រង់ឃើញអីនិយាយនោះឃើញអីថានោះអត់ចេះលាក់លៀមអីទាំងអស់អត់ចេះខ្វល់គឺនិយាយគឺថាអញ្ចឹងពីថ្ងៃ10 ពីថ្ងៃទី6ដល់ថ្ងៃទី9លោកអ្នកដែលកើតនៅឆ្នាំមមីគឺប្រយ័ត្នពាក្យសម្ដីបាទរឿងណាគួរនិយាយចាំនិយាយរឿងណាមិនគួរនិយាយមិននិយាយទេព្រោះអ្នកកើតឆ្នាំនេះមនុស្សត្រង់ពេកត្រង់ណាស់បើត្រូវចិត្តឲ្យស៊ីខ្ទេចអាវនឹងខ្លួនក៏ដោះឲ្យដែរប៉ុន្តែបើប្រឆាំងចាំតែឲ្យថឹកឲ្យស្អប់ណាស់ណាប្រឆាំងមកជីវិតបាទប៉ុន្តែមនុស្សអ្នកកើតឆ្នាំមមីខ្ញុំថាមនុស្សមានគុណធម៌មនុស្សកើតឆ្នាំមមីមនុស្សមានគុណធម៌បាទគុណធម៌ហ្នឹងគុណធម៌រឿងអីគ្រូមហាជុំជួយប្រាប់ខ្ញុំបន្តិចអ្នកកើតឆ្នាំមមីគឺជាបុគ្គលដែលមានគុណធម៌ខ្ពស់គុណធម៌ខ្ពស់ហ្នឹងគឺជាបុគ្គលដែលតែងតែក្រែងចិត្តអ្នកដទៃជារៀងរហូតបាទគឺជាអ្នកដែលមានអ្នកដែលក្រែងចិត្តគេយើងក្រែងចិត្តគេប៉ុន្តែគេមិនដែលក្រែងចិត្តយើងទេអ្នកកើតឆ្នាំមមីកុំសង្ឃឹមមកអ្នកឯងក្រែងចិត្តគេក្រែងតតែងាប់ខ្លួនទៅទៀតគេអាណាមកក្រែងចិត្តយើងវិញទេយើងជួយគេគេអាណាជួយយើងវិញដែរមកជីវិតណាយើងទៅព្រៃយើងប្រកាសភ្លើងដាំបាយឆ្អិនណាយើងទៅដងទឹកមកបលុតណាហើយបើអ្នកផ្សេងចាំតែបលុតនឹងឆេះអាណាឆេះអញខ្វល់ទៅបាត់ប៉ុន្តែមនុស្សយើងមានគុណធម៌ប៉ុន្តែយើងលះបង់មិនដែលបានការតបស្នងមកវិញទេអ្នកកើតឆ្នាំមមីនោះកុំសង្ឃឹមតិចថាធ្វើល្អគេមើលឃើញហ្នឹងសុកសុកមកភូមិគេស្អប់ឯងពេញភូមិគេនិយាយដើមចឹងមិនបាច់គិតទេណាមកជីវិតរស់នៅដើម្បីតម្រូវចិត្តខ្លួនឯងកុំរស់នៅដើម្បីតម្រូវចិត្តអ្នកដទៃជឿខ្ញុំបាទមានលុយចង់ទិញឡានជិះទិញទៅចង់ធ្វើធ្វើមិនបាច់ខ្វល់អ្នកណាទេហើយបើមិនជឿសារបង្ហោះ Facebook ហ្នឹងមិនគេថាណោយើងបង្ហោះតែយើងសោះគេថាយើងឌៀមដាមឲ្យគេយើង share តែយើងសោះគេថាយើងឌៀមដាមឲ្យគេឥឡូវហ្នឹងដល់ពេលយើងរកស៊ីមានដល់ពេលវារកស៊ីក្រវាចោតយើងមកធ្វើអំពើដាក់គេទៀតឲ្យយើងមិនដែលដឹងខ្យល់នេះផងមកជីវិតអ្នកកើតឆ្នាំមមីខ្ញុំខ្ញុំខ្ញុំហ៊ានធានាថាជាបុគ្គលល្អមិនដែលចេះធ្វើបាបមិនដែលចេះចំណែននិន្ទាឈ្នានេះដាក់អ្នកណាទេប៉ុន្តែកុំសង្ឃឹមមកតិចថាបើយើងក្រគេអាណិតនោះចាំតែអាណិតនោះហើយបើយើងមានស្មានតែគេចំណែនអត់ស្មានតែគេទៅសើចំគេចំណែនទៀតអញ្ចឹងមិនបាច់អីចង់ឈ្នះអ្នកចំណែនស្រួលឲ្យមានជាងគេទៅគឺល្អមកវិញហើយបាទអញ្ចឹងណាអញ្ចឹងអ្នកកើតឆ្នាំមមីយើងកុំខ្វល់បាទហើយអ្នកកើតឆ្នាំមមីពីថ្ងៃ17ដល់ថ្ងៃទី21បាទលោកអ្នកដែលកើតឆ្នាំមមីពីថ្ងៃ17ដល់ថ្ងៃទី21លោកអ្នកប្រយ័ត្នសុខភាពបន្តិចបាទលោកអ្នកប្រយ័ត្នសុខភាពបន្តិចណាឆ្នាំមមីបាទព្រោះខ្ញុំមើលទៅពីថ្ងៃទី17ដល់ថ្ងៃទី21អ្នកកើតឆ្នាំមមីសុខភាពអត់សូវល្អប្រហែលទេអញ្ចឹងសូមឲ្យលោកអ្នកមានការប្រុងប្រយ័ត្នបន្តិចរឿងបញ្ហាសុខភាពបាទបើឈឺល្មមល្មមប្រញាប់ទៅពេទ្យទិញថ្នាំលេបឲ្យហើយកុំទុកតែទុកវាអាចវាវិវត្តពីតូចទៅធំអញ្ចឹងលោកអ្នកសូមឲ្យមានការប្រុងប្រយ័ត្នបន្តិចនេះពីថ្ងៃ17ដល់ថ្ងៃទី21ប្រយ័ត្នសុខភាពអញ្ចឹងតមអាហារតមចំណីកុំស៊ីតាមឃ្លានកុំហ៊ានតាមចង់បាទកុំស៊ីតាមឃ្លានកុំហ៊ានតាមចង់ណាអ្នកកើតអឺកើតអ្នកដែលកើតឆ្នាំមមីបាទប្រយ័ត្នប្រយែងអញ្ចឹងប្រយ័ត្នបន្តិចណាបងប្អូនណាបាទហើយអ្នកដែលកើតឆ្នាំមមីចុងខែបាទអ្នកដែលកើតឆ្នាំមមីចុងខែ4អឺលោកអ្នកដែលមានរឿងរឿងកន្លងហើយរឿងឧបសគ្គរឿងដែលដោះស្រាយមិនចេញរឿងដែលបញ្ហាគឺលោកអ្នកនឹងដោះចេញអ្នកដែលកើតឆ្នាំអឺមមីចុងខែឧបសគ្គទាំងឡាយរឿងមិនល្អទាំងឡាយគឺនឹងដោះចេញបាទឧមាថាយើងមានបញ្ហាឧមាថាយើងមានឧបសគ្គឧមាថាយើងមានរឿងកើតឡើងយូរហើយយើងអត់ដឹងថាយើងកើតឡើងរឿងអីទេប៉ុន្តែវាកើតឡើងយូរហើយអញ្ចឹងយើងដោះចេញបាទយើងធ្វើអ្វីក៏បានល្អមកវិញដែរអញ្ចឹងអ្នកកើតឆ្នាំមមីនៅចុងខែ4វាជារឿងមួយដែលល្អសម្រាប់យើងគឺយើងនឹងដោះចេញបាទយើងនឹងដោះចេញដោះស្អីដោះនៅឧបសគ្គដោះនៅបញ្ហាអញ្ចឹងអ្នកកើតឆ្នាំមមីអូរ៉ាយើងមានឧបសគ្គយូរហើយយើងមានបញ្ហាយូរហើយប៉ុន្តែឥឡូវនេះយើងអាចដោះចេញត្រឡប់មកវិញបងប្អូនកូនក្មួយណាហើយអ្នកដែលកើតនៅឆ្នាំមមីទាំងអស់អ្នកដែលកើតឆ្នាំមមីក្តីអ្នកដែលកើតនៅឆ្នាំណាក៏ដោយព្រោះមកជីវិតរបស់យើងណាយើងលះបង់ទៅគេគេមើលអត់ឃើញទេប៉ុន្តែបើសិនជាគេលះបង់តែយើងតែបន្តិចទេគឺជាពាក់គុណគេមកជីវិតជាពាក់អត់អស់បាទហើយបើយើងជួយគេ ជួយមកជីវិត100អាណន់ណាយើងមិនដែលបានគុណបានស្រីមកវិញទេប៉ុន្តែបើគេឲ្យយើងឲ្យអង្គដល់មកកំប៉ុងឯងគេរំលឹកគុណនឹងមកជីវិតរំលឹកមិនផុតបាទអញ្ចឹងកុំទៅផ្គប់គុណអ្នកណាឲ្យសោះហើយបើចំណែនណាគ្មានអាណាគេស្រឡាញ់យើងទេលើលោកនេះហោះជួយខ្ញុំអ្នកកើតឆ្នាំមមីអាភ័ព្វគ្មានអាណាគេមកស្រឡាញ់យើងទេបងប្អូនកូនក្មួយទាំងឡាយមិនថាអ្នកកើតឆ្នាំមមីទេមិនថាអ្នកកើតឆ្នាំអីក៏ដោយចង់ឲ្យគេអាណិតចង់ឲ្យគេស្រឡាញ់ចង់ឲ្យធ្វើអ្វីមួយបានល្អបានប្រសើរបានកាក់កបបានរីកចម្រើន ជាពិសេសវិបត្តិស្នេហាស្នេហាមិនដូចចិត្តប្តីមានស្រីប្តីរត់ចោលប្តីមិនស្ដាប់ប្តីមិនឲ្យលុយចវាយនាយគេស្អប់គេមិននិយាយរកគេលៀបពណ៌គេចំណែនលក់ដូរអត់ដាច់ភ្ញៀវទៅហួសមកហួសធ្វើអីមិនកាក់កបលោកអ្នកអាចជាវកមួនស្នេហ៍ស័ក្តិសិទ្ធិលោកគ្រូមហាជុំយកទៅលៀបបាទកមួនស្នេហ៍លោកគ្រូប៉ាកែបាទសម្រាប់ស្នេហាសម្រាប់ប្តីមានស្រីចង់អ្នកឯងទៅត្រូវស្នេហ៍អំពើបំពន់ឈាមរដូវមិនរដូវអត់សំខាន់សំខាន់លោកអ្នកអាចលៀបកមួនស្នេហ៍លោកគ្រូយកទៅគឺអ្វីអ្វីនឹងបានល្អអ្វីអ្វីនឹងបានកាក់កបត្រឡប់មកវិញអញ្ចឹងលោកអ្នកទាំងឡាយដែលកំពុងតាមដានទស្សនានៅការ live របស់លោកគ្រូមហាជុំលោកអ្នកមានវិបត្តិស្នេហាប្តីរត់ចោលប្តីមិនស្រឡាញ់ប្តីមានស្រីឬមួយក៏និយាយគេមិនស្ដាប់ឬមួយយើងចេះតែឈ្លោះគ្នាប្តីចេះស្អប់ប្តីដេកបាយខ្នងប្តីមិនអើពើទៅធ្វើការថ្នាក់លើមិនស្រឡាញ់មិនពេញចិត្តជាវក្រមួនស្នេហ៍លោកគ្រូមហាជុំយកទៅលៀបក្រោយពីលៀបហើយលោកអ្នកនឹងល្អកាក់កបមកវិញអញ្ចឹងអ្នកណាមិនទាន់ប្រើក្រមួនឆាប់លៀបឲ្យរួចណាលៀបឲ្យកាក់កបលៀបឲ្យរីកចម្រើនបកាយស័ក្តិសិទ្ធបងប្អូនណាបាទចឹងអ្នកចង់បានលោកអ្នកជាវទៅណាយើងអត់មានច្រើនទេរឿងកមួននេះខ្ញុំប្រសិទ្ធធីម្ដងបាន4 5ខ្លងណាធ្វើម្ដងបាន4 5ខ្លងយកមកឲ្យបងប្អូនចឹងបងប្អូនចង់ជាវជាវទៅណាជាវឲ្យរួចណាបងប្អូនណាបាទគឺនឹងបានល្អនឹងបានកាក់កបត្រឡប់មកវិញកមួននឹងមានតិចអត់មានច្រើនទេបងប្អូនណាបាទចឹងបងប្អូនដែលកើតនៅឆ្នាំមមីមិញលេខសំណាងគឺលេខ770 771ពណ៌សំណាងគឺពណ៌ផ្កាឈូកបងប្អូនណាបាទអញ្ចឹងសូមបងប្អូនហេងហើយកាក់កបហើយរីកចម្រើនទាំងអស់គ្នាចាប់តាំងពីពេលនេះតទៅកុំឲ្យមានទុកមានភ័យមានព្រួយមានបញ្ហាណាកើតឡើងបាទអញ្ចឹងខ្ញុំសូមជូនពរឲ្យបងប្អូនហេងទាំងអស់ណាបងប្អូនណាបាទអញ្ចឹងបងប្អូនកុំអាលទៅណាណាកុំអាលទៅណាបន្តិចទៀតខ្ញុំនឹងមកទស្សទាយរាសីឆ្នាំមួយម៉ែជូនដល់លោកអ្នកប៉ុន្តែសុំបន្តិចសុំពេល1នាទីណាខ្ញុំទស្សទាយឆ្នាំមួយម៉ែជូនបងប្អូនសុំបន្តិចណាកុំអាលទៅណាអង្គុយ2ម៉ោងអីអញ្ចឹងសុំមួយផ្លែត បងប្អូនកូនក្មួយទាំងអស់ហ្នឹងប្រហែលជាឆ្ងល់ឯងគ្រូមហាជុំហ្នឹងឡាយសុកសុករត់ចោលកូនរត់ចោលសិស្សអស់ហើយហ្នឹងអត់រត់ទេអត់រត់ទេណាត្រឡប់មកវិញឯងបងប្អូនព្រោះអាឡែងតែនេះអាឡែងតែមិញហ្នឹងសុំសុំបន្តិចបងប្អូនណាឥឡូវនេះខ្ញុំមកវិញហើយបាទឥឡូវនេះឆ្នាំមមីបានចប់ឥឡូវនេះលោកគ្រូទស្សទាយឆ្នាំមម៉ែជូនដល់លោកអ្នកបាទអញ្ចឹងអស់លោកអ្នកដែលកើតនៅឆ្នាំមម៉ែសូមលោកអ្នកចាំស្ដាប់រាសីប្រចាំខែ4ទាំងអស់គ្នាចង់ដឹងតែខែ4ហ្នឹងរាសីឡើងឬមួយរាសីចុះណាបងប្អូនអាចចាំស្ដាប់បានអញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំមម៉ែបាទលោកអ្នកដែលកើតនៅឆ្នាំមម៉ែលេខសំណាងគឺលេខ247ពណ៌សំណាងគឺពណ៌បៃតងបាទអញ្ចឹងលោកអ្នកដែលកើតឆ្នាំមម៉ែលោកអ្នកខមមិនលេខសំណាងលេខ247ពណ៌សំណាងពណ៌បៃតងបងប្អូនណាបាទអ្នកកើតឆ្នាំមម៉ែដើមខែមានលៀបធំចូលបាទអ្នកកើតឆ្នាំមម៉ែដើមខែមានលៀបធំចូលលៀបធំនឹងលៀបអីគេសំដៅលើលុយកាក់បាទលុយកាក់បាទលុយកាក់អញ្ចឹងមម៉ែដើមខែមានលៀបធំចូល បងប្អូនណាដែលកើតនៅឆ្នាំមមែត្រៀមទទួលលៀបទទួលសំណាងហើយអ្នកខ្លះមិនបាច់ចាំមិនបាច់ចាំដល់ដល់ដល់ដើមខែ4ទេគាត់ទទួលលៀបតាំងពីចុងខែ3បាទអញ្ចឹងអ្នកដែលកើតឆ្នាំមមែដើមខែមានលៀបចូលបាទអញ្ចឹងគឺលោកអ្នកហេងលោកអ្នកកាក់កបរីកចម្រើនហើយពីថ្ងៃដើមខែ4ចូលមកដល់នឹងមានលៀបចូលលោកគ្រូមហាជុំលោកគ្រូមានប្រសាសន៍ថាខ្ញុំឆ្នាំមមែនឹងមានលៀបចូលលៀបអីខ្ញុំអត់ដឹងខ្ញុំដឹងថាលោកអ្នកមានលៀបចូលលោកអ្នកមិនជឿចាំមើលបាទហើយអត់មានឆ្ងាយឯស្អែកខាងស្អែកនឹងមមែដល់ហើយបាទមានលៀបចូលអ្នកកើតឆ្នាំមមែបាទអញ្ចឹងលោកអ្នកសบายចិត្តរីករាយខ្ញុំតែងតែនិយាយថាអេឆ្នាំមមែចិត្តឈួតហើយមែនណាព្រោះថាមនុស្សអ្នកកើតឆ្នាំមមែមកជីវិតគ្មានអ្នកយល់ចិត្តយើងលះបង់ដើម្បីគ្រួសារយើងលះបង់ដើម្បីប្រយោជន៍រួមយើងលះបង់ដើម្បីរឿងទាំងឡាយប៉ុន្តែគេមិនដែលឃើញការលះបង់របស់យើងទេមកជីវិតអ្នកកើតឆ្នាំមមែបើយើងធ្វើត្រូវគេមើលអត់ឃើញទេកូនគេមើលអត់ឃើញទេប៉ុន្តែបើយើងធ្វើខុសគឺគេឃើញលឿនហើយមកជីវិតអ្នកកើតឆ្នាំមមែកំពូលរ៉ាប់រងរ៉ាប់រងទាំងកូនរ៉ាប់រងទាំងចៅរ៉ាប់រងទាំងក្មួយវគ្គរងទាំងអស់បាទប៉ុន្តែអត់មានអាណាដឹងថាយើងនឹងល្អទេហើយមកជីវិតកុំសង្ឃឹមដល់ឆ្នាំមមែគេយល់ចិត្តគ្មានអាណាយល់ចិត្តទេតិចគេមកសរសើរថាអូយណោះអូនឯងល្អណាស់កូនអើយប្អូនអើយកុំសង្ឃឹមបើដេករងចាំបើដេករងចាំគេតសើអ្នកកើតឆ្នាំមមែមានគេតសើនោះមិនបាច់តនដែងដុសកាត្រីប្រាដុសកីបាទកុំសង្ឃឹមគ្មានសង្ឃឹមនោះឡើយយើងលះបង់ដល់កម្រិតណាក៏ដោយក៏គ្មានអ្នកមើលឃើញដែរអ្នកកើតឆ្នាំមមែជឿខ្ញុំបាទប៉ុន្តែកុំខ្វៃសេចក្តីល្អរបស់យើងនឹងជួយឲ្យយើងរីកចម្រើននៅថ្ងៃណាមួយជាក់ជាមិនខានឥឡូវមិនទាន់រីកចម្រើនទេប៉ុន្តែថ្ងៃមុខនឹងរីកចម្រើនឥឡូវឃើញនេះបុនជួលនេះឆ្នាំមមែដើមខែលៀបចូលបាទមានលៀបចូលអញ្ចឹងយើងលៀបចូលទាំងអស់គ្នាណាឆ្នាំមមែអញ្ចឹងកុំភ្លេច comment លេខសំណាងលេខ247ពណ៌សំណាងគឺពណ៌បៃតងស្អែកពេលឲ្យពណ៌បៃតងអ្នកកើតឆ្នាំមមែយើងហេងយើងកាក់កបយើងរីកចម្រើនអ្នកដែលកើតនៅឆ្នាំមមែពីថ្ងៃ5ដល់ថ្ងៃ9បាទដើមខែមានលៀបចូលហើយដល់ពេលថ្ងៃ5ដល់ថ្ងៃ9លក់របស់ដាច់បាទលក់របស់ដាច់ណែអ្នកកើតឆ្នាំមមែពីថ្ងៃ5ដល់ថ្ងៃ9លក់របស់ដាច់អញ្ចឹងបងប្អូនកូនក្មួយទាំងឡាយដែលកើតនៅអឺថ្ងៃដែលកើតនៅឆ្នាំមមែណាបងប្អូនកូនក្មួយពីថ្ងៃ5ដល់ថ្ងៃ9លោកអ្នកនឹងលក់របស់ដាច់ហើយសួរខ្ញុំថាលោកគ្រូខ្ញុំលក់របស់ដាច់នឹងលក់ស្អីគេខ្ញុំអត់ដឹងខ្ញុំគ្រាន់តែដឹងថាអ្នកកើតឆ្នាំមមែពីថ្ងៃ5ដល់ថ្ងៃ9លក់របស់ដាច់ហើយលោកអ្នកចាំមើលមើលលក់របស់ដាច់ដូចខ្ញុំថាមែនឬអត់បាទព្រោះចម្លើយគេថាយើងនឹងលក់របស់ដាច់ហើយប៉ុន្តែសួររបស់តិចរបស់ច្រើនខ្ញុំអត់ដឹងទេដឹងថាលក់របស់ដាច់អញ្ចឹងខ្ញុំសូមអបអរសាទរខ្ញុំសូមសម្ដែងនៅក្តីអបអរសាទរអស់ពីដួងចិត្តចំពោះលោកអ្នកដែលកើតនៅឆ្នាំមមែព្រោះយើងលំបាកឆ្អែតហើយព្រោះយើងវារងទុកឆ្អែតហើយជីវិតនឹងនៅតែសេចក្តីសុខតែមិនទាន់បានទុកស្គាល់អស់ហើយបាទអញ្ចឹងល្មមដល់ពេលហើយណាហើយខ្ញុំសនំពោឲ្យសនំពោទៀតទៅដល់លោកអ្នកដែលកើតឆ្នាំមមែសូមលោកអ្នកទាំងអស់ឈប់ពិបាកចិត្តទៅបាទឈប់ពិបាកចិត្តទៅអ្នកកើតឆ្នាំមមែបាទឈប់ពិបាកទៅមែនទេរឿងណាដែលគួរគិតចាំគិតរឿងណាដែលមិនគួរគិតកុំគិតណោះបងប្អូនណាបាទអញ្ចឹងតាមដំណើរទៅណារឿងណាគិតគិតរឿងណាមិនគួរគិតប្រឡែងចោលខ្លះតោះចាំស្អែកចាំគិតទៀតដេកសិនបាទប៉ុនមួយម៉ែឥឡូវចាប់ដើមគិតគិតមែនតើហ្មងបាទឥឡូវអត់គិតទេខែ4យើងមានលៀបមានសំណាងចូលយើងហេងចូលមែនទេកំហុងបាទអាកំហុងវាឆ្នាំមួយម៉ែលោកគ្រូនិយាយត្រូវអត់កំហុងបាទអញ្ចឹងយើងទៅតាមនឹងទៅអញ្ចឹងពីថ្ងៃ5ដល់ថ្ងៃ9ឆ្នាំមួយម៉ែលក់របស់ដាច់ប៉ុន្តែពីថ្ងៃ12ដល់ថ្ងៃ16អ្នកកើតឆ្នាំមួយម៉ែប្រយ័ត្នសុខភាពបាទប្រយ័ត្នសុខភាពបន្តិចអ្នកដែលកើតឆ្នាំមួយម៉ែអាចមានជំងឺពាក់ព័ន្ធមួយឈឺភ្នែកអាចពាក់ព័ន្ធមួយថ្លោះក្រិចបាទអាចថ្លោះជើងថ្លោះក្រិចអាចថ្លោះកអាចថ្លោះស្មាអាចសបាំងភ្នែកឈឺភ្នែកជាដើមអញ្ចឹងពីថ្ងៃ12ដល់ថ្ងៃ16លោកអ្នកប្រយ័ត្ន ធ្វើដំណើរដើរទៅចិត្តទៅឆ្ងាយកុំលះលហួនពេកដើរមួយមួយទៅបាទគឺល្អជោគជ័យហើយប៉ុន្តែបើរៀងលះលហួនពេកប្រយ័ត្នណាប្រយ័ត្នវាមានបញ្ហាកើតឡើងអញ្ចឹងអ្នកកើតឆ្នាំមមែត្រូវប្រយ័ត្នប្រយែងបន្តិចសុខភាពណាបងប្អូនណាបាទពីថ្ងៃ12ដល់ថ្ងៃ16ហើយអ្នកកើតឆ្នាំមមែពីថ្ងៃទី22ដល់ថ្ងៃទី24បើចាយលុយចាយឲ្យគិតបាទអ្នកដែលកើតឆ្នាំមមែពីថ្ងៃ22ដល់ថ្ងៃ24បើចាយលុយចាយឲ្យគិតពីព្រោះថាលុយវាចូលមកច្រើនប៉ុន្តែចាយក៏អស់ច្រើនដែរបាទអញ្ចឹងរិះធំបន្តិចព្រោះមកជីវិតអ្នកកើតឆ្នាំមមែបើមានគេចំណែនបើក្រគេមើងងាយហើយអ្នកដែលនៅជុំវិញខ្លួនគេចាំតែសោចទេចាំតែសោចនឹងសោចរឿងអីសោចចាំមើលយើងក្រសោចចាំមើលយើងវេទនាអញ្ចឹងបើយើងមិនគិតគឺគ្មានអ្នកអាណិតទេ គឺគេចាំតែវេទនាទេចាំតែចាំគេមិនមែនថាយើងក្រហ្នឹងគេអាណិតទេណាអត់ទេណាគឺយើងក្រហ្នឹងគេចាំសោចព្រោះឥឡូវគេពងក្តៅគេឃើញយើងមានអញ្ចឹងគេចាំតែចំណែនយើងទេអ្នកកើតឆ្នាំមួយមែនហ្នឹងអញ្ចឹងពីថ្ងៃទី22ដល់ថ្ងៃ24គឺត្រូវប្រយ័ត្នប្រយែងរឿងលុយកាក់បន្តិចរកបានច្រើនមែនប៉ុន្តែចាយក៏វាមិនសូវគិតអាហ្នឹងទៅអត់រួចទេណាចំណូលចូលច្រើនចាយច្រើនអាហ្នឹងអត់សល់ទេបាទអញ្ចឹងត្រូវគិតរឿងរឿងរឿងចាយបន្តិចបាទឆ្នាំមួយម៉ែដល់ពេលចុងខែដល់ពេលមួយម៉ែចុងខែបាទពីថ្ងៃ22ដល់ថ្ងៃ24អ្នកកើតឆ្នាំមួយម៉ែរឿងតឹងតែងចំបែងចិត្តចាយលុយច្រើនគីឡូវាវាដាច់លុយប៉ុន្តែចូលដល់ចុងខែអ្នកដែលកើតឆ្នាំមួយម៉ែទិញរបស់ថ្មីចូលបាទអ្នកដែលកើតឆ្នាំមួយម៉ែទិញរបស់ថ្មីចូលទិញស្អីគេចូលមិនដឹងបាទដឹងតែអ្នកកើតឆ្នាំមួយម៉ែទិញរបស់ថ្មីចូលចុងខែ4អញ្ចឹងយើងចាំមើលមើលអ្នកណាខ្លះចង់ដូរសេរីឡានអ្នកណាខ្លះចង់ដូរទូរស័ព្ទអ្នកណាខ្លះចង់ដូរសម្លៀកបំពាក់មិនដឹងតិចមិនដឹងច្រើនទេប៉ុន្តែដឹងថាទិញរបស់ថ្មីចូលបានបាទចឹងលោកអ្នកដែលកើតនៅឆ្នាំមមែគឺទិញរបស់ថ្មីចូលចឹងលោកអ្នកសបាយហើយរីករាយបាទចុងខែនេះលោកអ្នកនឹងទិញរបស់ថ្មីបានហើយហើយរបស់នឹងស្អីគេខ្ញុំអត់ដឹងដឹងតែទិញបានចឹងយើងចាំអ៊ុតមើលទាំងអស់គ្នាអ្នកកើតឆ្នាំមមែបាទកូនណាខ្លះកើតឆ្នាំមមែចៅណាខ្លះកើតឆ្នាំមមែកូនចាំមើលចៅចាំមើលថាលោកតាឪនិយាយនេះត្រូវឬអត់ណាបងប្អូនណាបាទចឹងលោកអ្នកដែលកើតនៅឆ្នាំមមែចាំត្រៀមខ្លួនទទួលលៀបលេខសំណាងលេខប្រមាណមិញកូនលេខ247ចំណែកពណ៌សំណាងគឺពណ៌បៃតងអញ្ចឹងអ្នកកើតឆ្នាំមមែ comment លេខ247ហើយពណ៌សំណាងគឺពណ៌បៃតងណាបងប្អូនណាបាទអ្នកកើតឆ្នាំមមែបងប្អូនកូនក្មួយអ្នកដែលកើតឆ្នាំមមែក្តីអ្នកដែលកើតឆ្នាំក្រៅពីមមែក្តីប្រសិនបើលោកអ្នកមានបញ្ហាមិនសូវសบายចិត្តមិនសូវរីករាយមិនសូវល្អលុយមិនសូវមាន គេจะពាក់លុយអត់សងរាសីមិនឡើងរាសីចេះតែធ្លាក់ធ្វើអីចេះតែខុសធ្វើអីចេះតែខាតគិតអីចេះតែខុសគិតអីចេះតែខាតបងប្អូនអាចជាវនៅខ្សែដៃនេះយកទៅពាក់បានខ្សែដៃនេះគឺខ្ញុំបានសម្រិតសម្រាងយ៉ាងត្រឹមត្រូវគេហៅថាខ្សែដៃឈុត VIP ធ្វើពីត្បូងធម្មជាតិសុទ្ធ100%បងប្អូនរាសីធ្លាក់រាសីមិនល្អនៅចិត្តគេគេលក់ដាច់យើងលក់មិនដាច់គេមានលុយយើងមិនមានលុយយើងធ្វើអីមិនសូវកាក់កបមិនសូវរីកចម្រើនបងប្អូនជាវនៅខ្សែដៃឈុត VIP នេះយកទៅពាក់ដោយសារខ្សែដៃនេះត្បូងធម្មជាតិណាបងប្អូនយកទៅពាក់ជួយតម្លើងរាសីជួយឲ្យបងប្អូនហេងជួយឲ្យបងប្អូនកាក់កបវាត្បូងធម្មជាតិណាបងប្អូនណាមិនមែនពាក់2ថ្ងៃហើពណ៌ណាប្រាប់ឲ្យហើយណាអញ្ចឹងបងប្អូនអាចយកទៅពាក់បានក្រោយទៅពីពាក់ឲ្យហេងក្រោយទៅពីពាក់ឲ្យកាក់កបហើយចឹងបងប្អូនពាក់បានណានេះគេហៅខ្សែកយុគ9ខ្សែកយុគ9ហ្នឹងជួយជំរុញរាសីរបស់យើងឲ្យហេងឲ្យកាក់កប20ឆ្នាំនៅក្នុងយុគ9ជួយការពារយើងឲ្យយើងឈរជើងឲ្យនឹងនៅក្នុងយុគ9នេះចំណែកអាខ្សែកនេះគេហៅខ្សែក5ធាតុ ខ្សែដៃ5ធាតុសុំទោសបាទសម្រាប់បងប្អូនយកទៅពាក់ដើម្បីការពារខ្លួនពីអំពើអំព័ន្ធផ្លូវក្នុងផ្លូវងឹតកាត់ឆុងលើករាសីចឹងបងប្អូនពាក់ខ្សែកទាំងពីរខ្សែនេះរាសីឡើងឲ្យស្រូបលុយហើយក៏ដោះបំណុលតែរាសីឡើងរកស៊ីបានតែរកស៊ីបានលុយចូលហើយតែលុយចូលឲ្យដោះបំណុលបានហើយចឹងបងប្អូនអាចជាវបានឈុត VIP មានអត្ថប្រយោជន៍ល្អពាក់ឲ្យហេងកាក់កបអរគុណខ្សែដៃនេះដែលជួយឲ្យបងប្អូនកូនក្មួយដែលបានយកទៅពាក់ឲ្យកាក់កបតាមពិតដល់ខ្សែដៃនេះខ្ញុំចេញតាំងខែ1ប៉ុន្តែខ្ញុំអត់បង្ហាញជូនបងប្អូនហេតុអីបានខ្ញុំអត់បង្ហាញជូនបងប្អូនដោយសារតែវាមានតិចខ្ញុំប្រឹងធ្វើដោយផ្ទាល់ដៃអញ្ចឹងកាលណាវាមានតិចបងប្អូនប្រើអត់គ្រប់អញ្ចឹងបងប្អូនចេះតែប្រើទៅកាក់កបផ្ដាប់ប្រាប់កូនប្រាប់ចៅតគ្នាខ្ញុំក៏ជាវខ្សែដៃនេះឲ្យបងប្អូនរៀបឲ្យបងប្អូនត្បូងធម្មជាតិណាបងប្អូនណាមិនមែនត្បូងជ័រទេណាប្រាប់ឲ្យណាបាទនេះ